ការបោះឆ្នោតផ្សេងៗមួយទៀតហើយ5ឆ្នាំកន្លងមកហើយឆ្នាំ2017បោះឆ្នោតផ្សេងៗមានបកមួយដែលអាចមានដែលមានប្រសិទ្ធដែលមានឥទ្ធិពលដែលអាចប្រជែងជាមួយនឹងបកប្រជាជនបានគឺគេរំលាយចោលបកប្រជាជាតិចុងឆ្នាំ2017 5ឆ្នាំកន្លងមកទៀតឥឡូវឆ្នាំ2023កាលពីខែសីហាថ្ងៃទី23មិនកាលសីហាសន្ទុកខែកក្កដាថ្ងៃទី23ឆ្នាំ2023កន្លងមកនេះបោះឆ្នោតផ្សេងៗមួយទៀតតែអាក្រក់បំផុតអាក្រក់ជាងមុនទៀតប៉ុន្តែដោយសារតែចង់ទេតំណែងមិនទេអំណាចទេណាទេតំណែងដោយសារតែចង់ទេតំណែងទៅឲ្យកូនខ្លាំងខ្លាយកូនខ្លាំងណាគេគឺគុំម្លាយទៅតាមពិតជាលេខដុកណែទេមិនធម្មតាទេនឹងបងប្អូនគាត់មកឃើញគាត់មកមើលទ្រង់ទេមើលមុខមាត់មើលសភាពមើលចរិតទៅប្រៀបធៀបទៅនឹងលេខធម៌តើដូចគ្នាទេទី1ទី2បើសិនមិនចង់ឲ្យគេចោទថាជាកូនលេខធម៌ទេទៅតែ DNA ទៅហើយបើចង់និយាយថាអានឹងជាជីវិតឯកជនយើងមិនអាចនិយាយបានមិនមែនទេបើសិនជាយើងមិនមែនកាន់កិច្ចការរដ្ឋអាហ្នឹងគឺគេអាហ្នឹងឯកជនមែនតែបើយើងនៅពេលដែលយើងកាន់កិច្ចការរដ្ឋហើយអាហ្នឹងជីវិតហ្នឹងគឺថាជីវិតសាធារណៈហើយអញ្ចឹងជាជនខ្មែរត្រូវការដឹងការពិតបើសិនជាយើងមិនហ៊ានបញ្ចេញការពិតទេអាហ្នឹងគេចោទត្រូវហើយកុំឲ្យខឹងគេថាមាសបើសិនជាមាសសុទ្ធមិនខ្លាចភ្លើងទេហ្នឹងដូចគ្នាហ្នឹងបាទដូចគ្នាហ្នឹងមិនហ៊ានពីព្រោះអីខ្លាចគេដឹងការពិតហ៊ុនសែនបាននិយាយខ្លួនឯងថាទោះបីជាហ៊ុនម៉ាណែតមិនមែនកូនខ្លួនឯងក៏ត្រូវតែជួយហ៊ុនម៉ាណែតឲ្យឡើងជានាយករដ្ឋមន្ត្រីដែរបងប្អូនគិតមើលថាតើវាមានគ្រោះថ្នាក់យ៉ាងណាមានហានិភ័យពុះយ៉ាងណាបើសិនជាកូនជួនមកឡើងណាបន្លំខ្លួនឲ្យមកឡើងជានាយករដ្ឋមន្ត្រីខ្មែរកាន់កាប់ខ្មែរណាសប្ថ្ងៃខ្ញុំសូមឲ្យសប្ថ្ងៃយំសែនជាអាយ៉ងយួនហ្នឹងចង់យួនធ្វើយ៉ាងម៉េចដាក់ក៏បានយួនបញ្ជាមិនក៏បានហើយណាហើយចង់ឲ្យយួនមិនស្របច្បាប់យួនចូលមកខុសច្បាប់ឲ្យឡើងជាឲ្យបានព្រោះនៅជាអចិន្ត្រៃយ៍ឲ្យមានសិទ្ធិបោះឆ្នោតប៉ុណ្ណឹងចង់តម្រាំតកូនយួនឡើងជានាយករដ្ឋមន្ត្រីកូនយួនសឹកទៀតបងប្អូនគិតមើលតើខ្មែរយើងនឹងទៅជាយ៉ាងណាវេទនាយ៉ាងណាណាតែនៅក្នុងប្រទេសខ្លួនឯងនៅក្នុងផ្ទះខ្លួនឯងដែលគេមកបញ្ជាឲ្យគេទុកយើងដូចជាខ្ញុំបំរើតើយើងគួរតែនៅស្ងៀមទៀតទេតែយើងមានសិទ្ធិតវ៉ាហើយយើងមានសិទ្ធិសញ្ញាក្រុងប៉ារីសក្រុងប៉ារីសដែលជាយន្តការពារយើងហើយនៅតែយើងខ្លាចទៀតធម្មតាខ្ញុំបានភៀសខ្លួនមកសាររដ្ឋតាំងពីឆ្នាំ2017តាំងឆ្នាំ79ចេញមកខ្ញុំមិនដែលគិតសោះថាអាចត្រឡប់ទៅស្រុកខ្មែរវិញខ្ញុំគិតថាស្រុកខ្មែរយើងចប់ហើយអត់មានអីទៀតទេពីព្រោះអីបន្ទាប់ពីរបបបល្ល័ង្កពូជសាសន៍មកកុម្មុយនីសបន្ទាប់ពីកុម្មុយនីសនឹងមកកុម្មុយនីសមួយទៀតចូលទៅឈ្លានពានទៅទៀតយើងមិនជឿនៅរបបកុម្មុយនីសវៀតណាមឲ្យយូរនឹងទៀតទេកុម្មុយនីសបន្ទាប់ពីកុម្មុយនីសមួយហើយចូលកុម្មុយនីសមួយចូលមកទៀតយើងមើលឃើញថាហានិភ័យខ្ពស់យើងមិនអាចរស់នៅក្រោមរបបកុម្មុយនីសមួយទៀតទេអញ្ចឹងយើងបានរត់ចេញមកក្នុងនាមជាជនពីខ្លួនទេហើយជាជនពីខ្លួនដល់ស្រាប់ហើយយើងក៏មិនមែនថារត់មកដើម្បីតវ៉ាឬធ្វើនយោបាយទេក៏សុំ
សុំមកសុកនៅសុំសហរដ្ឋនៅដើម្បីតសុំមកសុកទៅប៉ុណ្្នឹងណាព្រោះនៅមកសុកមិនចង់ឃើញរបបផ្លាយទូសាសទៀតតែហេតុអ្វីបានតែយើងមកដល់ស្រុកនេះហើយនៅតែយើងមិនបានសុខទៀតហេតុអ្វីបានជារបបនោះតាមយើងមកដល់ទ្វារមុខផ្ទះយើងទៅខ្លះតែយើងអាចសង្ងំស្ងៀមនៅបានទេបើយើងសង្ងំស្ងៀមយើងនៅបើយើងសង្ងំស្ងៀមដូចជាអ្នកនៅស្រុកខ្មែរដែរបើសិនជាយើងនៅស្ងៀមមិនធ្វើអីសោះដូចនៃបណ្ឌិតកែមលីមានប្រសាសន៍នោះថាបើយើងនៅស្ងៀមមិនធ្វើអីសោះក៏គង់តែគូស្នាក់មកដល់យើងក៏រំមុននឹងក្រៅមែនដល់ទីហោថាឥឡូវទីហោដូចអ្នកនៅទីក្រុងភ្នំពេញមួយចំនួនគេថាអ្នកមួយចំនួនអ្នករស់ស៊ីចុះមិនថាមិនខ្វល់រឿងនយោបាយទាំងអស់គេធ្វើអីធ្វើទៅដឹងតែរស់ស៊ីចឹងប្រាប់តែគេចង់លុបបឹងលុបបួរគេចង់ដាក់លូត្រូវមិនត្រូវយ៉ាងម៉េចក៏ដោយក៏មិនខ្វល់ថាយកមកសុកខ្លួនឯងអាណាធ្វើមិនអាណាចាប់អាណាដាក់គុកអាណាសម្រាប់អាណាអញ្ចឹងណាបើអានោះមកធ្វើអីសោះប៉ុន្តែយើងឃើញថ្មីគាត់ទៅភ្លៀងមកមួយម៉េលេខក៏លីអានោះផ្ទះអានោះលេខអាផ្ទះតែអ្នកដែលអត់គិតហ្នឹងអ្នកដែលអត់និយាយអត់អ្នកធ្វើអីសោះហ្នឹងណាអាហ្នឹងហើយគេចង់និយាយថាមិនធ្វើអីសោះក៏ធ្វើស្នាក់ម្ដងដែរហើយដល់ពេលហើយយើងទៅសួរទៅតវ៉ាណាទៅរកណាជួយរកយុទ្ធធម៌ណាអត់មានពួកយើងអត់ធ្វើអីសោះហ្នឹងតែវាគ្រោះថ្នាក់មកដល់យើងដែរតែបើយើងឃើញគេធ្វើខុសឃើញរដ្ឋាភិបាលធ្វើខុសឃើញលុបបឹងឃើញលុបផ្លូវឃើញលុបទន្លេលុបពោលុបស្ទឹងលុបសមុទ្រយើងនាំគ្នាក្រោកឈួរទាំងអស់គ្នាតវ៉ាទៅរដ្ឋាភិបាលក៏វាហ៊ានធ្វើដែរភាគតែភាគច្រើនឡើងមកវាមិនហ៊ានធ្វើទេតែមកពីយើងមួយចំនួននេះយើងម៉ែយើងមួយចំនួនមិនចំនួនធំអត់ហ៊ានធ្វើអត់ហ៊ាននិយាយអត់ហ៊ានថាទៅដល់តែពេលងើបតែមួយចំនួនតូចគេធ្វើបាបគេធ្វើតែចិត្តគេចង់ចាប់ដាក់គុកគេចោទថាយើងងងថាយើងនឹងបកអសន្តិសុខជាតិអីចឹងទៅសប្តាហ៍នេះគេចង់ចាប់យើងចង់ធ្វើបាបយើងគេអត់មានប្រើពាក្យអីក្រៅពីថាយើងនឹងបង្កអសន្តិសុខសង្គមធ្វើឲ្យមានពុកពោសង្គមទៅគេចាប់យើងភ័យទៅយើងមិនតវ៉ាអីទៅតវ៉ាអីកុំស្ញាក់គេដូចជាចំនួនស្មៅហមគេចង់ចាប់យើងយកទៅសម្លាប់គេចោទយើងថាស្មាំងនៅមួយម៉ាត់ទៅយើងប្រកែកមិនក៏ស្ញាក់គេដែរដូចជាគ្នានេះអាចចំនួនហ្នឹងឥឡូវប្រក់ជាងមកយ៉ាងហើយនេះចំនួនខ្មែរក្រហមគេសម្លាប់គេកាប់សម្លាប់មែនប៉ុន្តែខ្ញុំមិនទាន់បានឃើញផ្ទាល់ថាដូចសប្តាហ៍នេះគេថាគេមកអូសផ្ទះឲ្យគេមកយកដីធ្លីឃើញឲ្យជុំទៅហោម្នាក់នៅមិនបានឃើញអញ្ចឹងឡើយទេសម្រាប់ភាគច្រើនគឺសម្រាប់កបាំងមុខតែសប្តាហ៍នេះគេថាធ្វើនៅមុខសម្រាប់នៅមុខសម្រាប់នៅមុខសម្រាប់ទៅកណ្ដាលថ្ងៃត្រង់ណាចង់អូសផ្ទះចង់ចាប់ណាចាប់ចងចាប់ណាដាក់គុកទៅដល់ធ្វើនៅមុខសាហាវដោយសារតែអ្នកដឹកនាំហ្នឹងគឺសាហាវវាមកពីខ្មែរក្រហមដូចនេះហ្នឹងហើយយើងឃើញសាហាវគ្រប់ទៅនេះបងប្អូនណែខ្ញុំចង់និយាយថាការបោះឆ្នោតបាទយើងឃើញថាការបោះឆ្នោតតាំងពីចំនួនយួនចូលឆ្នាំ79មកឃើញមានបោះឆ្នោតសេរីយុត្តិធម៌ត្រឹមត្រូវគឺមានតែម្ដងនេះឆ្នាំ93ដែលមានអូនតាក់អង្គការសហជីវជាតិចូលជួយពិនិត្យដែលអត់ដែលមិនអាចលូកស្លប់ផលិតស្លឹកស្នោតបាននោះមានតែម្ដងដែលតែម្ដងហ្នឹងដែលជាជនខ្មែរយកបានឆ្នេះតែជាអកុសលបានឆ្នេះហើយមេចាហ៊ុនសែនហ្នឹងលំប៉ាអត់សុខចិត្តដល់តែអត់សុខចិត្តហ្នឹងរួមបង្កើតអភិគមរបស់អភិគម
đấy có lại sự nụ nó cứ ca cầm lọt luôn ôi lần thì dụ làm thầy chụp pi thầm đa cháu nó bây giờ luôn ai ban lần thì pi ai mình dọc kết nằm nghiêm thế cả tục mình nấu cả tục dọc kết nằm nghiêm trong ban tí mùi chẳng rồi là bạch rồi lên sầm lạp mai sai hai chiết dụ làm thầy tí mùi đâu thứ mấy lùm lùm đó lùm dụ làm thầy tí mùi ở luôn ai ban lần tí mùi nâng tăng về đông mau hôm sang lan can làm lại rồi hốt mà nó được pra là bạch thao tiếp bọt nào cày cày lui mình lom plon cột bạch dạng và trong cày này ở trọ một phần trong ta luôn anh chua chỉ muốn vô ra tây bọt nào đó là về là luôn anh có lom rồi ly cái chào nói chuyện ai hai ban hai đó mình men căn luôn anh thế bỏ tê đầm này chúng ta ao cồn cao cao cồn cày cày rồi điện với không mình ta mà không mà chuan không pi chuan bay chuan buôn chuan nó không phải cái bọt thì mình cái bọt nó mình thầm là cái bọt mình thầm là cái bọt bạ với trắng nó ông cao thậm chí này cái bọt bạ nó biết bạ luôn ai nữa này để can bạ luôn ai cho mũi nên bạ cho mũi nên nó cái bọt bạ luôn ai luôn rồi vô lại thà ô xong oi này này ai cho đom thêm tiếp mình bên này nó lẹ bằng bên này không thì mình dây tha luôn ai nó lẹ bằng chim cha những cái mình lẹ bằng cha những cái mình tôi sẽ bám vô trong óc ở đó bám trên môn là thông như môn tiên lâu là thông trên slide rồi biết thế là dây móc mà là kia mình dùng mà là kia đó mình ai chết cực bám ấy chân bàn lớn tao không ai nhưng tôi giờ mày dước đơn thà là bò sập ngay cứ tôi ban cực xuống từ đời vui là chân thế mình sao vào làm mà của chân tây viên nó đặt thì phải rồi làm chân cái như tây vui mình còn làm đó của ấy vẫn đang chốt phải bên trong của đi bên trong lốp đây với pena của bạn vì lốp bị cào phong hay vì lốp đang không phong cướp bạc ra hay mua là hai đứa lốp bán không san gì đó mình là trong ban tức trong ban bóng tê thực đây còn đang thứ mách bởi dừng nào cầu của cuộc kỳ nè hôm san ban gì ta luôn anh chỉ giòn luôn chẳng là bởi chấp đang luôn ai giòn luôn nó sân dương bởi sân chỉ dương chỉ một luôn o trong kịch vì ở giòn luôn nhưng đăng ta tầng phơ mách cả việc cả bỏ nào ta chẳng bỏ nào dương bỏ dương bạch thời chỉ chán thế dương bạch thua ra nặng đấy còn là ao cái chua mua ao cái bò tâm từ đây dương cái thua đâu nè để xin ao cái đó ao cái thua đâu của dương người nó sao mà giòn luôn hay dương người miền ban người một cục đó này miền lưới độc biên liên go nè lưới bộ lưới đó miền miền tầm luôn ấy miền đó mà pu con trai nó miền là chỉ mà hai thấy ấy người là mông trai là mông cục đó này bởi thằng kịch không ai thần tích bởi miền chất hai trên thần tích thực hiện lẹ bong ở tầm này lẹ bong tầm này ôi đẹp xây can nó có mọi cồn dùn cồn phải cài nó một can thiết nó ai thua ban đó ai thua ban đó bọn đang được luôn anh gì xa là phiên được luôn anh gì giòn dùn ấy tại nhưng trong vừa giòn cái nhưng lâu đấy mất mà chỉ vứt tỏ cồn tỏ trao thiết đấy thì dương ăn bên mà hai đầu bếp ban ăn bên PLR bầm răng trong rơ bầm răng trong thôi chỉ một trang thật tệ đời chuyện đây đời mình miên nấu cào một cọp đấy tại mình trong chắc ấy nó trong còn nấu cào một cọp cái hấu này nấu cào một cọp vuông còn nấu thế ôi đặc can đặc ban nấu lươn mai chứ nó mất cái hao ta nè xa chết nó hai bọt chết hay đó từ hai bọt chết khăn cái gì cả phật sao đó lớn
ខ្ញុំបានបង្ហាញមកខ្ញុំចង់ចាក់បង្ហាញ the promotion of democracy and the security of human rights in Southeast Asia. And in the past year, the crackdown on human rights has escalated. In addition to eliminating the major opposition party, major independent newspapers have been forced to close in order to silence critical reporting. So now that the CPP has Okay សូមបងប្អូនពុកម៉ែបងប្អូនរួមចាំតទស្សនាដូចតទៅនេះនៅបោះឆ្នោតខ្លាំងៗកាលឆ្នាំ2017 Cambodia just had a major election, but there wasn't much suspense involved. The outcome, as expected, was declared a win for authoritarian Prime Minister Hun Sen, who has been in power for over 33 years. This was the 6th general election since the UN sponsored the country's free and fair vote in 1993. But some analysts say that the more elections that have been held, the more authoritarian the country has become. Journalists and human rights groups say Cambodia is sliding into a full-fledged dictatorship. And we spoke to an expert on authoritarian regimes and democratization in Southeast Asia, who says the country is already there. Hi guys, I'm Versha. This is Now This World, and on this episode, we're exploring the question, how did Cambodia get here? Before we look at the latest elections, we need to understand who Hun Sen is. The world's longest currently serving prime minister first came to power in 1985, but was a political figure in the country years before that. A series of twists and turns in the Cambodian power structure eventually landed him in the right place at the right time. In the early 70s, a young Hun Sen joined the forces of the communist insurgency movement, the Khmer Rouge, and quickly moved up the ranks to commander, leading hundreds and thousands of men in military offenses against the pro-US Khmer Republic in the years leading up to the Khmer Rouge's takeover of the capital city, Phnom Penh. Cambodia then spent 4 years in the mid-70s, embroiled in the Khmer Rouge regime, whose brutal crackdowns resulted in the deaths of an estimated 2 million people, including hundreds of thousands of mostly Muslim Cham people. This is considered to be one of the worst mass killings of the 20th century. Hun Sen has denied taking part in the human rights abuses committed by the Khmer Rouge. He defected to Vietnam in 1977, allegedly out of fear of retribution from the government for not taking part in the mass killings. Vietnam invaded Cambodia 2 years later, overthrew the Khmer Rouge regime, and instituted a new government, the People's Republic of Kampuchea, or PRK. Hun Sen's connection and perceived loyalty to Vietnam led to his appointment as foreign minister in the PRK, and then, by age 32, prime minister. But under the police state of the communist PRK, human rights abuses continued. Security forces suppressed opposition groups and tortured and interrogated detainees. Lee Morgenbesser, whose research examines flawed elections and dictators in Southeast Asia, broke it down for us. So you had 4 warring factions, you had outbreak of disease, poverty, starvation, sort of a lot of very terrible conditions. Eventually, the international community stepped in to oversee a peace agreement with the goal of setting Cambodia on a path to democracy. This led to the 1993 so-called free and fair elections. Those elections didn't turn out so well for Hun Sen. His party, the Cambodian People's Party, or CPP, didn't win the majority of seats, but he refused to accept the result and forced a negotiation with the Phun Sen Pek Party to become second prime minister. In 1997, he orchestrated a coup to consolidate power and has single-handedly ruled as PM ever since. His official title in Khmer translates to Princely Exalted Supreme Great Commander of Gloriously Victorious Troops. And starting in 2016, all media were ordered to use this full title. As it stands, Transparency International ranks Cambodia the 3rd most corrupt country in Asia. But how could a country with constitution-mandated general elections every 5 years be so corrupt? It has a lot to do with who's running in them. Though no fewer than 20 registered parties competed in the recent election,
It wasn't really a competition. Hun Sen has denied this, but these parties are known locally as firefly parties for a reason. They pop up briefly during election season, then fade away again. Many of these parties have been accused of ties to the government, or even being completely fabricated, besides which they have no time to develop infrastructure to mobilize supporters. You've got a party that's been in power since 1979, competing against 20 minor parties that have no significance, no influence on the political dynamics of the country. Most of them don't even have a national presence. They promote the idea of competition without the substance of it. He says the government is still using elections to uphold the facade of democracy, to help Cambodia make a case for foreign aid, foreign direct investment, and membership in international organizations. But Hun Sen's party essentially eliminated the only real opposition in November 2017 and imprisoned or exiled its leaders. Many speculate that the party's surprising success in the 2013 election was the driving force behind this. But even if these firefly parties were well established with adequate resources, the actual process of voting still looks like this. Widespread irregularities with the elections, such as vote buy and voter intimidation, literally handing out cash, literally teaching people how to tick the box for the Cambodian People's Party. Even if opposition groups exist, it's difficult for them to speak out without fear of retribution. A recently enacted lèse-majesté law forbids people from insulting the monarchy or risk facing a fine and years of prison time. And pressure from international bodies isn't as strong as it has been historically. Though the White House has recently reduced its financial assistance to Cambodia over concerns about, quote, setbacks to democracy, the current stakes aren't too high for the country. You have China backing Cambodia and the government and its approach to elections, and you have Donald Trump in the White House, who, quite frankly, does not seem to care about the promotion of democracy and the security of human rights in Southeast Asia. And in the past year, the crackdown on human rights has escalated. In addition to eliminating the major opposition party, major independent newspapers have been forced to close in order to silence critical reporting. So now that the CPP has taken another victory, what's next for Hun Sen and the country? Hun Sen has committed to staying prime minister for at least another decade, and he's also been grooming his sons to take over when the time comes. But as the younger, more educated generation grows increasingly disillusioned with Hun Sen's authoritarian rule, could a mass protest reasonably overthrow the government? So what do you think? Would a mass protest be big enough to bring down the world's longest currently serving prime minister? Or will Hun Sen cling to power at all costs? Let us know in the comments. Thanks for watching Now This World, and don't forget to hit that like and subscribe button. បាទស្រួលទស្សនិកជនប្រិយមិត្តទីមេត្រីបាទទៅមកបានឃើញហើយថាការបោះឆ្នោតលើកទីអាណត្តិទី6នៅចុងឆ្នាំ2002តើហ៊ុនសែនបានប្រើល្បិចមួយខ្លះថាបានប្រើល្បិចរំលាយដល់សង្គមជាតិដោយសារដឹងថាបើសិនទឹកសង្គមជាតិគឺមិនអាចយកឈ្នះមិនអាចយកឈ្នះសង្គមជាតិបានទេខ្ញុំគួរដឹងថារបបខ្លួនឯងនឹងមានអង្គពុករលួយហើយប្រជាជនភាគច្រើនមិនពេញចិត្តមិនអាចគ្រប់គ្រងរបស់រដ្ឋបាលទេមិនហើយប្រើបែប small group គឺហ៊ុនសែនមានន័យឈ្មោះហ៊ុនសែនមានន័យថាមានន័យបោកណាមានន័យថាសម្លុតហើយបោកអញ្ចឹងគឺថាអត់មានអីក្រៅពីនឹងរបបហ៊ុនសែនអញ្ចឹងបានយើងថារំលាយណាបើថាដឹងថាខ្លួនឯងមិនអាចឈ្នះគេបានណាប្រើវិធីទៅ small group រំលាយគេអញ្ចឹងណាគឺមកទីអញ្ចឹងថារបបហ៊ុនសែននេះគឺដែលបានកាន់អំណាចសប្តាហ៍នេះគឺថាបានមកពីការលួចនិងប្លន់បោកសម្លុតសម្លាប់គឺបានមកពីអញ្ចឹងគឺថាមិនមែនបានមកដោយយុទ្ធធម៌បាទហើយសង្គ្រោះបានបោកមកបងយើងមកទៀតបាទដូច្នេះបងប្អូនបានឃើញស្រាប់ហើយថាដែលខ្ញុំបានចាក់ជូនកាលពីអាណត្តិទី6ការបោះឆ្នោតខ្លាំងៗដោយអាណត្តិនេះដែរគឺចុងឆ្នាំ2012គឺហ៊ុនសែនដឹងថាបោះឆ្នោតតាមត្រង់ដោយសេរីយុត្តិធម៌គឺមិនអាចយកឈ្នះនៅ
គូប្រជែងដល់ពិតប្រាកដគឺសង្គមជាតិដូច្នេះហើយបានរកវិធីរំលាយគេដោយដោយអាក្រក់ជាទីបំផុតបាទហើយចឹងការបោះឆ្នោតថ្មីទៀត5ឆ្នាំកន្លងមកណាការបោះឆ្នោតផ្សេងៗ5ឆ្នាំកន្លងមកដល់ចុងឆ្នាំដល់ឆ្នាំនេះគឺខែកក្កដាឆ្នាំ2023កក្កដាកន្លងមកនេះគឺថាคล้ายទៀតគឺคล้ายចឹងរហូតគឺរបបហ៊ុនសែនណាអាខ្លួនឯងជាខ្លួនคล้ายផ្នែកคล้ายកំណត់คล้ายមិនមែនជាមនុស្សបម្រើប្រជាជនខ្មែរនេះគឺតែជាមនុស្សបម្រើយួនវាថាសិតតែคล้ายទាំងអស់បត់ជាតិគ្រប់បែបយ៉ាងចឹងហើយចឹងបានថាធម្មតាមនុស្សដែលคล้ายធ្វើអីក៏คล้ายដែរការបោះឆ្នោតក៏คล้ายដែរបាទហើយអ្នកដែលឲ្យដែលថាអូជ័យយោអានេះគឺថាអ្នកហ្នឹងមកពីគឺថាមានពីប្រភេទទី1គឺថាអ្នកដែលគ្រប់គ្រងដោយសារតែផលប្រយោជន៍យុទ្ធការខ្លួនឯងដោយសារមុខតំណែងដោយសារតែការមានបានផ្ទាល់ខ្លួននឹងអាអ្នកដែលឲ្យជ័យយោណានឹងហើយពីទៀតអ្នកដែលគ្រប់គ្រងឲ្យហ្នឹងគឺថាអ្នកហ្នឹងអត់ដឹងអីបានសិក្សាពីប្រវត្តិសាស្ត្រថាតើហ៊ុនសែននឹងជានរណាមកពីណាដើម្បីនរណាតើនៅពីក្រោយហ៊ុនសែននឹងមាននរណាអត់មានបានគិតអត់មានបានយកមកពិចារណាអីទាំងអស់តែដឹងថាគេទៅវិញអានោះមនុស្សប្រភេទទី2មនុស្សប្រភេទទី3ដែលឲ្យដោយសារតែការគម្រាមកំហែងដោយសារតែមានអនុភ័យខ្ពស់ដល់គ្រួសារក្រុមគ្រួសារគេចាប់ដាក់គុកអញ្ចឹងគេថានិយាយធ្វើម៉េចស្របទៅណាដើម្បីរួចខ្លួនហ្នឹងក្នុងប្រភេទទី3បាទអាហ្នឹងអញ្ចឹងឯងគឺថាសប្តាហ៍នេះគឺមាន3ប្រភេទគឺមានតែថាឲ្យជំនួយរបស់ហ៊ុនសែននោះប៉ុន្តែភាពពិតនៅស្រុកខ្មែរនេះគឺថាប្រជាជនភាគច្រើនគេចាំមើលតែមានអ្នកស្នេហាណាម្នាក់តែលើកហុកទៅដល់ស្រុកខ្មែរតែគេអាចទុកចិត្តបានគេងើបគឺជាប្រទេសឧទាហរណ៍ដូចជាលោកសំស៊ីបើសិនគាត់អាចបើសិនគាត់រកផ្លូវទៅបានដូចជាបំបត្តិអានេះរបបប៉ាល់ផុសគឺបំបត្តិអានេះពណ៌អាកាសយានហ្នឹងបើសិនគាត់ទៅបានអត់សុខថៃហ្នឹងក៏អត់ចានគឺថាខ្មែរយើងនឹងលើកទុកបីទៅដល់ព្រោះគឺចាំគឺរងចាំទៅលើអ្នកស្នេហាជាប្រកាសទុកចិត្តដូច្នេះមិនមែនដែលហ៊ុនសែនការបរិយាកាសខ្លាំងៗរបស់ខ្លាំងៗនឹងឲ្យយើងគេថានៅស្ងៀមហើយយើងជិះយកជាមួយគេហើយទៅខ្មែរយើងគឺនិយាយចឹងថាខ្ញុំគិតថាខ្មែរយើង70% ទៅ80% ដែលមិនពេញចិត្តនឹងរបបហ៊ុនសែនរបស់នេះតែចង់រើបំរាស់តែវាអត់ទាន់មានឱកាសរើទៅហើយឲ្យថាគិតថាខ្លួនឯងនឹងរើទៅហើយវាមិនមានគ្រោះថ្នាក់ដល់ជីវិតហ្នឹងហើយចង់បានថាបងប្អូនកុំអស់សង្ឃឹមបងប្អូនត្រូវតស៊ូជាមួយអ្នកសាជាតិទាំងអស់គ្នាយើងគឺថាចង្កឹះមួយខាត់បាត់ចង្កឹះមកបាត់កាត់ជនអាចារ្យគឺខ្លាំងណាស់ខ្លាចយើងរួមគ្នាយ៉ាងហើយបានគេរួមពិធីបំបីយើងហូបយួនបាននិយាយឲ្យគឺថាដើម្បីយកប្រទេសខ្មែរបានទីមួយវាទៅបំបីខ្មែរយើងសិនហើយយួនបានធ្វើកន្លងមកចឹងហ្នឹងគឺថាគឺបំបីខ្មែរយើងធ្វើមកយើងបែកបាក់គ្នាមកយើងសាមគ្គីនេះกันវាហៅដូចជាអ្នកខ្មែរដែលមាននិន្នាការជឿទៅខាងបព្វជិជនហ្នឹងគឺធ្វើយ៉ាងម៉េចឲ្យយើងនឹងកុំឲ្យត្រូវគ្នាណាកុំឲ្យយើងអាចរួមគ្នាបានគឺថាទោះបីតែបព្វជិជនអ្នកដែលចូលបព្វជិជនខ្លះដឹងថាខ្លួនឯងខុសហើយចូលបព្វហ្នឹងចង់កែចង់តិចចង់ដូរដែរប៉ុន្តែគឺថារត់ដូរវាមិនកើតដូរទៅខ្លួនឯងអាហ្នឹងខ្ញុំក៏អាចយល់បានដែរពីពួកខ្មែរមួយចំនួនខ្មែរបែបហ្នឹងគឺថាបើសិនជាដូរមកឲ្យអាចរស់បានគេក៏ដូរដែរអ្នកដែលបានចូលក្នុងបព្វជិជននោះក៏គេចង់ដូរដែរណាមនុស្សមួយចំនួនណាគឺថារងចាំឱកាសពេលហ្នឹងគឺថាកុំអស់សង្ឃឹមបងប្អូនហើយបងប្អូនណាដែលបានជាជ្រុលខ្លួនក្នុងចូលក្នុងបព្វជិជនហើយបើដឹងថាខ្លួនខុសហើយគឺថា
ទៅតែរੂណាទៅតែរੂសុបាយចេញពីនឹងមកណាដើម្បីមករួមជាមួយខ្មែរស្នេហាជាតិដើម្បីប្រទេសជាតិយើងទាំងអស់គ្នាបើយើងនៅក្រោមបាក់នឹងតទីបាក់នេះបាក់របស់យើងគឺថាខ្មែរយើងអត់មានផ្លូវថាអត់មានផ្លូវថាយើងអាចមានសេរីភាពហើយយើងអាចឆ្លងមកប្រទេសជាតិខាងតទីវាព្រោះឲ្យយួនវាកាន់កាប់យើងវាមិនចង់ឲ្យយើងលើវាជួយមិនឲ្យសេដ្ឋកិច្ចយើងនោះចុះក្រោមវាជាលំដាប់ដូចយើងឃើញស្រាប់ហើយយើងឃើញស្រាប់ហើយដោយថាវាបញ្ជាឲ្យហ៊ុនសែនធ្វើស្អីចឹងទៅដល់ពេលនៃក្រុមហ៊ុនដល់ពេលគេបិទ EVA ទៅណាមកបង 20% ទេដល់ពេលបិទ 100% ទៅគេបិទរោងចក្រពីខ្មែរអត់ទៅចំណេញណាគឺចំណេញយួនរោងចក្រហ្នឹងគេរត់ទៅសុំយួនឃើញអញ្ចឹងយួនវាឈ្នះទៀតហើយវាចំណេញទៀតហ្នឹងហើយវាឈ្នះរហូតវាចំណេញរហូតដល់ងាប់ខ្មែរហ្នឹងហើយអញ្ចឹងដូច្នេះហើយដើម្បីផ្លាស់ប្ដូរយើងដើម្បីកុំឲ្យអានេះមនុស្សក្បត់ជាតិកាន់កាប់ប្រទេសយើងដើម្បីឲ្យដល់ផលប្រយោជន៍ឲ្យសត្រូវយើងត្រូវតែបដូរហើយបដូរតកូលហ៊ុនមួយទោះបីនរណាក៏ដោយឡើងក្រៅពីតកូលហ៊ុនយ៉ាងគេគិតថាយ៉ាងហោចក៏គ្រាន់បើជាតកូលហ៊ុនណាគឺថាធ្វើម៉េចកុំឲ្យទៅនៅក្រោមអំណាចយួនណារកុំយួននៅធ្វើម៉េចកុំឲ្យសុខចិត្តថាខ្មែរយើងគ្នាឯងផ្ដាច់ការក៏ផ្ដាច់ការទៅណាផ្ដាច់ការដូចជាហើយយើងមិនចង់អញ្ចឹងបើគេអត់ឲ្យយើងជាមនុស្សឲ្យមកថាផ្ដាច់ការយើងនិយាយអស់ទៅសូម្បីតែហ៊ុនតែថ្ងៃហ្នឹងផ្ដាច់ការក៏ផ្ដាច់ការអញ្ចឹងតែកុំឲ្យនៅក្រោមយួនតែឲ្យការពារប្រទេសខ្លួនឯងណាដូចជាដូចជា North Korea អញ្ចឹងដូចជាចិនអញ្ចឹងនៅគេកុម្មុយនីសហ្នឹងប៉ុន្តែគេនៅគេបង្កើតទីផ្សារសេរីប្រទេសគេជឿនលឿនណាប្រទេសជាជនគេក៏មានកិច្ចការធ្វើណាអាខ្លួនឯងនេះអាកុម្មុយនីសក៏មិនចង់កុម្មុយនីសសេរីក៏មិនចង់សេរីស្អីក៏មិនចង់អីសិតខ្លាំងៗទៅតែខ្លាំងហើយទីថាឥឡូវបើចវាយខ្លួនឯងមិនទីទីហត់ទេចវាយរបស់ហ៊ុនសែនគឺយួនហើយយួនវាមកអោបជើងអាមេរិកចុះខ្លួនបើចវាយខ្លួនឯងមកអោបជើងអាមេរិកហើយចុះខ្លួនឯងមិនក៏ទៅអោបជើងចិនទៅអោបជើងចិនកុម្មុយនីសទៅមិនក៏មិនអោបជើងអាកាំងដែរមកហើយបើយួនវាចង់ឲ្យខ្មែរយើងនឹងអាចរីកចម្រើនដែរវាមិនបើវាជាចវាយរបស់ហ៊ុនសែនហើយវាមិនក៏មិនប្រកបដោយហ៊ុនសែនឲ្យមកធ្វើតាមវាដែរធម្មតាចវាយធម្មតាយើងវាចម្លែកមែនទេធម្មតាបើអ្នកនឹងជាអាណាព្យាបាលហេតុអ្វីបានវានឹងខ្លួនឯងអាចធ្វើអញ្ចឹងបានណាខ្លួនឯងអាចមកអោបជើងអាកាំងបានត្រូវលើមកចាំដើម្បីសេដ្ឋកិច្ចដើម្បីខ្លួនឯងយល់បានដល់ទៅពេលអាអ្នកដែលត្រូវដើរតាមខ្លួនឯងហ្នឹងមិនឲ្យគេមកទៅជាឲ្យទៅអោបជើងកុម្មុយនីសទៅយួនវាប្រើល្បិចយួនចំណេញពីផ្លូវណាវាឲ្យហ៊ុនសែនហ្នឹងទៅជាមួយចិនទៅដើម្បីអ្វីដែលចំណេញតាមហ៊ុនសែនវាអាចចំណេញតាមហ៊ុនសែនតាមរយៈហ៊ុនសែនហ្នឹងពេលចិនវាជួយមកខ្មែរជួយមករបបហ៊ុនសែនវាបានចំណេញទៀតពីព្រោះអីហ៊ុនសែននៅក្រោមវានៅក្រោមណាត់វានៅក្រោមបញ្ជារបស់វាមកហើយហ៊ុនវាបើវាអត់ត្រូវជាមួយចិនតែវាឲ្យហ៊ុនសែនទៅត្រូវជាមួយចិនវាចង់ដឹងកិច្ចការផ្ទៃក្នុងរបស់ចិនដឹងតាមរយៈហ៊ុនសែនពេលនេះយួនចំណេញទៀតយួនចំណេញអាកន្លែងហ្នឹងហើយយួនដល់ពេលយួនមកត្រូវជាមួយអាមេរិកយួនចំណេញពីអាប្រទេសសេរីនេះភាសាទៀតដល់ទៅពេលនៃអាមេរិកដាក់ទណ្ឌកម្មមកលើខ្មែរដោយសារតែហ៊ុនសែនហ្នឹងទៅត្រូវរើជាមួយចិនកុម្មុយនីសអារោងចក្រហ្នឹងបិទពេលរោងចក្រហ្នឹងបិទចំណេញណាចំណេញយួនទៀតព្រោះវាបិទពីស្រុកខ្មែរទៅវាទៅស្រុកយួនវាទៅបង្កើតទៅស្រុកយួនអញ្ចឹងយួនចំណេញឡើង3ផ្លូវណាស្រកណាវាយួនចំណេញអញ្ចឹងគាត់ថាយួនវាខូចមែនប៉ុន្តែវាខូចក្នុងការវាធ្វើឲ្យប្រទេសវារីកចម្រើនតែចំពោះហ៊ុនសែនខូចតែជាមួយខ្មែរធ្វើបាបខ្មែរដល់ពេលជាមួយដល់ហើយសុំតែស្មោះត្រង់ជាមួយនៃជនបរទេសអាហ្នឹងគេហៅថាមនុស្សក្បត់ជាតិមែនទែនគឺមនុស្សចឹងហើយក្បត់ជាតិមានន័យថាមិនស្មោះត្រង់ជាមួយនឹងសាសខ្លួនឯងហើយនឹងប្រទេសខ្លួនឯងហ្នឹងហើយអានឹងចេះទៅត្រូវជាមួយប្រទេសដើម្បីកម្ចាត់ប្រទេសខ្លួនឯងធ្វើបាបប្រជាជនខ្លួនឯងហ្នឹងគេក្បត់ជាតិហ្នឹងបើក្បត់ជាតិមិនមែនដោយហ៊ុនសែនទៅចោទសមស៊ីថាក្បត់ជាតិ3ចំនួន
ក្បត់ជាតិណាគាត់ស្នេហា3ចំនួនទៅចោទគាត់ថាក្បត់ជាតិ3ចំនួនណាខ្លួនឯងនេះក្បត់ជាតិ3ចំនួនវាទៅជាថាខ្លួនឯងនឹងវាទៅជានាយករដ្ឋមន្ត្រីទៅជាថាខ្លួនឯងនឹងដែលកសាងប្រទេសអភិវឌ្ឍប្រទេសអាហ្នឹងវាធម្មតាតែអ្នកកាន់អំណាចវាចង់និយាយថាមិនក៏បានដែរប៉ុន្តែយើងមើលសកម្មភាពមើលការនិយាយហើយសកម្មភាពតើដែលនឹងធ្វើដោយការនិយាយឬសកម្មភាពក៏ផ្ទុយពីការនិយាយសកម្មភាពយើងមើលកន្លែងហ្នឹងយើងឃើញមិនបាច់ចាំឲ្យហ៊ុនសែនកុំឲ្យទៅជឿសម្ដីហ៊ុនសែនណាយើងតែមើលសកម្មភាពទៅដឹងថាបាត់ជាតិខ្ញុំមកថាឥឡូវបោះឆ្នោតណាត់ទី6ហ្នឹងរំលាយសង្គមជាតិដល់ណាត់ទី7នេះរំលាយបកកន្លែងភ្លើងទៀតណាព្រោះថាបកទាំងពីរហ្នឹងគឺជាបកដែលមានសក្តានុពលអាចបណ្ដាំប្រជែងយកឈ្នះបកវិជនបានបកផ្សេងទាំងបករណបដើម្បីគាត់បោកប្រាស់ផ្នែកអន្តរជាតិអន្តរជាតិបានលេះថាអូបោះឆ្នោតដែរអញ្ចឹងណាតាមពិតអ្នកណាគេដឹងដែរថាការបោះឆ្នោតនេះបោះឆ្នោតខ្ល้ายគឺរៀបចំដោយហ៊ុនសែនមានអភិជានៅក្រៅចង់បានប្រមាណស្រាច់តែខ្លួនឯងដាក់ហើយសំខាន់គឺថាបោះឆ្នោតបិទទ្វារទៀតទៅរដ្ឋបោះឆ្នោតបិទទ្វារទៀតតែអាបិទទ្វារហ្នឹងគឺមានន័យថាមកពីអ្នកនឹងចង់គេបន្លំឆ្នោតចង់ធ្វើឲ្យមិនបានចិត្តបានបិទទ្វារបើមិនអ្នកស្មោះត្រង់មែនបើចង់ធ្វើឲ្យគេឃើញក៏មានតម្លាភាពប្រកបមែនមិនបើទ្វារឲ្យគេឃើញបានអាហ្នឹងវាចឹងចៅហ្នឹងហៅចៅគឺធ្វើចឹងគឺថាចឹងមកថាហ៊ុនសែននៅកាន់អំណាចនេះគឺថាគឺជាចៅគឺថាទី1គឺទៅបានលើកបន្ទប់ដោយចៅណាដោយមេចៅគឺយួននោះគឺចៅមេចៅគឺជាមេរបស់ហ៊ុនសែនហើយបន្ទាប់មកទៀតហ្នឹងធម្មតាចៅវាមិនដែលយកច្បាប់ស្មោះត្រង់មកនិយាយជាមួយយើងទេចៅធ្វើម៉េចឲ្យឈ្នះនឹងធ្វើម៉េចឲ្យឈ្នះអញ្ចឹងបានគេបង្កើតឲ្យមានឈ្នះនយោបាយឈ្នះហ្នឹងគឺធ្វើចឹងហើយធ្វើមកឲ្យឈ្នះចង់សម្រាប់ណាចាប់ណាដាក់គុកអីយើងឃើញធ្វើទាំងអស់តែដើម្បីឈ្នះបិទទ្វារមិនក៏ដោយចង់បិទទ្វារចង់រំលាយណាចោលអាហ្នឹងហើយនយោបាយឈ្នះគេឈ្នះដោយថោកទាបអញ្ចឹងឯងអញ្ចឹងយើងអាចទទួលបានអញ្ចឹងឥឡូវបន្ទាប់ពីការបោះឆ្នោតហើយតើមានប្រតិកម្មអ្វីខ្លះមកលើរបបផ្ដាច់ការណារបបចៅរបស់ហ៊ុនសែនហ្នឹងយើងមើលទៅផ្នែកខាង Human Rights ខាង UN ខាងសហរដ្ឋអាមេរិកឬខាងអឺរ៉ុបតើគេចាត់វិធានការអីខ្លះមកលើរបបហ្នឹងដោយសារតែគេដឹងថាបោះឆ្នោតហ្នឹងខ្លីៗខ្ញុំចង់ចាក់ជូនដល់បងប្អូនខ្ញុំមើលឃើញចំណុចធម្មតាខ្ញុំ recommend ឲ្យបងប្អូនមើលវិទ្យុអេស៊ីសរ៉ៃមើលមកស្ដាប់វិទ្យុអេស៊ីសរ៉ៃគឺក្នុងចំណោមព័ត៌មានក្នុងពិភពលោកព័ត៌មានខ្មែរទាំងអស់ហ្នឹងបើយើងប្រៀបធៀបគឺមានតែក្នុងចំណោមព័ត៌មានទាំងអស់គឺមានតែវិទ្យុអេស៊ីសរ៉ៃទេដែលសេរីដែលនិយាយបានដោយសេរីគ្មានគំនាបពីណាទាំងអស់គឺថាពួកអីវិទ្យុអេស៊ីសរ៉ៃនេះគឺថាគ្រប់គ្រងដោយសហរដ្ឋអាមេរិកដោយរដ្ឋាភិបាលអាមេរិកហើយរដ្ឋាភិបាលអាមេរិកនេះគេចង់ឲ្យប្រជាជនទូទាំងពិភពលោកហ្នឹងបានដឹងការពិតណាដោយមិនខ្លាចមិនភ័យនៅឯងថាអ្នកណាមកធ្វើបាបឡើយអញ្ចឹងហើយបានថាព័ត៌មានអេស៊ីសរ៉ៃហ្នឹងគឺនិយាយឲ្យសិទ្ធិការពិតរបស់អត់មានបំផុសបំភ្លើសអ្នកណាទាំងអស់ដូច្នេះហើយបានថាខ្ញុំ recommend ខ្ញុំបងប្អូនយើងមើលនិងទស្សនាស្ដាប់អាស៊ីសេរីក្នុងមួយថ្ងៃឲ្យបានម្ដងឬក៏2ថ្ងៃឲ្យបានម្ដងបានតែស្ដាប់ឲ្យបានច្រើនព្រោះយើងចង់ដឹងអំពីគោលនយោបាយអ្វីដែលកើតឡើងការពិតនៅសហរដ្ឋក្តីនៅជាពិសេសនៅស្រុកខ្មែរយើងណាអាស៊ីសេរីនេះគឺនិយាយអំពីស្ថានភាពនយោបាយសង្គមនៅក្នុងនៅប្រទេសខ្មែរយើងហ្នឹងបងប្អូនចង់ដឹងការពិតគឺស្ដាប់អាស៊ីសេរីអត់ខុសទេប៉ុន្តែកន្លងមកកាលពីចុងថ្ងៃខ្ញុំបានស្ដាប់ Cambodia Daily អានេះយើងគាត់ស្បិចយកចំណុចល្អកន្លែងដែលគេនិយាយការពិតមួយដូច Cambodia Daily គឺសភានៃ Brad Adams គាត់ Human Rights Watch គាត់
បានធ្វើការឲ្យជួបជាមួយហ៊ុនសែនយូរខ្ញុំឃើញតាមដានគាត់តាំងពីឆ្នាំតាំងពីខូបហ៊ុនសែនធ្វើខូបធ្វើរដ្ឋបហាឆ្នាំ97ខ្ញុំគិតមកឥឡូវប្រហែលឆ្នាំតាំងពី97ឥឡូវរហូតដល់2023តាំងពីគាត់មិនទាន់ស្គាល់លោកគាត់ស្គាល់បាទដូច្នេះគាត់ដឹងការពិតច្រើនបាទគាត់និយាយចំមកគាត់មានខ្លាចហ៊ុនសែនទៅបីឆ្នាំ97ហ្នឹងដល់ខ្ញុំគាត់និយាយជួយចំណូលហ៊ុនសែនហ៊ុនសែនសាហាវគាត់នៅនិយាយនៅរឿងอะไรខូបការធ្វើរដ្ឋាណាឥឡូវនេះថ្មីនេះគាត់និយាយពីការបោះឆ្នោតកន្លងមកកាលពីខែកក្កដាថ្ងៃទី23ឆ្នាំ2023កន្លងមកនោះបងប្អូនស្ដាប់គាត់និយាយចំមកបាទគាត់និយាយចំមកគាត់ដូច្នេះអមេរិកាំងគាត់ឲ្យគាត់ធ្វើការតាក់ទងនឹងស្ថានភាពនយោបាយរបស់ខ្មែរនោះតើខ្មែរយើងទៅធ្វើមិនខ្លះទៀតបន្ទាប់ពីយើងដឹងថារបបហ៊ុនសែនហ្នឹងបោះឆ្នោតខ្លាំងហើយចង់លើកតំណែងលើកតំណែងទេតំណែងហ្នឹងទៅឲ្យកូនខុសច្បាប់អ្នកណាក៏ដឹងថាខុសច្បាប់អន្តរជាតិដឹងមិនកាន់ដឹងយូរ៉ុបក៏ដឹងទៅស្គាល់ទោសគ្រប់ទីកន្លែងមកតែរបបនេះនឹងខ្លាយទៅយ៉ាងណាហើយយើងនឹងការស្គាល់ទោសទៀតខាង UN ខាងយុរ៉ុបស្គាល់ទោសខាងអាមេរិកស្គាល់ទោសតែចំពោះខ្មែរយើងជាជនជាតិខ្មែរយើងនេះយើងខ្មែរយើងដែលយើងប្រឆាំងរបបហ្នឹងតែយើងមិនគ្រប់គ្រងរបបហ្នឹងតើយើងទៅធ្វើយ៉ាងម៉េចហ្នឹងពេលយើងស្ដាប់គាត់ហ្នឹងនៅខាង Cambodia Daily ពេលគាត់ហ្នឹងតើសួរថាតើខ្មែរយើងទៅធ្វើយ៉ាងម៉េចដើម្បីឲ្យឈ្នះដើម្បីឲ្យជំរុញឲ្យអង្គការសហប្រជាជាតិក្តីហត្ថលេខីទាំង18ប្រទេសហ្នឹងនឹងហើយនឹងខាង Human Rights Watch ហ្នឹងខាង UN ហ្នឹងខាង Europe ហ្នឹងអាមេរិកខាងហ្នឹងទាំងអស់នេះដើម្បីឲ្យគេយកចិត្តទុកដាក់កាន់តែខ្លាំងតើយើងខ្មែរជនជាតិខ្មែរយើងតើយើងត្រូវធ្វើសកម្មភាពខ្លះចឹងដើម្បីឲ្យបងប្អូនទាំងអស់បានយល់ព្រោះគាត់សួរឲ្យក៏បកប្រែភាសាខ្មែរឲ្យដែលខ្ញុំបានស្ដាប់កន្លងមកហ្នឹងដែលខ្ញុំបានស្ដាប់ហើយបានយល់ខ្ញុំបានស្ដាប់ខ្ញុំជម្រាបបងប្អូនទូទៅថាដែលយើងមិនមែនដេកចាំថាអូអាមេរិកនឹងជួយយើង UN នឹងជួយយើងអឺរ៉ុបនឹងជួយយើងមិនបាច់ធ្វើអីទាំងអស់យើងចាំតែមើលយើងចាំអានេះចាំតែមើលលទ្ធផលតែគេធ្វើអ្វីដាក់ហ៊ុនសែនខ្លះយើងមិនអាចគិតអញ្ចឹងហើយយើងនៅស្ងៀមទេណាយើងត្រូវមានសកម្មភាពចឹងដើម្បីឲ្យមានឥទ្ធិពលខ្លាំងណាមានប្រសិទ្ធភាពស្វ័យដងយើងប្រជាជនខ្មែរយើងគាត់recommend ថាប្រជាជនខ្មែរយើងត្រូវតែសរសេរសម្បត្តិណាយើងត្រូវសរសេរសម្បត្តិតាមអ៊ីមែលនៅគេប្រាប់របៀបយើងហើយគេមានអានេះ form ឲ្យយើងបំពេញថាយើងត្រូវសរសេរform សម្បត្តិហ្នឹងតែយើងសរសេរថាម៉េចខ្លះយើងត្រូវសរសេរយ៉ាងម៉េចខ្លះនឹងហើយតាមអ៊ីមែលឬតាមសម្បត្តិតាមអីតែឲ្យសរសេរទៅដល់ណាហ្នឹងហើយយើងមិនមែនចាស្រែកលើយុទ្ធធម៌ទៅនៅតាមផ្ទះហើយគាត់ស្រែកតាម Facebook និយាយថាហ្នឹងអាចយុទ្ធធម៌ណាហ៊ុនសែនវាធ្វើនឹងអាចយុទ្ធធម៌ណាវាឲ្យកូនយួនឡើងជានាយករដ្ឋមន្ត្រីកាន់ខ្មែរធ្វើបាបខ្មែរយើងនិយាយតែតាម Facebook យើងនិយាយតែតាមអនឡាញតែខ្លួនឯងវាអត់មានប្រសិទ្ធភាពអីទេវាអត់មានប្រសិទ្ធភាពទេដល់តែយើងបញ្ចេញសកម្មភាពសរសេរសម្បត្តិផ្ទាល់ហ្នឹងទៅអានេះ UN ឬក៏ទៅអានេះតាមស្ដាប់គាត់ទៅគាត់និយាយគាត់ប្រាប់ថាតើយើងទៅសរសេរទៅនៅណាទៅចំមនុស្សនឹងឲ្យចំមនុស្សដែលទទួលខុសត្រូវខាងហ្នឹងមកដើម្បីឲ្យដល់កាលណាគេឃើញយើងច្រើនយើងប្រឆាំងរបបនឹងច្រើនហ្នឹងធ្វើឲ្យគេមានទឹកចិត្តហើយគេជំរុញឲ្យគេធ្វើកិច្ចការហ្នឹងឲ្យមានប្រសិទ្ធភាពដើម្បីឲ្យដាក់ទណ្ឌកម្មឬក៏ធ្វើយ៉ាងម៉េចដល់របបហ៊ុនសែនហ្នឹងឲ្យផ្លាស់ប្ដូរមិនអាចឲ្យធ្វើចឹងបានបន្តទៀតបានអញ្ចឹងណាយើងចឹងថាបងប្អូនកុំឲ្យតែចេះតែស្រែកចេះតែខឹងចេះតែអីក្នុងចិត្តហើយយើងអត់មានធ្វើបច្ចេកកម្មភាពល្អជាគាត់បានមកខឹងបានមកគិតបានមកនិយាយតែខ្លួនឯងនិយាយអនឡាញនិយាយ Facebook ក្តីអាហ្នឹងដូចខ្ញុំនិយាយឥឡូវនេះខ្ញុំក៏បាននិយាយបញ្ចេញយោបល់តែថាឲ្យមានប្រសិទ្ធភាពទៅដល់អង្គការសហប្រជាជាតិទៅដល់ Human Rights Watch ទៅដល់អាមេរិកទៅដល់នៃគេនៃសប្តាហ៍អាមេរិកដើម្បីបញ្ចេញសកម្មភាពដើម្បីឲ្យជួយខ្មែរ
ដើម្បីអាណៃធ្វើឲ្យរបបហ៊ុនសែនហ្នឹងរលាយឬក៏យ៉ាងម៉េចក៏មានប្រសិទ្ធភាពវាអត់មានទេអត់មានដល់តែដូចខ្ញុំនិយាយស្ដាប់គាត់ដាក់ Brad Adam គាត់ឲ្យយោបល់ថាខ្មែរយើងក្នុងនាមជាខ្មែរស្នេហាជាតិដែលមិនចង់ឲ្យជាតិលិចលង់ដែលចង់ស្រង់ជាតិពីរបបផ្ដាច់ការរបបអាយ៉ងយួនហ្នឹងតែយើងទៅធ្វើយ៉ាងម៉េចអញ្ចឹងដើម្បីឲ្យបានយល់ច្បាស់ច្រើនទៅទៀតបងប្អូនស្ដាប់ខ្ញុំនឹងចាក់ជូនណាបានចាក់ជូន លោកនាងទស្សនិកជនជាទីមេត្រីនៅពេលនេះយើងសូមជូនកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មិនរបស់យើងមានលោក Brad Adams លោកជានាយកអង្គការមួយឈ្មោះថាអង្គការសិទ្ធិនាយកអង្គការសិទ្ធិបរិស្ថានអន្តរជាតិនិងកញ្ញាសិនទេវីនាយិកាអង្គការខេមរៈសង្គ្រោះឬសង្គ្រោះកម្ពុជា Founder of Safe Cambodia លោក Brad Adam លោកជា Director Climate Rights International ហៅកាត់ថា CRI បាទប្រធានបទនៅថ្ងៃនេះយើងនិយាយអំពីឥទ្ធិពលនៃសម្ពាធអន្តរជាតិមកលើប្រទេសកម្ពុជាក្រោយការបោះឆ្នោត Impact of International Pressure for Post-Election Cambodia ប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh I'd like to say good morning to Brad. How are you? Good. Nice to see you again. Long time. Nice to see you, Brad. All right. Welcome to our program. Tevi, good morning to you too. Tevi? Tevi, would you please unmute your... Yes. Good morning. Right. Good morning. Yeah, good morning. How are you doing? Good. Thank you so much for having us. Right. Yeah, I'd like to welcome both of you to our program this morning, 9:30 Eastern Time and 8:30 in Cambodia time. Before I ask question, I'd like to highlight the fact that the government claimed nearly 100% of eligible voters went to the polls to elect their new 5-year term members of the Constitutional Assembly. The CPP, a sure winner in the one-horse race, took almost all 125 seats. The royalist Hun Sen Pech somehow managed to win 5 seats. However, observers called the election unfree and unfair because of the absence of the largest opposition party, the Cambodia Rescue Party and the Candlelight Party. Now that the election is over, Brad, what kind of international pressure may be brought to bear in Cambodia, and what impact would it be like? There's no democracy in the world that takes this election seriously. The election was a selection, not an election. It was a piece of political theater. It only happened because the Constitution requires it to happen every 5 years. Yeah. There was no real contest, and nobody would consider this a legitimate election or a legitimate government that comes out of it. One thing I should say is that a lot of people think because an election is not legitimate, that there will be a question at the United Nations about whether or not that new government can take up the seat of that country, and that won't happen. There will be no attempt to stop Cambodia from sitting in its seat. That is reserved for different kinds of situations, such as the Taliban takeover in Afghanistan. But there will be a very strong reaction from lawmakers in the United States, in Canada, in the UK, and throughout the European Union
and some other places like Australia. And this election and the decision by Hun Sen to hand over to his son and create a dynasty will lead many people to reconsider what they can do. And I think we have a few things that should be considered. First, the Cambodia Democracy and Human Rights Act in the U.S. Congress has been sitting around gathering dust for a couple of years. It should be passed immediately, and its provisions should be implemented. And among the most important provisions that can be implemented through that act and otherwise are sanctions against serious human rights abusers inside Cambodia, including Hun Sen himself. Yeah. It should be made clear by all democracies that Hun Sen will receive no further invitations to travel. It was hard for some governments to show courage and not invite Hun Sen to visit their countries. So he went repeatedly to places like Japan and France. But he even was invited by the U.S. as part of ASEAN under the Obama administration. And that should end. Hun Sen should be completely isolated. His bank accounts should be seized because they are full of corrupt assets, as should those of other senior leaders. And then one other thing that I think is really important is for the European Union to get serious about the EBA program. A few years ago, it cut Cambodia's quota inside the European Union by 20%. And Hun Sen really kind of laughed at that. And I think it's understandable he laughed at that because a 20% cut was not a serious response to such a long process that came to the conclusion that Cambodia was not meeting any of its human rights obligations. Right. And the European Union should just follow European Union law and drop this preferred access to its market. So there's a lot of things that countries can do and should do. And I think the fact that this election was a sham and that Hun Sen is now turning over his office, he's not turning over power, but he's stepping out from his office, is a really good moment for governments to start doing the right thing. Okay. All right. Phoebe, what is your thought on this question? Well, right now, this is an opportunity for the Khmer community as a whole to stand against it or to voice their concerns to the international community, especially with all of the points that Brad mentioned, including like economic sanctions. I mean, this is a time where the Khmer community can reach out to the member states and can reach out to these different governments and state that they want to increase the EBA from 20% to 50%. I know, Brad, you mentioned 100%, but just so that, or even writing letters to, especially with the UPR coming up, this is a time where the Cambodian community needs to also be involved in these types of international forums to speak out against this election or selection. What should they do? I mean, with regard to the UPR, travel to Geneva? No, Maybe. This is where they can send in their. No, this is where they can send in their submissions, their complaints. That's due in September 23rd. Okay, in September. All right. What else the Cambodian community in the U.S. can do here with their respective representatives? Writing letters? There's a lot more. Yes, they write more with letters. So they can select specific member states that have shown interest in Cambodia. So, for example, like France or Japan, the United States. These are different types of governments that the Cambodian community can and should be reaching out to these different member states to tell them that they're going to be part of the UPR process, to tell them that what they are requesting, to tell them that what they demand, such as the bill, to pass the bill, or Okay. Brad, did you want to add? Right. Okay. Thank you.
Most Cambodian people expect the international community, at least as far as I know, to rescue them from Hun Sen's autocratic rule. Yet they voted overwhelmingly for the ruling party. Brad, what does that tell you? Well, they didn't vote overwhelmingly. Yeah, they didn't vote overwhelmingly for the ruling party. We have no idea what Cambodians really think because we haven't had a real election in Cambodia since, at least 2013, which was a very flawed election itself, in which I'm sure that the opposition actually won if it had been an actually free and honest election. Right. So we can completely discount whatever numbers that the Cambodian authorities made up and published. They don't matter. They're meaningless. They're fake. So to your main question, though, should Cambodians expect the international community to come and save them? I think the answer is yes and no. The international community has an obligation to Cambodia. I mean, without going through a long historical discourse here, Cambodia in the 1960s was a neutral country at peace, and it's only what's happened from external forces that brought Cambodia into war, brought the Khmer Rouge, the Vietnamese occupation, UNTAC, and many countries, the United States, China, Vietnam, Soviet Union, have a very serious obligation to Cambodia. And the Paris agreements outlined that. 18 countries signed an international treaty saying that Cambodia would have a democracy and full respect for human rights. That's why my old office, the one I used to work at, the United Nations Human Rights Office in Cambodia, was created. It was part of that deal. Yeah. And it's still there because of the long history of human rights abuses in Cambodia. So there is an international obligation. And look, I don't think the Paris peace agreements are still operable. I don't think any country is going to say, oh, yeah, we still have an obligation, a legal obligation under the Paris agreements. They'll say we discharged that during UNTAC, but they have a moral obligation. Yeah. They've also signed, just like Cambodia, international human rights law treaties. And so they have an obligation to implement them. And they have an obligation to do right by the Cambodian people because Cambodia still has not ever had a democracy post Khmer Rouge. There have been close calls with a real election, but we've never had one where the winner was able to take power when it was the opposition, such as during UNTAC. So, yes, we should call it the international community, but I think your question is basically asking what should Cambodians be doing for themselves too, and I think that's important, not just to expect the international community to come in and save Cambodia, because we've seen that's not going to happen by itself. It has to be both. It has to be both international pressure and pressure from Cambodians. Cambodians inside Cambodia have to make very difficult decisions about what to do and not to do, because sometimes political activity is permitted in Cambodia, although it's always risky. Yeah. But other times it leads directly to a prison sentence. Yeah. So the main Cambodian voices, at least for now, are likely to come from outside, and that's why Save Cambodia is so important, and that's why other Cambodian organizations, members of the diaspora, whether they're involved in politics directly or not, are really important and have to mobilize. And I want to emphasize, I think this is a real opportunity. This fake election has reminded people about Cambodia's long-standing dictatorship, one-party rule. All major media are covering it around the world. And now we have Hun Sen saying he's going to step aside from his position. Of course, he did say, I will still control politics. He's very honest about what he's going to do as leader of the CPP and in his future role in the Senate. But it creates an opportunity, and the Cambodian community should take Tavy's advice and get as active as possible in writing letters and seeking meetings. I can tell you that State Department officials, European Union officials, UK officials have told me that when they hear directly from Cambodians or other people in other countries facing dictatorship, it matters to them. It makes a difference. It's different than when they hear from someone like me. They take what I say seriously, but they care about what people from that country think. Okay. All right. Believe it or not, the Khmer think otherwise. They think that the State Department would listen to you more than listen to the Khmer people. Okay. Now I get that. Both. It's not either or. Definitely both. Yeah. Okay.
All right, Tevi, you've heard what Brad has described. In this scenario, how can they bring about a change for the better to their country? They, meaning the Khmer, the Cambodian. I think that Khmer people need to, and I'm Khmer, right? So I can say this. I think that we need to stop looking at ourselves as the victim. And we need to realize that we actually have a lot more power than we think. And I think if we start to change that mindset, like stop asking, what or when can the international community help, but rather than utilizing the energy to demand or to tell, to reach out directly to those different key policymakers and to tell them what exactly that you want. How do you foresee Cambodia? How do you envision it? And how do you want to design it and go after it? Then it's a very different, you receive different outcomes. And that's what, especially the people that I've been working with, the Khmer community for the last few years, it was very difficult to break in with this type of mindset, because as you know, that is a common question that they have. What can they do? But when they started to take that initiative themselves, started to really see things grow. They really start to see that the international community really started to respond to them differently, as almost like working with them and really listening, like what Brad said. They really do listen to what it is that you are asking for, and being very specific and strategic in those requests as well. Okay. Yeah. Okay. All right. Last week, I discussed this similar topic with attorney Morton Sklar. He suggested that the Khmer people should do more and take different steps. Brad, can you share your thought? Can you tell them what exactly they must do from now on if they want to see a real change in their country? Well, one thing I'd love to see in this next week is an op-ed. Okay. Sorry? Yeah, you said next week. Okay. Yeah, sometime in this next week, because this is when people are paying attention to Cambodia. I'd like to see an op-ed with a Cambodian name as the author in every major democracy, talking about the situation in Cambodia and what that country can do. So something in Australia, something in France, something in the UK, something in Canada, the United States, Japan, South Korea, every country that has some, Thailand, of course, Indonesia, Malaysia. Yeah. This kind of public commentary is really important. And actually, a lot of major news organizations now prefer to get op-eds from people from that country than people like me. Okay. So it used to be really easy for me to place an op-ed in the Washington Post, the New York Times. And now one question I have is there a Cambodian who you think could write the same kind of piece? So I think that would be important. It's a good sign of widespread interest. I think letter writing, like Tavia is saying, joint letters are quite useful, but individual letters are also really important. Okay. And they should not say, "Oh, please save Cambodia." That is not going to impress anybody. They should have a very clear list of policy recommendations. The governments who receive these letters will know the situation in Cambodia is bad. They know it's a one-party state. They know these were fake elections. They're going to be thinking to themselves, what can or should we do? And it would be very important for these kinds of letters to come across as thoughtful and sophisticated. And to Tavi's point, not begging them to be to save the country, but telling them that you are a democracy. You have signed up to international human rights standards. We expect you to do the following things. Okay. All right. Thank you, Brad. That's a good idea. That's why we have you here today. A few senators last week successfully inserted an amendment to fiscal year 2024 Foreign Operations Bill, conditions foreign assistance on the release of Thierry Seng and other prisoners of conscience. Amendment to Section 7031C.
bans entry visa on officials from the royal government of Cambodia. Tevi, has your group been supportive of it, and other bills such as the S-831, 831, known as the Transnational Repression Policy Act? Yes, before I answer that, I do want to mention to tag onto what Brad said about the letter writing. In the next several weeks, our group is going to be running meetings to prepare for like letter writing parties in the community, so that respective leaders in their communities can also reach out to us, and we will provide very specific templates to help guide them in how to write and the different addresses that they should and can be connecting to, that they should really be sending these letters to. So if they are encourage this, and if they are interested in being a part of this party, this letter writing, please contact us. And I can give the email at the end. But to answer your question, we've never worked on the bill before, but we do plan on working on it now. This is simply because we were more focused on reaching out to at more of the international level, and then kind of coming downward. So this is something, yes, that we are working now. Okay, that's great. Okay, anything else you'd like to add, Tevi? No. No. Okay. The CPP has spread. Oh, I'm sorry. I'm sorry. You're right. It was the transnational repression. Yes. This is very, very new, and this was brought to my attention about some of the in our community. There are threats taking place here in the United States. So we did promise on the 16th of July in Long Beach that our group would help to create kind of like a hotline or a place where the community can feel safe to report their threats or their concerns, and we can work with them regarding this serious situation. Okay, so S-831 and also Brad just mentioned the Cambodia Democracy Act should be, resuscitated, I would say, for a lack of a better term. Okay, the CPP has spread its wing using its ill-gotten wealth to set up youth networks in the United States, Canada, Australia, New Zealand, Japan, South Korea, Malaysia, and Thailand. In the U.S., its party youth wing, directed by Hun Manet from the Central Committee, has divided the United States in regions, North, South, East, West, Central, and recruited U.S. citizens to support the ruling party. Brad, what can the Khmer community here in the United States do to counter its influence? Well, I mean, this is really pretty simple in that that structure that's been set up, which is probably at the advice of China, I'm not sure, but the Chinese have been doing this for years in the United States. It sounds very much like what China is doing, and they probably advised the Cambodian government to do this. That group is not motivated by love of the ruling party of the CPP or Hun Sen. It's motivated by self-interest. Yeah. There's money changing hands. There's favors being exchanged. There's business opportunities that are available inside Cambodia for people who get deeply involved. And on the other side is most Cambodians who are living in the United States, most Cambodian Americans, are completely opposed to one-party rule in Cambodia. So, basically, you can outnumber them, but it requires organization. It requires working together. It requires moving past old rivalries. It's very, very disappointing to me to see still in the Cambodian American community or in the Cambodian diaspora globally, still too much infighting, too much positioning for power that doesn't really exist. Because, by the way, when you're out of power and living overseas, you don't really have any power. So what are you fighting over when you're fighting? No, there's no point to it. You save that for when you get back home. Fighting along party line? Party lines, personal lines, old, I'm older, I have more, right to talk than a younger person.
And by the way, it's really important to get younger people involved. I did speak at the July 16th event that Tavy organized in Long Beach. Right. Yeah. And it was my honor to speak there, but there were very few young people in the audience. And it's very important that younger people are welcomed in, are invited in, welcomed in, and then empowered, not treated as young people, but treated as equals. Yeah. But also, when there are cases of intimidation or violence, they need to be reported to the police. Just yesterday, a Burmese national was convicted in New York of threatening a Burmese diplomat and is going to receive a significant prison sentence. And it was very important that those threats that were made, and it looks like it was maybe an assassination plot, but at least a plot to physically harm him. That shut down not just this particular case, but it sounds like a whole group of Burmese who were doing, I think, similar things to what I heard in Long Beach people saying was happening in the Cambodian community, where people were receiving threats, and where the CPP is trying to extend its reach outside of the Cambodian borders into the United States. U.S. law enforcement authorities will take that very seriously if these incidents are reported. Right. Okay. That's why one other step is that we should support the Senate bill S831. You told the Cambodia Daily a couple of weeks ago, on July 16, I believe, in California, our colleague Nang Sarada, that Hun Sen cannot transfer his power to Hun Manet. And now Hun Sen said he is going to give his son the power, the office, I guess, on August 22nd. So what is your thought about that now? Yeah, he's still not transferring power. He said, the quote I read was, "I will still control politics." So I think what he's basically saying is, I don't want to have a full-time job anymore. I want to have a part-time job. Right. But in my part-time job, I'm still going to have exactly the same salary and benefits and the same power as I used to. I think I'd love that, by the way. We all would love to get a part-time job instead of the full-time job we have with the same salary and power. He's still going to run the country, and he's just going to do it from a different place. And he's going to use his puppet, his son. Yeah. And Hun Sen's going to pull the strings. He's going to tell him whether to turn left or turn right, whether to say it's daytime or nighttime. And it will be interesting to see over time whether Hun Manet outgrows that, or whether he will continue just to salute his father and do whatever Hun Sen says. But in the short term, I don't expect there to be any significant change. I mean, I do expect Hun Manet to be less disgusting in public. I mean, Hun Sen is a truly horrible, disgusting human being in so many ways. Yeah. But including in how he talks. He's incredibly rude, threatens people, threatens governments. He curses. My guess is Hun Manet will come across as more of a businessman kind of personality, and things will appear calmer. If that can translate into policy and into government behavior, if it means there'll be fewer killings, that the police will be restrained, that the army and the gendarmerie will be restrained, there'll be fewer land grabs, etc., that would be great. But I don't think we have any reason to expect that. Hun Manet has not signaled in any way that he disagrees with anything his father has ever done. Right. Okay. All right, Brad. My other question is, the United States has done, taken a few steps, extra steps, to try to show autocrats around the world, including Hun Sen in Cambodia, that if you don't do this, you keep doing the same thing over and over, violating all the norms and human rights and democracy, you will get punished. Now, do you think the United States is going to punish these autocrats the way they talk, or a lot less? Well, the Transnational Crime Act that you talked about, if it just stops at visa denials, it's not going to make a big difference. What
the U.S. has to do to go after dictatorial and corrupt leaders is to go after their money, because almost all of them have significant assets that were obtained through corruption, parked in banks around the world. Right. There has been a move at greater transparency among banks. There's a lot of moves at the level of the International Monetary Fund and the World Bank, the OECD, which is based in Europe. Yeah. I've had discussions for years about more transparency so that criminals can't hide their assets, and these people these dictators are criminals. Right. And so I would like to see that law include very clear provisions on the U.S. government's obligation to identify and seize illegally obtained assets. Of course, people accused at that point should have due process and be able to show that their assets were legally obtained. Right. But I don't think any very, very wealthy Cambodian could possibly make that case, because it has simply been impossible in Cambodia to become someone who has $100 million or more, and there are many Cambodians now who have that kind of money, Right. without being involved systematically in corrupt activities. Simply because the Cambodian economy isn't big enough to create that kind of wealth on its own. So that's what they have to do, and the question is, will they do it? And that's where Cambodian letter writers and advocates can make a difference. Talk to your elected officials, write to the State Department, write to the U.S. Treasury. Right. Tell them why this is important. Okay. But don't you think when it comes to freezing assets, money, bank account, things like that, we have the Magnitsky Act, Accountability of Global Magnitsky Act, that would take care of the account, freezing, right? I wish it were doing that. I can tell you that we published the Dirty Dozen report at Human Rights Watch. Right. I've seen that. Yeah. And Human Rights Watch. We expected that, based on what U.S. government officials told us, that almost all of those people would be sanctioned, including their assets. And we're finding that what happens is that even if the State Department is in favor, the Treasury Department moves very, very, very slowly. And sometimes I think that they just don't care. I think a lot of U.S. Treasury officials don't know where Cambodia is on a map, because a lot of Americans aren't very internationally focused. Right. And so they're not under any pressure, and so they prioritize other things. So this is a kind of a conversation about how government works and fails. But what we need is a clearer policy direction from the White House, from the State Department, about using the Magnitsky Law. But also, I think there needs to be more clarity in the law about what the obligations are of the United States government. Not just that it's an option to do this, but it's an obligation. Okay. Before I turn to Tavi, I'd like to follow up one question with you, Brad. From your experience in Cambodia, an old hand in Cambodia, what are the embassy staff, diplomats in Cambodia doing? Well, you have a variety. I mean, my experience has been that the tragedy has been that we've never had all the embassies and all the ambassadors on the same page at the same time. In other words, there are always some ambassadors and some diplomats who are doing a lot for the Cambodian activist community, working for democracy, supporting a free and independent media, while there are others who are simply trying to curry favor with Hun Sen and the leadership of the government. There's a term that diplomats use. It's called localitis. So, some kind of disease has the word itis at the end, like hepatitis. Localitis is a disease when diplomats decide that they are local political actors and want to be popular locally, when that is not their job. The job of a diplomat is to represent their country's interests, and in Cambodia, those interests largely are about democracy and human rights, since there's a very modest amount of economic and security issues in Cambodia. Right. There's another itis called client-itis. So when the diplomats sometimes think that the leader of the host government is their client,
And we've seen that. We saw that in the 1990s with the coup, where a number of diplomats, Ken Quinn, the U.S. ambassador, Yeah, I Louis remember that quite well. ambassador, the Canadian ambassador, Gordon Longmire, the Australian ambassador, Tony Kevin, all of whom knew that Hun Sen was a violent, murderous person. They all said that to me. Yeah. But after the coup, they decided to defend what they saw as their client, the Cambodian leader, instead of the Cambodian people, because they had concluded that the strong man was going to win, and it was in their country's interests to defend the strong man. So to answer your question, it's a mixed picture. There have been some very brave, strong ambassadors. William Todd, the U.S. ambassador in 2013, worked very hard to bring Sam Rainsy back before the election, and he succeeded. Right. And Hun Sen, as you know, attacked William Todd all the time. Right. But most of the time, we've had very weak diplomacy inside Cambodia, unfortunately. Right. Okay. The last question, not last, but okay. This question is from our, viewer. China's President Xi Jinping applauded Hun Sen's victory and vowed to continue close cooperation, support. What would happen to the Khmer people, to the people, the benefit of the Khmer people, if China is really, deeply continuing to support the regime, or even Hun Manet, his son? Is this for me or for Tavi? Yeah, please, Brad, for you. Look, I mean, China is a very negative influence in Cambodia, and it controls much of the economy. Hun Sen has given Chinese investors a green light to operate wherever they want, almost. Occasionally, some Chinese company goes too far, it makes the news, and the Cambodian authorities slap their wrists or even occasionally arrest them for bad behavior. But there are people who believe that Cambodia is becoming an economic province of China. And in parts of the country, like Sihanoukville, I think that's probably a fair. And Kokong, that's a fair way of putting it. It's causing a lot of resentment in Cambodia among Cambodians. It's also the same in other countries around Southeast Asia. One of the reasons that people in Burma have risen up time and again against their leadership is because China has too big a footprint in the country. But I mean, of course, Xi Jinping applauded the fake election of Hun Sen and the CPP because China doesn't even have elections. China doesn't value elections. It doesn't want democracies in the region. It's quite hostile to democracies in the region because it sees democracies close to China as a threat to the Chinese leadership. Let's remember that it was, I think, in 2012 when Cambodia was the chair of ASEAN that Hun Sen made a break with Vietnam. Right. And sided with China over the South China Sea, and that provoked real anger from Vietnam and other members of ASEAN. And that relationship has been closer and closer ever since. Hun Sen has basically said, China has my back, China will protect me and my leadership, and in exchange, I will do what they want. And so Cambodia is an automatic vote for anything that China wants at the United Nations, for example. And so that relationship is, in my mind, extremely negative for Cambodia. And any sensible government in Phnom Penh would want to broaden the relationships to not be so dependent on one country, because at some point China can decide to drop Cambodia, or it can move on and think it's not a priority. It can pull its investments and destabilize the Cambodian economy. So Hun Sen has basically handed over a lot of sovereignty to China, economic sovereignty, and of course there's the dispute about the military base. In exchange for a promise to support his continuation in power. Right. Okay. All right, Tavi. I'm sorry to keep you waiting. We have heard, tough talks about punishing autocrats like Hun Sen and others for violating human rights and, destroying democracy.
Don't you think talks are just talks and may become double talks? Tavi? You're asking me, what do I think about talks? Yeah. Okay. The United States has come out strongly, rebuking the election results and things like that. And we have heard about, legislations and maybe executive orders banning entry visa or something like that, or trying to find some, hidden assets from these people. But then it's talk. And we haven't seen, really action as much. So my question is, we've heard about tough talks, about punishing autocrats like Hun Sen and other people for violating human rights and destroying democracy. So don't you think talks are just talks and maybe double talks at times? I think that it's first, I think not only one of the things that our community needs to work on is understanding diplomatic language. So sometimes if we don't hear things in the way in how we want to hear it, we think that it's dumb and then we throw it away, right? But it's not. Sometimes when these statements come out, it is an opportunity. It is an open door that they're providing us to walk towards. So even though, we have to understand, this is how I look at things. I look at things as we're lucky that they're offering opportunity for us, and that it is our duty to go after it. So they talk, but if we're not going to demand it, we're not going to follow through with it, it's also not their fault. It's our fault. And we really need to take initiative to take that talk to the next level. Okay. So, all right, to just not keep the talking. So we have to move beyond that. Okay, Brad just mentioned that there are diplomats working at our embassy in Cambodia. Some of them, try to be helpful to the activists, environmental activists, human rights activists, political activists. There's some diplomats who perhaps try to curry favor with the ruling elite. So we know all that. So they are not the same. Okay, Cambodia is not really in their focus length as much. Brad, we talked to attorney Morton Scholar last week, reminded us not to rely too much on our government here in the United States. Do you think the Biden administration may alter policy course toward Cambodia this time around after the election? Or you think it's business as usual when the dust settles? Well, I'll tell you what my fear is. My fear is that they're going to see Hun Manet being named as prime minister as a false dawn. They're going to see it as a new dawn. And I think, of course, it's a false dawn because he's simply going to do what his father says. Right. And they're going to be telling people, give him time. Let's see what he does. But they should remember what Hun Sen said. I will still control politics. So I think we're going to see a split. I think the current U.S. ambassador, Patrick Murphy, is very soft. Yeah. I would not expect him to come out strong after this election. He has told me years ago that the U.S. just had to work with Hun Sen because he was in power. This is before he was ambassador. Okay. Yet I think there will be members of Congress and there'll be other smarter people in the State Department who will see that this is actually a good opportunity to press Cambodia, because things are going to change over time in Cambodia. And Cambodia has embarrassed itself now in 2 consecutive electoral exercises by having fake elections with no opposition, no independent media on the ground, right. And a rubber stamp parliament that results. So I think what Tavi is saying is right. I mean, it's up to all of us to push the Biden administration to take advantage of this opportunity in this moment, right, to review its policy and strengthen it, because
what they've been doing over all these years of basically issuing what you said earlier, kind of double talk statements. On the one hand, sounding tough, but on the other hand, not acting, has had almost no impact. And so the question is for them, how much do you care about Cambodia? That's the question I ask them. Right. And I think it's a fair question to ask, given the United States' long historical responsibility for what has happened in Cambodia. And what are you going to do differently so that we don't have the same outcome? Okay. All right. Other question. Hun Sen pledged to transfer, or gives off his office, his government to his son. So his son is going to become the head of government. Whether he has power or not, we don't know. In that case, will Hun Sen lose his immunity, and can the French court, arrest him? So he also, I believe, correct me if I'm wrong, has said that he would become the president of the Senate. And I think if he becomes a senator, I think he will claim diplomatic immunity. Okay. That will be up to the French government to whether they respect the position of a senator in Cambodia, which is an undemocratic position. Right. And would allow Hun Sen to travel on a diplomatic passport. I think, as you know, right. I testified in that case in Paris a number of years ago now. Right. And the case was brought by Sam Rainsy for the March 30, 1997 grenade attack, which killed 16 people. Right. Across from the National Assembly building at the time. Yes. And the judge made very clear findings that Hing Bun-hing was responsible and that he had acted on orders from Hun Sen. And so therefore Hun Sen was responsible. And they've offered to give Hun Sen his day in court. And Hun Sen often threatens lawsuits, and in some cases has had the Cambodian government file lawsuits. But he has, of course, not agreed to show up in Paris and contest the allegations because he knows exactly what happened on that day, that he ordered a plot to kill the leader of the opposition. Right. And instead killed many other people. So the French government, after receiving the decision of the judge in Paris, delayed for a couple of years passing on the arrest warrant for Hing Bun-hing and Hun Sen through the French embassy in Phnom Penh. This is what I was saying earlier. Some diplomats think their job is to protect the local host government. Right. And finally, the Ministry of Justice and the Ministry of Foreign Affairs in France agreed to give Hing Bun-hing the arrest warrant and the findings of the court. Hing Bun-hing has ignored that. But they refused actually to give it to Hun Sen because they said he had diplomatic immunity as head of government. So now that he's not head of government, to get back to your question, he should be available for passing this summons, this warrant, arrest warrant, right, from the French embassy to him in Phnom Penh. Right. And then, of course, he will only be subject to the jurisdiction of the French authorities if he ever enters the European Union territory. Right. And of course, that should be one of those things that the Cambodian community is asking in the letters we're talking about, or the op-eds we're talking about writing. They should be approaching the French authorities and saying, look, on August 22, when Hun Sen is no longer prime minister, no longer head of government, we want your embassy to serve that arrest warrant that they served on Hing Bun-hing, right, and also make it known publicly that they have done so. Okay, one last question for Brad, okay, from our viewer. Will Cambodia be a step or one step into North Korea, like, the form of a government dictatorship in the future, Brad?
No, there's no chance of that. There's no reason to think that. I mean, it's sort of like when people say, oh, the Khmer Rouge are coming back, or Hun Sen is the Khmer Rouge. Well, of course, he was a member of the Khmer Rouge, but this is not the Khmer Rouge regime. This is not the North Korean regime. This is a modern, corrupt kleptocracy. Kleptocracy. Yeah, that's in power because they're afraid of losing their money and privilege and wealth, because they have access and control over the army and police. There are lots of governments around the world, unfortunately, that are a dictatorship like Cambodia. Cambodia, in my view, is one of the worst, but North Korea is a whole different level, and I would not compare it to North Korea. Okay, all right. Let's hope that Cambodia will not head that direction. Okay, yeah. Tavi, one last appeal. I would like you to share your thought, your experience, and your appeal to the Khmer community, the Khmer diaspora around the world. What would you like to see them do? I have been told a lot that the Khmer community has lost a lot of hope, but they should. No. I've been told that a lot of the Khmer community has lost hope, and I would like to tell them that there's no need to lose hope, because they have barely. No, I mean, realistically, there's so much opportunity that they also have not have touched, have explored. So this is, in my opinion, really a great time for the community to mobilize together from all different countries and from different groups, especially with our community in country that are very limited to, or restricted almost, to being able to voice their concerns and opinions. So it's very critical now that we are also being that voice for them, and we are advocating on their behalf. So I would say now this is a good time for us to work together, and there's many open doors. We need to look at that as a positive thing. And there's a lot of work that needs to be done. But also, I mentioned that at the end of this, I want to give the contact for them who want to get involved and that wants to mobilize their community to be part of this international effort that we are doing. Or even if they want to reach out to congressmen and senators here in the U.S., be a part of the UN, to email us at hello@savecambodia.org. Hello. Yes. Okay. All right. Tavi, thank you very much for your time, and Brad, thank you very much for sharing your thought, your experience with us, and we love to have you back at some point. And I remember your recommendation that you want to see, perhaps in the next week or so, some new action taken by the Khmer community representatives or leaders around the country or abroad. For now, I thank you and wish you all the best. Thank you very much. Thank you, Brad. Thank you, Tavi. Take care. Welcome. Thank you. Panama Papers ដែលធ្លាយចេញជាសាធារណៈធ្លាក់ក្នុងដៃក្រុមអ្នកកាសែតស៊ើបអង្កេតអន្តរជាតិ International Consortium of Investigative Journalists ICIJ 2016 មានចំនួន 11 លាន 5 សែនឯកសារឯកសារទាំងនេះមានរឿងតាក់ទងនឹងក្រុមហ៊ុនសម្បកឬស្នូកទទេឯនាយសមុទ្រ Offshore Shell Companies ចំនួនជាង 4 សែនក្រុមហ៊ុន
ដែលបង្កើតឡើងដោយទាំងអ្នករកស៊ីដែលចង់លាក់លុយលាងលុយនិងកិច្ចបងពុនឲ្យរដ្ឋទាំងមន្ត្រីពុករលួយធំតូចគ្រប់ជនជាតិពីប្រទេសជាង200ក្នុងពិភពលោកតាមសេចក្តីរាយការណ៍ក្នុងសារព័ត៌មាន Bloomberg នៅខែកក្កដាឆ្នាំ2019និងសារព័ត៌មាន Business Insider នៅខែកញ្ញាឆ្នាំ2019ការបើកក្រុមហ៊ុនសម្បកឬស្នូកទទេនៅក្រៅស្រុកមានលក្ខណៈងាយស្រួលមិនពិបាកទេអ្នកមានលុយកាក់ដូចកំណរចាយមិនអស់គេរកក្រុមហ៊ុនរត់ការភាគច្រើនជាក្រុមមេធាវីដោយបង់កម្រៃបម្រើការហៅថាសេវាម្ចាស់លុយមិនចាំបាច់ដាក់ឈ្មោះខ្លួនឯងក៏បានគឺរកអ្នកផ្សេងចូលឈ្មោះតំណាងក្រុមហ៊ុនសម្បកឬស្នូកទទេនោះសម្រាប់ជាអ្នកតាក់ទងជាមួយអាជ្ញាធរមានសមត្ថកិច្ចផ្នែកកិច្ចការរដ្ឋបាលឬជាមួយអ្នកកសែតមានករណីខ្លះម្ចាស់លុយមិនចង់មានឈ្មោះក្នុងក្រុមហ៊ុនសម្បកឬស្នូកនោះទេព្រោះគេលាក់អត្តសញ្ញាណភាពរបស់គេពីរដ្ឋាភិបាលប្រទេសរបស់គេក្រៅពីពាណិជ្ជករសេដ្ឋីនីបរទេសរាប់សែននាក់លាក់លុយលើកោះ British Virgin Islands នៅអាមេរិកកណ្ដាលដែលមានទឹកប្រាក់សរុបចំនួន $15,000 លាន1.5 trillion អ្នកមានស្រុកខ្មែរមួយចំនួនក៏ស្ថិតក្នុងចំណោមពួកអ្នកលាក់លុយនៅលើកោះនោះដែរថ្មីបើមានក្រុមហ៊ុនសម្បកឬស្នូកខ្លះបើកហើយបិទវិញក្នុងរយៈពេលប្រមាណឆ្នាំក្រោយមកយ៉ាងណាក្តីនេះមិនសន្មតថាម្ចាស់ក្រុមហ៊ុនដកខ្លួនដកលុយចេញអស់នោះទេគេអាចបិទឈ្មោះក្រុមហ៊ុនមួយប៉ុន្តែទៅបើកថ្មីមួយទៀតដាក់ឈ្មោះផ្សេងដូរឈ្មោះតំណាងរបស់គេព្រោះថានៅលើកោះនោះមានភ្នាក់ងាររងចាំស៊ីឈ្នួលចេញមុខឈរឈ្មោះបើកក្រុមហ៊ុនសម្បកឬស្នូកដើម្បីរកកម្រៃម្យ៉ាងទៀតម្ចាស់លុយអាចផ្ទេរលុយរបស់គេទៅដាក់លើកោះដទៃឬប្រទេសដទៃដើម្បីបង្វែងដានកោះឬប្រទេសគេអាចបើកក្រុមហ៊ុនសម្បកឬស្នូកទទេដើម្បីលាក់លុយមានប្រមាណ25ហើយក្នុងចំនួននេះមានចំនួន15ភាគច្រើននៅអាមេរិកកណ្ដាលដែលមានឈ្មោះលើគេក្នុងពិភពលោកឈ្មោះ David Yan មានក្រុមហ៊ុន2មួយចុះឈ្មោះលើកោះ British Virgin Islands មួយទៀតនៅលើកោះ Samoa ក្រុមហ៊ុនសម្បកឬស្នូកនៅ British Virgin Islands ឈ្មោះក្រុមហ៊ុន Everglory Enterprises HK Limited ចុះបញ្ជីឆ្នាំ2000ក្នុងនាមជាម្ចាស់ហ៊ុនផងជាអ្នកទទួលមរតកផងអ្នកចូលហ៊ុនឯទៀតមានឈ្មោះកាងហួកកាងយូហួលីនីងស៊ុនជាជុនវៃរូជីននិងយ៉ានរ៉ាន់អាសយដ្ឋាននៅស្រុកខ្មែរសម្រាប់ក្រុមហ៊ុននេះគឺលេខ61 E3 ផ្លូវលេខ19សង្កាត់ផ្សារកណ្ដាល2ខណ្ឌដូនពេញក្រុងភ្នំពេញរាជាណាចក្រកម្ពុជាឈ្មោះ David Yan បើកក្រុមហ៊ុនសម្បកឬស្នូកទទេមួយទៀតនៅលើកោះ Samoa ស្ថិតក្នុងមហាសាគរប៉ាស៊ីហ្វិកខាងកើតប្រទេសអូស្ត្រាលីនិងនូវែលសេឡង់មានរដ្ឋធានីឈ្មោះ Apia ឈ្មោះថាក្រុមហ៊ុន Best Dream International Limited ដោយប្រើក្រុមហ៊ុនមេអណ្ដើករដ្ឋការឈ្មោះ Comwell Investment Consultant Limited មានអាសយដ្ឋានជាន់ទី9 CLI Building 313 Hennessy Road វ៉ាន់ចៃហុងកុង China រីឯអាសយដ្ឋាននៅស្រុកខ្មែរគេប្រើអាសយដ្ឋានដដែលអង្គញាណាងសុធីថៅកែក្រុមហ៊ុន T Holding Group Company Limited អនុប្រធានសភាពាណិជ្ជកម្មកម្ពុជាអនុប្រធានសហព័ន្ធនយោជកនិងសមាគមពាណិជ្ជកម្មកម្ពុជាហៅកាត់ថា Camfiba បើក្រុមហ៊ុនសម្បកឬស្នូកដាក់ឈ្មោះខ្លួន2ជាម្ចាស់ហ៊ុននិងជាអ្នកទទួលមរតកឈ្មោះក្រុមហ៊ុន Lac Resources International Limited ចុះថ្ងៃទី23ខែកញ្ញាឆ្នាំ2005នៅកោះ British Virgin Islands អង្គញាណាងសុធីប្រើក្រុមហ៊ុនមេអណ្ដើករដ្ឋការឈ្មោះ Integrated Financial Services Limited ជាន់ទី11អគារ Da Sing Life 99 Devil Road Central Hong Kong និងប្រើអាសយដ្ឋានស្រុកខ្មែរលេខ7ផ្លូវលេខ606សង្កាត់បឹងកក់2ខណ្ឌទួលគោកក្រុងភ្នំពេញរាជាណាចក្រកម្ពុជាឈ្មោះ Scarlett Sendre ទំនងជាឈ្មោះជនបរទេសបើកក្រុមហ៊ុនសម្បកឬស្នូកនៅកោះ British Virgin Islands ចុះថ្ងៃទី8ខែមិថុនាឆ្នាំ2012ឈ្មោះក្រុមហ៊ុន Golden Luck Winner Limited ជាមួយដៃគូហ៊ុន2នាក់ទៀតឈ្មោះ Miller Thomas Robbins ពីក្រុង Wexford សាធារណរដ្ឋអ៊ីរឡង់និងឈ្មោះ Pang Peter Chu Sing មានអាសយដ្ឋាននៅ Abu Dhabi ប្រទេសអារ៉ាប់រួមក្រុមហ៊ុន Golden Luck Winner Limited ជួលក្រុមហ៊ុនមេអណ្ដើករដ្ឋការឈ្មោះ Prime Treasure Registration Services Limited
មានទីតាំងស្ថិតនៅបន្ទប់លេខ610ជាន់ទី6 Tower 1 Silver Court 30 Canton Road Sim Sia Sui កៅលុនហុងខងក្រុមហ៊ុន Golden Luck Winner Limited ប្រើអាសយដ្ឋានស្រុកខ្មែរលេខ D01 ផ្លូវលេខ101សង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញទូរស័ព្ទលេខ013 728 669រាជាណាចក្រកម្ពុជាឈ្មោះឡុងវីរៈបើកក្រុមហ៊ុនសម្បកឬ Snoke Tote Shell Company ចំនួន5តែម្នាក់ឯងនៅសាធារណរដ្ឋកោះ Seychelles ស្ថិតក្នុងមហាសមុទ្រឥណ្ឌាប៉ែកបូព៌ាទ្វីបអាហ្វ្រិកដែលមានរដ្ឋធានីឈ្មោះ Victoria ឡុងវីរៈចុះបញ្ជីក្រុមហ៊ុនឈ្មោះ Big Aim Limited នៅថ្ងៃទី24ខែឧសភាឆ្នាំ2012ដោយជួលសាខាក្រុមហ៊ុននៅប៉ាណាម៉ាឈ្មោះ Mossack Fonseca ពីប្រទេសថៃឡង់ក្រុមហ៊ុនចំនួន4ទៀតឈ្មោះ Ultra Media Entertainment Limited Speed Quick Media Limited Solid Media Solutions Limited និង Easy Flow Media Limited ចុះបញ្ជីនៅកោះ British Virgin Islands ថ្ងៃទី17ខែធ្នូឆ្នាំ2008ដោយប្រើឈ្មោះនិងអាសយដ្ឋាននៅសហរដ្ឋអាមេរិកឈ្មោះ Nick Macau 1530 Roosevelt Road Long Beach California 90807ហើយនឹងអាសយដ្ឋានស្រុកខ្មែរលេខ22សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញរាជាណាចក្រកម្ពុជាអាសយដ្ឋានស្រុកខ្មែរមួយទៀតនៅលេខ E12 វិថីកម្ពុជាក្រោមឬផ្លូវលេខ108ខណ្ឌ7មករារាជធានីភ្នំពេញរាជាណាចក្រកម្ពុជាឈ្មោះច័ន្ទតារាជួលក្រុមហ៊ុនមេធាវីនៅប៉ាណាម៉ាឈ្មោះ Mossack Fonseca ពីប្រទេសសិង្ហបុរីបើកក្រុមហ៊ុនសម្បកឬ Snoke តែម្នាក់ឯងឈ្មោះ GUD Ventures Limited ហើយចុះបញ្ជីនៅកោះ British Virgin Islands នៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2015ក្រុមហ៊ុនបម្រើការយកកម្រៃនៅសិង្ហបុរី Mossack Fonseca ស្ថិតនៅអាសយដ្ឋានលេខ19 Capel Road ជាន់ទី3បន្ទប់លេខ03ដល់05អគារជាតិពោធិ៍សិង្ហបុរី089058ឈ្មោះតារាច័ន្ទជួលក្រុមហ៊ុនមេធាវីនៅប៉ាណាម៉ាឈ្មោះ Mossack Fonseca ពីប្រទេសសិង្ហបុរីបើកក្រុមហ៊ុនសម្បកឬ Snoke មាន4ហ៊ុនឈ្មោះ Lee's Cambodia Holding Limited Lee's Frozen Food SDN BHD The Tower Hotel SDN BHD ចុះបញ្ជីនៅកោះ British Virgin Islands ពីឆ្នាំ2009ដល់ឆ្នាំ2014ហើយមានអាសយដ្ឋាននៅស្រុកខ្មែរលេខ64 BEO ផ្លូវលេខ11សង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលគោករាជធានីភ្នំពេញរាជាណាចក្រកម្ពុជាជនបរទេសឈ្មោះ Ukobo Alejandro Marcelo បើកក្រុមហ៊ុនសម្បកឬ Snoke Tote នៅលើកោះ British Virgin Islands ដាក់ឈ្មោះថា Triumph Business Development Limited ហើយចុះបញ្ជីនៅថ្ងៃទី15ខែមីនាឆ្នាំ2012ហើយជួលក្រុមហ៊ុន WY Fung and Company លេខ 1F Siu Ping Commercial Building លេខ104 Revoir Street Sheung-wan Hong Kong ចំណែកឯអាសយដ្ឋាននៅស្រុកខ្មែរគឺផ្ទះលេខ10 AE1 ផ្លូវលេខ93ក្រុម107ភូមិ7សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញរាជាណាចក្រកម្ពុជាភាគបន្តសូមជូននៅសប្តាហ៍ក្រោយខ្ញុំហាសាន The Cambodia Daily ពីរដ្ឋធានី Washington
The following program is in Khmer. នេះជាកម្មវិធីផ្សាយ Vuthu Azizi Serai នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Serai ជាភាសាខ្មែរ Vuthu Azizi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទយ៉ងច័ន្ទដារាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ Vuthu Azizi Serai ទាំងអស់ជាទីមេត្រីបាទខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហោះ200ខែទុតិយស័កឆ្នាំថោះបัญចស័កពុទ្ធសករាជ2567បាទដែលត្រូវនឹងថ្ងៃទី3ខែសីហាគ្រិស្តសករាជ2023បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅលោកហ៊ុនសែនព្រមានថាលោកនឹងវិលមកធ្វើជានាយករដ្ឋមន្ត្រីវិញប្រសិនបើលោកហ៊ុនម៉ាណែតមានគ្រោះថ្នាក់ដល់ជីវិតគណៈបកភ្លើងទៀនទទូចឲ្យក្រសួងមហាផ្ទៃដោះស្រាយរឿងឯកសារបញ្ជាក់ការចុះបញ្ជីផ្លូវការសាលាដំបងរាជធានីភ្នំពេញបដិសេធសំណើសុំនៅក្រៅឃុំជាថ្មីទៀតរបស់លោកថាច់សេដ្ឋាមន្ត្រីគណៈបកប្រឆាំងម្នាក់ទៀតសម្រាប់រត់ចេញពីគណៈបកកណ្ដាលអំណាចក្រោយចោះចូលជាមួយនឹងគណៈបកនេះបានមួយរយៈរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទយ៉ងច័ន្ទដារាសូមជូនព័ត៌មានទាំងនេះពឺស្ដាបាទលោកអ្នកនាងជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាការផ្ទេរតំណែងនាយករដ្ឋមន្ត្រីតពូជទៅឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតធ្វើឡើងដោយតក់ក្រហល់ហើយលោកថាសូម្បីតែប្រពន្ធរបស់លោកក៏មិនបានដឹងរឿងនេះដែរបាទទន្ទឹមគ្នានេះមេដឹកនាំគណៈបកកណ្ដាលអំណាចរូបនេះបានព្រមានថាប្រសិនបើទាយាទរបស់លោកជួបគ្រោះថ្នាក់ដល់អាយុជីវិតនោះលោកនឹងវិលមកដឹកនាំរដ្ឋាភិបាលឡើងវិញនៅក្នុងនាមជានាយករដ្ឋមន្ត្រីបាទមន្ត្រីគណៈបកប្រឆាំងយល់ថាសារព្រមានរបស់លោកហ៊ុនសែនបែបនេះគឺជាការបង្ហាញថាផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាកំពុងតែមានបញ្ហាហើយគេអាចនឹងមិនគាំទ្របេក្ខភាពរបស់លោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនោះទេបាទលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មាននេះពឺស្ដានៅពេលបន្តិចទៀតនេះហើយយើងក៏នឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកអេងឆៃអៀងតាក់ទងទៅនឹងសារនយោបាយចុងក្រោយរបស់លោកហ៊ុនសែននេះដែរដូច្នេះសូមលោកអ្នកនាងរងចាំស្ដាប់នៅព័ត៌មាននេះនិងបទសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកអេងឆៃអៀងនៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានព្រមានថាបើក្នុងករណីកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតមានគ្រោះថ្នាក់ដល់អាយុជីវិតនោះគឺលោកនឹងវិលត្រឡប់មកធ្វើជានាយករដ្ឋមន្ត្រីវិញដដែលតាមមូលហេតុអ្វីបានជាលោកហ៊ុនសែននៅសុកបែរជាប្រកាសបែបនេះទៅវិញបាទនេះជាប្រធានបទនៃវេទិកាអ្នកស្ដាប់ Vuthu Azizi Serai នៅយប់ថ្ងៃសុក្រទី4ខែសីហាស្អែកនេះបាទប្រសិនបើលោកអ្នកនាងមានសំណួរឬមួយក៏ចង់ចូលរួមបញ្ចេញមតិយោបល់លោកអ្នកនាងអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment Facebook និង YouTube ដែល Vuthu Azizi Serai ផ្សាយផ្ទាល់នៅពេលនោះបាទក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីកម្មវិធី Vuthu Azizi Serai សម្រាប់ទូរស័ព្ទដៃអាចឲ្យលោកអ្នកនាងអានអត្ថបទទស្សនាវីដេអូនិងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមាតិកាថ្មីពី Vuthu Azizi Serai លោកអ្នកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ Vuthu Azizi Serai ដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្រេចបាទលោកអ្នកនាងជាទីមេត្រីដោយដែលលោកអ្នកនាងបានជ្រាបស្រាប់ហើយថានៅមុនការបោះឆ្នោតមានសកម្មជនគណៈបកប្រឆាំងជាច្រើនរូបបានទៅចោះចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក៏ប៉ុន្តែនៅក្រោយការបោះឆ្នោតស្រាប់តែមានចរន្តមួយដែលផ្ទុយពីនេះទៅវិញគឺមន្ត្រីដែលបានចោះចូលនោះបែរជានាំគ្នាសម្រេចចិត្តចាក់ចេញពីគណៈបកប្រជាជនកម្ពុជាទៅវិញ
នៅថ្ងៃនេះយើងមានដំណឹងមួយដែលលោកថាថៃបានរាយការណ៍មកថាមានអតីតមន្ត្រីគណៈបកភ្លើងទៀនម្នាក់ទៀតដែលបានចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែននោះបានសម្រេចចិត្តរត់ចេញពីគណៈបកនេះវិញអតីតមន្ត្រីគណៈបកភ្លើងទៀនរូបនេះទម្លាយថាការចោះចូលកន្លងមកនោះគឺដើម្បីសុវត្ថិភាពនិងមិនមែនជាការពេញចិត្តរបស់លោកឡើយបាទថាតើអ្នកដែលរត់ចេញពីគណៈបកប្រជាជនកម្ពុជានេះជាអ្នកណាយើងប្រកុលនីតិនេះជូនលោកថាថៃដើម្បីឲ្យលោករាយការណ៍ជូនលោកអ្នកនាងអតីតអនុប្រធានក្រុមការងារគណៈបកភ្លើងទៀននៅខេត្តព្រះសីហនុលោកគង់ជីបានប្រកាសចាកចេញពីគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនហើយសម្រេចទៅជ្រកក្រោមស្លាកគណៈបកភ្លើងទៀនវិញក្រោយពីលោកនិងប្រពន្ធកូនចំនួន5នាក់បានភៀសខ្លួនទៅដល់ប្រទេសជប៉ុនលោកគង់ជីរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី3ខែសីហាថាមូលហេតុដែលលោកចោះចូលបកកណ្ដាលអំណាចកាលពីតែរបបលោកហ៊ុនសែនរើសអើងនិន្នាការនយោបាយនិងមិនមែនជាការអនុវត្តច្បាប់នោះឡើយវិទ្យុអាស៊ីសេរីមិនអាចសុំការអធិប្បាយពីប្រពន្ធលោកថាច់សេដ្ឋាគឺលោកស្រីថាច់សុកបរនីជុំវិញរឿងនេះបានឡើយដោយសារលោកស្រីមានអាការៈវល់មុខបណ្ដាលមកពីជំងឺលើសឈាមក្រោយសវនាការបិទបញ្ចប់ជុំវិញរឿងនេះអនុប្រធានគណៈបកភ្លើងទៀនលោករងឈុនយល់ថាការឃុំខ្លួនលោកថាច់សេដ្ឋាជាប់ពាក់ព័ន្ធជាមួយនឹងនិន្នាការនយោបាយជាងដំណើរការអនុវត្តច្បាប់លោកបន្ថែមថារដ្ឋាភិបាលគួរពិចារណាដោះលែងលោកថាច់សេដ្ឋាឲ្យមានសេរីភាពឡើងវិញដើម្បីទទួលការសាទរពីសហគមន៍អន្តរជាតិមកដល់ពេលនេះវាសមល្មមនឹងផ្ដល់សេរីភាពឲ្យជូនគាត់ហើយបើយើងមើលការកំហុសឆ្គងវាមិនមានកំហុសឆ្គងអ្វីទេវាភាគច្រើនគឺតាក់ទងរឿងនយោបាយហើយនៅពេលខាងមុខនេះដើម្បីគេថាមុខមាត់រដ្ឋាភិបាលថ្មីវាត្រូវស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យក៏ដូចជាការគោរពសិទ្ធិមនុស្សវិទ្យុអាស៊ីសេរីមិនអាចតាក់ទងแนะនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានដើម្បីសុំការបកស្រាយជុំវិញរឿងនេះបាននៅឡើយនោះទេកាលពីថ្ងៃទី3ខែសីហាជុំវិញរឿងនេះដែរនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតសោកស្ដាយចំពោះការសម្រេចបដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់លោកថាច់សេដ្ឋាគណៈចៅក្រមស៊ើបសួរបិទបញ្ចប់ការស៊ើបសួររឿងក្តីនេះរួចទៅហើយតាំងពីដើមមកអង្គការសង្គមស៊ីវិលចង់ឃើញអ្នកនយោបាយទាំងអស់ហ្នឹងក៏ជាអ្នកដែលភាពចាស់ទុំហ្នឹងគួរតែជជែកគ្នាស្វែងរកដំណោះស្រាយនយោបាយឲ្យមានភាពល្អប្រសើរសម្រាប់កម្ពុជាយើងណាហើយជាពិសេសគឺរដ្ឋាភិបាលថ្មីនឹងត្រូវកើតឡើងនៅពេលខាងមុខនេះផងដែរបើទោះជាលោកថាច់សេដ្ឋាមានជំងឺប្រចាំកាយដូចជំងឺខ្សោយបេះដូងលើសជាតិស្ករនិងលើសជាតិអាស៊ីតក្តីក៏លោកនៅតែរក្សាស្មារតីរឹងមាំដើម្បីទាមទារយុត្តិធម៌ជាងការឆ្លោយទម្លាក់កំហុសដាក់ខ្លួនឯងឬសំទោសលោកហ៊ុនសែនដើម្បីបដូរយកសេរីភាពមេធាវីការពារក្តីរបស់លោកថាច់សេដ្ឋាបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីថាលោកនឹងពិភាក្សាជាមួយលោកថាច់សេដ្ឋាដើម្បីបន្តដាក់ពាក្យបណ្ដឹងសំណើក្រៅឃុំបន្តទៀតទៅសាលាឧទ្ធរក្នុងពេលខាងមុខខ្ញុំបាទនៅវណ្ណរិនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកអ្នកនាងជាទីមេត្រីតាក់ទងទៅនឹងរឿងគណៈបកភ្លើងទៀននេះដែរគឺថាគណៈបកភ្លើងទៀនទទូចសារជាថ្មីទៀតឲ្យទៅក្រសួងមហាផ្ទៃដោះស្រាយរឿងឯកសារបញ្ជាក់ការចុះបញ្ជីផ្លូវការរបស់គណៈបកនេះដើម្បីត្រៀមខ្លួនទុកជាមុនសម្រាប់ចូលរួមការបោះឆ្នោតនៅលើក្រោយទៀតបាទសំណើជាថ្មីទៀតរបស់គណៈបកភ្លើងទៀននេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានបដិសេធមិនជួបជាមួយនឹងមន្ត្រីតំណាងគណៈបកភ្លើងទៀនដែលចង់ជួបជជែករកដំណោះស្រាយបញ្ហាឯកសារចុះបញ្ជីគណៈបកនេះបាទលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មាននេះពឺស្ដារនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះហើយតាក់ទងទៅនឹងរឿងលោកហ៊ុនម៉ាណែតឯនេះវិញដោយដែលលោកអ្នកនាងបានជ្រាបស្រាប់ហើយថាប្រទេសចិនបានប្រកាសគាំទ្រការបោះឆ្នោតដែលប្រព្រឹត្តទៅនៅកម្ពុជាហើយដែលគេមើលឃើញថាជាការបោះឆ្នោតបែបបង្ក្រប់កិច្ចនោះគឺថាឥឡូវនេះចិនបានឈានមួយជំហានទៀតហើយគឺថាបានចេញមុខគាំទ្ររដ្ឋាភិបាលថ្មីដែលនឹងដឹកនាំដោយលោកហ៊ុនម៉ាណែតបាទប្រទេសចិនរំពឹងថារដ្ឋាភិបាលថ្មីដែលដឹកនាំដោយលោកហ៊ុនម៉ាណែតនឹងធ្វើឲ្យទំនាក់ទំនងកម្ពុជានិងចិនកាន់តែល្អប្រសើរក៏ប៉ុន្តែពលរដ្ឋនិងមន្ត្រីគណៈបកប្រឆាំងបារម្ភថាកម្ពុជាដឹកនាំដោយលោកហ៊ុនម៉ាណែតនឹងលំអៀងទៅរកប្រទេសចិនកុម្មុយនីសកាន់តែខ្លាំងដែលធ្វើឲ្យខាតបង់ប្រយោជន៍សេដ្ឋកិច្ចពីប្រទេសប្រជាធិបតេយ្យបាទយើងប្រកុលនីតិនេះជូនលោកសេចបណ្ឌិតរាយការណ៍ជូនលោកអ្នកនាងប្រទេសចិនកុម្មុយនីសហាក់ឈានមុខគេក្នុងការបង្ហាញចំហគាំទ្រការផ្ទៃអំណាចតពូជរបស់ក្រុមគ្រួសារត្រកូលហ៊ុនក្រៅពីមេដឹកនាំចិននិងមន្ត្រីក្រាក់ចិន
ប្រកាសពេញចិត្តពេញថ្លើមនិងអបអរសាទរគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនឈ្នះឆ្នោតក្នុងអាណត្តិនេះឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាប្រកាសថាការឈ្នះឆ្នោតនៅកម្ពុជាក្នុងអាណត្តិទី7យុត្តិធម៌មិនលំអៀងនិងប្រព្រឹត្តទៅដោយសេរីឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកវ៉ាងវិនធានរំពឹងថារដ្ឋាភិបាលថ្មីដឹកនាំដោយលោកហ៊ុនម៉ាណែតនឹងធ្វើឲ្យកម្ពុជាសម្រេចបាននូវសមិទ្ធផលជាច្រើនក្នុងការកសាងទំនាក់ទំនងទ្វេភាគីនិងអភិវឌ្ឍប្រទេសជាតិនៅថ្ងៃអនាគតលោកលើកឡើងបែបនេះក្នុងពេលដែលលោកចូលរួមសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្លូវក្រវ៉ាត់ក្រុងទី3ជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅខេត្តកណ្ដាលនៅថ្ងៃទី3ខែសីហាក្នុងនាមជាមិត្តដៃថែរបស់កម្ពុជាប្រទេសចិនសូមចូលរួមអបអរសាទរយ៉ាងកក់ក្ដៅចំពោះកម្ពុជាសូមជូនពរឲ្យកម្ពុជានឹងបង្កើតរដ្ឋសភាអាណត្តិថ្មីនិងរាជរដ្ឋាភិបាលអាណត្តិថ្មីដោយរលូនទុកជាមុនខ្ញុំជឿជាក់ថាក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាតែមានសម្ដេចតេជោហ៊ុនសែនជាស្នងនិងអាយដាមបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីថ្មីកម្ពុជានឹងសម្រាប់បានសមិទ្ធផលកាន់តែច្រើនក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិផ្ទុយពីការលើកឡើងនេះប្រជាពលរដ្ឋនិងមន្ត្រីគណៈបកប្រឆាំងលើកឡើងថាការអាងរបស់តំណាងប្រទេសចិនគ្រាន់តែជាសារនយោបាយបែបប្រជាពិធរបស់ក្រមមេដឹកនាំកុម្មុយនីសក្នុងការជួយការពារអំណាចគ្នាទៅវិញទៅមកតែប៉ុណ្ណោះខណៈការបោះឆ្នោតនៅក្នុងអាណត្តិនេះគ្មានគណៈបកប្រឆាំងពិតប្រាកដចូលរួមប្រកួតប្រជែងពលរដ្ឋម្នាក់រស់នៅខេត្តសៀមរាបលោកសៀមវ៉ាន់មិនរំពឹងថារដ្ឋាភិបាលថ្មីដឹកនាំដោយលោកហ៊ុនម៉ាណែតអាចស្ដារប្រជាធិបតេយ្យបើកលំហសិទ្ធិសេរីភាពពលរដ្ឋនិងមិនលំអៀងទៅរកប្រទេសចិននោះឡើយលោកនិយាយថាក្នុងកលៈទេសៈក្រមមេដឹកនាំគ្រងផ្ទៃអំណាចពីឪពុកទៅឲ្យកូនបែបនេះប្រជាពលរដ្ឋភាគច្រើនអាចនឹងហួសចិត្តនឹងទង្វើរបស់ក្រមមេដឹកនាំដែលនិយមរបបកុម្មុយនីសផ្ដាច់ការប៉ុន្តែលោកប្រាប់ទៅលោកហ៊ុនម៉ាណែតថាបើខ្លាចជាអ្នកដឹកនាំប្រទេសគួរតែធ្វើនយោបាយឲ្យចាស់ទុំជាងឪពុកតាមរយៈការបើកលំហប្រជាធិបតេយ្យឡើងវិញនិងដឹកនាំប្រទេសស្របតាមខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីការពារបូរណភាពទឹកដីខ្មែរពីការជ្រៀតជ្រែករបស់បរទេសសន្តិភាពអំណាចតកូននេះណាសន្តិកូនធ្វើល្អជាងឪប្រើរបបលទ្ធិប្រជាធិបតេយ្យបើសេរីទូលំទូលាយឲ្យប្រជាជនបញ្ចេញមតិបញ្ចេញយោបល់ខុសថាខុសត្រូវថាត្រូវបីដោះស្រាយបញ្ហានយោបាយក្នុងប្រទេសកុំអុយមានប្រទេសដទៃមកជ្រៀតជ្រែកដែលធ្វើសកម្មភាពមកលើប្រទេសខ្មែរនេះគឺថាកម្មវិធានីសពជាតិណាប្រទេសខ្មែរយើងនេះដែលបានតកទេការលំអៀងទៅរកចិនយើងមិនអាចតកទេហើយមានសន្តិកម្មពីអន្តរជាតិពីប្រទេសសេរីទាំងអស់ប្រទេសណាដែលគេមានសេរីភាពប្រទេសណាគេមានលទ្ធិប្រជាធិបតេយ្យយើងគួរតែយកមកកាន់ក្នុងប្រទេសយើងឲ្យបានសុខឲ្យបានសង្គមតកើងក្នុងប្រទេសយើងដឹកនាំឲ្យសម្បូរសប្បាយក្នុងប្រទេសយើងចំណែកអតីតតំណាងរាជគណៈបកសង្គ្រោះជាតិនៅខេត្តកំពង់ធំលោកម៉ែនសុថាវរិនលើកឡើងថាក្នុងរបបនយោបាយនៅកម្ពុជាសពថ្ងៃកម្ពុជាកំពុងពឹងផ្អែកលើប្រទេសចិនធ្វើជាខ្នងបង្អែកស្ទើរគ្រប់វិស័យប៉ុន្តែលោកថាប្រទេសចិននឹងមិនអាចជួយកម្ពុជាយូរអង្វែងឡើយត្បិតលោកថាប្រទេសកុម្មុយនីសមួយនេះបង្កើនភាពស្និទ្ធស្នាលជាមួយរដ្ឋាភិបាលនៃក្រមគ្រួសាររបស់លោកហ៊ុនសែនដើម្បីចង់ពង្រឹងឥទ្ធិពលរបស់ខ្លួននិងពង្រីកមូលដ្ឋានទ័ពលើទឹកដីខ្មែរទៅជាមួយចិនទៅអត់រួចទេចិនកំពុងមានរបបសេដ្ឋកិច្ចចិនកំពុងតែរងអ្នកទិញគឺខាងអឺរ៉ុបនិងខាងអាមេរិកគឺចិនក៏មានបញ្ហាច្រើនដែរគេទៅអស់នៅអាស៊ានទាំង11ប្រទេសហ្នឹងគេទៅអស់នៅសល់តែប្រទេសខ្មែរភូមានិងលាវទេដែលដោយសារមានបញ្ហាជាមួយចិនដល់ចម្ពាក់ចិនខ្លាំងទៅអត់រួចទេខ្ញុំជឿជាក់ថាលោកហ៊ុនសែនគាត់នឹងថយប៉ុន្តែគាត់ធ្វើនឹងដើម្បីរៀបចំឲ្យកូនគាត់សិនខ្ញុំជឿជាក់ថាបើគាត់នៅតែរឹងទទឹងគឺអាមេរិកគេនឹងដាក់ឲ្យបាទចឹងសូមឲ្យលោកហ៊ុនសែនបែរថយក្រោយឡើងពួកយើងជាប្រទេសអាជីវកម្មហើយកុំឲ្យចាប់ចិនពួកចិនរំលោភអធិបតេយ្យភាពរបស់ខ្មែរបាទទោះបីយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីក្រាក់របស់លោកជារឿយលើកឡើងថាប្រទេសចិនកុម្មុយនីសបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការជួយអភិវឌ្ឍកម្ពុជាតាមរយៈការផ្ដល់ជំនួយឥតសំណងផ្ដល់ប្រាក់កម្ចីសាងសង់ហេដ្ឋារចនាសម្ព័ន្ធនិងបញ្ជូនវិនិយោគិនឲ្យមកដាក់ទុនរកស៊ីនៅកម្ពុជាជាដើមទំនាក់ទំនងរវាងកម្ពុជានិងចិនបានឈានដល់កម្រិតកិច្ចសហប្រតិបត្តិការជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយក្រៅពីវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចនយោបាយកសិកម្មសន្តិសុខការពារជាតិនិងការទូតភាគីទាំងពីរក៏បានជំរុញកិច្ចសហប្រតិបត្តិការលើវិស័យវិទ្យាសាស្ត្រអប់រំវប្បធម៌ទេសចរ
សុខាភិបាលនិងឈានរហូតដល់កិច្ចសហប្រតិបត្តិការថ្នាក់មូលដ្ឋានទៀតផងប្រជាពលរដ្ឋនិងអ្នកខ្លាំមើលមួយចំនួនលើកឡើងថាទំនាក់ទំនងកម្ពុជាចិនសប្តាហ៍នេះគឺក្រមមេដឹកនាំនៃប្រទេសទាំងពីរបង្កើនភាពល្អិតល្អើដាក់គ្នាដើម្បីផ្ដល់ផលប្រយោជន៍និងជួយការពារអំណាចដល់គ្នាឲ្យបានច្រើនជាងការបង្កើនទំនាក់ទំនងកិច្ចសហប្រតិបត្តិការផ្ដល់ប្រយោជន៍ដល់ប្រជាពលរដ្ឋពួកគាត់រិះគន់ថារដ្ឋាភិបាលលោកហ៊ុនសែនចាប់យកចិនធ្វើជាបងធំដើម្បីឲ្យជួយការពារអំណាចដឹកនាំប្រទេសកុម្មុយនីសផ្ដាច់ការគណៈប្រទេសចិនរាប់អានកម្ពុជាដើម្បីសម្រេចបំណងប្រាថ្នាក្នុងការពង្រីកមូលដ្ឋានទ័ពរបស់ខ្លួននៅលើទឹកដីខ្មែរនិងឥទ្ធិពលនៅក្នុងតំបន់ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រមានថាបើក្នុងករណីកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតមានគ្រោះថ្នាក់ដល់អាយុជីវិតនោះលោកនឹងវិលត្រឡប់មកធ្វើជានាយរដ្ឋមន្ត្រីវិញដដែលថាតើមូលហេតុអ្វីបានជាលោកហ៊ុនសែននៅសុកបែរជាប្រកាសបែបនេះទៅវិញបាទនេះជាប្រធានបទនៃវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃសុក្រទី4ខែសីហាស្អែកនេះបាទប្រសិនបើលោកអ្នកនាងមានសំណួរឬមួយក៏ចង់ចូលរួមបញ្ចេញមតិយោបល់នៅក្នុងកម្មវិធីនេះលោកអ្នកនាងអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment Facebook និង YouTube ដែលវិទ្យុអាស៊ីសេរីផ្សាយផ្ទាល់នៅពេលនោះបាទក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីយើងដកឃ្លាអំពីនយោបាយនៅប្រទេសកម្ពុជាយើងងាកទៅចាប់អារម្មណ៍តាក់ទងទៅនឹងស្ថានភាពនៅប្រទេសថៃដែលជាប្រទេសជាប់ព្រំដែនកម្ពុជាហើយដែលជាប្រទេសផ្ដល់ការងារដល់ពលករខ្មែររាប់លានអ្នកនោះទៅវិញបាទតាក់ទងទៅនឹងវិបត្តិនយោបាយនៅប្រទេសថៃវិញគឺថាអស់រយៈពេលជិត3ខែទៅហើយដែលក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក៏ប៉ុន្តែនៅពុំទាន់អាចបង្កើតបានរដ្ឋាភិបាលថ្មីនិងនាយករដ្ឋមន្ត្រីថ្មីនៅឡើយទេបាទការវិវត្តចុងក្រោយដែលអាចនាំទៅរកស្ថានភាពនយោបាយកាន់តែមិនល្អនោះគឺគណៈបកភឿថៃដែលបានទទួលសិទ្ធិរៀបចំគណៈរដ្ឋមន្ត្រីថៃថ្មីដើម្បីស្នើសុំសម្លេងគាំទ្រផ្ដល់សេចក្តីទុកចិត្តពីសភានោះកាលពីថ្ងៃពុធម្សិលមិញនេះបានប្រកាសផាត់ចោលគណៈបកកៅខ្លៃឬមួយក៏គណៈបកឈ្មោះទៅមុខរបស់លោកភិថាលឹមចរិនរ័ត្នដែលជាគណៈបកឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រកាលពីថ្ងៃទី14ខែឧសភាកន្លងទៅបាទយើងចង់ដឹងថាតើមូលហេតុអ្វីបានជាគណៈបកភឿថៃនេះបែរជាក្បត់សម្ព័ន្ធភាពនយោបាយរបស់ខ្លួនគឺគណៈបកកៅខ្លៃនោះបាទនៅពេលនេះយើងបានអញ្ជើញអ្នករាយការណ៍ព័ត៌មានដ៏ឆ្នើមរបស់យើងមួយរូបគឺលោកជីវិតាដើម្បីឲ្យលោកបកស្រាយបន្ថែមអំពីរឿងនេះបាទខ្ញុំបាទសូមជម្រាបសួរលោកជីវិតាបាទជំរាបសួរតារាបាទហើយក៏សូមជម្រាបសួរលោកអ្នកនាងជាទីគោរពរាប់អានដែរបាទលោកជីវិតាអរគុណច្រើនណាស់ដែលលោកជីវិតាឆ្លៀតពេលដើម្បីការងារមមាញឹកហ្នឹងដើម្បីបកស្រាយលម្អិតបន្ថែមអំពីស្ថានភាពនៅប្រទេសថៃនេះហើយដូចខ្ញុំបានជម្រាបជូនលោកអ្នកនាងអំបញ្ញមិញអញ្ចឹងគឺថាប្រទេសថៃនេះបើទុកណាជាការបោះឆ្នោតបានកន្លងផុតទៅរយៈពេលជាង1ខែទៅហើយក៏ដោយជិត2ខែហ្នឹងគឺថាមិនទាន់អាចបង្កើតរដ្ឋាភិបាលថ្មីនៅឡើយទេហើយនាយករដ្ឋមន្ត្រីក៏មិនទាន់មានដែរហើយហាក់ដូចជាកាន់តែអាក្រក់ទៅវិញនៅពេលដែលគណៈបកដែលជាប់លំដាប់ទី2ទទួលបានសម្លេងឆ្នោតលំដាប់ទី2គឺគណៈបកភឿថៃនឹងបែរទៅជាប្រកាសអាចថាដកខ្លួនចេញឬមួយក៏ក្បត់នៅសម្ព័ន្ធភាពនយោបាយរបស់ខ្លួនគឺគណៈបកកៅខ្លៃនោះទៅវិញដូច្នេះសូមឲ្យលោកជីវិតារៀបរាប់អំពីចំណុចនេះបន្តិចបាទលោកជីវិតាសូមអញ្ជើញបាទអរគុណតារាបាទនៅក្នុងកិច្ចពិភាក្សាគ្នានេះយើងខ្ញុំនឹងជម្រាបសួរជម្រាបជូននៅពីចំណុចដែលជាព្រឹត្តិការណ៍នយោបាយដ៏រំជើបរំជួលកំពុងកើតមាននៅក្នុងប្រទេសថៃបាទទី1ខ្ញុំជម្រាបជូនអំពីដោយតារាបានលើកឡើងគឺគណៈបកភឿថៃបានសម្រេចបាទយើងដូចជាមានបញ្ហារអាក់រអួលអ៊ីនធឺណិតបន្តិចជាមួយលោកជីវិតាបាទប៉ុន្តែយើងនឹងព្យាយាមតាក់ទងលោកជីវិតាម្ដងទៀតដើម្បីឲ្យលោកបកស្រាយបន្ថែមអំពីស្ថានភាពនៅប្រទេសថៃនេះដោយលោកអ្នកនាងបានជ្រាបស្រាប់ហើយថាគណៈបកភឿថៃឥឡូវនេះបានជាគណៈបកជំរឿសទី2ដែលនឹងអាចឈានទៅបង្កើតរដ្ឋាភិបាលថ្មីបានហើយយើងចង់ដឹងថាអាចបង្កើតបានឬមិនបានហើយបើខ្លួនឯងនឹងក្បត់សម្ព័ន្ធភាពនយោបាយរបស់ខ្លួននេះថាតើអាចមានសម្លេងគាំទ្រពីប្រជាពលរដ្ឋឬមួយក៏ពីសមាជិកសភានៅប្រទេសថៃនឹងដែរទេដូច្នេះលោកជីវិតាឥឡូវនេះយើងភ្ជាប់
ជាប់បានវិញហើយលោកជីវិតាសូមឲ្យលោកបញ្ជាក់បន្ថែមបន្តិចហេតុអីបានជាគណៈបកភឿថៃនឹងបែរជាក្បត់សម្ព័ន្ធភាពនយោបាយរបស់ខ្លួននៅពេលនេះទៅវិញបាទលោកជីវិតាបាទតារាលើខ្ញុំច្បាស់ទេបាទច្បាស់បាទលោកជីវិតាច្បាស់ហើយបាទខ្ញុំចង់ជម្រាបជូនលោកអ្នកស្ដាប់ថាខ្ញុំនឹងលើកឡើងពីចំណុច2ក្នុងការពិភាក្សាគ្នានេះទី1គឺហេតុផលដែលគណៈបកភឿថៃដែលជាគណៈបកដៃគូរបស់គណៈបកកៅក្លៃឬគណៈបកឈ្មោះទៅមុខនឹងផាត់ចោលគណៈបកកៅក្លៃនេះហើយចំណុចទី2គឺការគ្រងវិលត្រឡប់មកវិញរបស់អតីតនាយករដ្ឋមន្ត្រីថៃគឺលោកថាក់ស៊ីនឈីណាវ៉ាត់នៅថ្ងៃទី10ខាងមុខនេះបាទដើម្បីឆ្លើយនឹងសំណួរទី1របស់តារានេះខ្ញុំចង់ជម្រាបជូនអំពីសារបានបន្តិចតាក់ទងទៅនឹងរឿងដែលនាំឲ្យគណៈបកភឿបាទយើងដូចជាមិនទាន់អាចស្ដាប់គ្នាបានទេលោកជីវិតាហាក់ដូចជាយើងដាច់ប្រព័ន្ធទូរស័ព្ទហើយឥឡូវនេះដើម្បីកុំឲ្យខាតពេលវេលាយូរដោយសារយើងមានព័ត៌មានច្រើនទៀតខ្ញុំបាទសូមដកឃ្លានេះដើម្បីជម្រាបជូនព័ត៌មានមួយសិនលោកជីវិតាសូមលោកជីវិតារងចាំនៅខាងចុងកម្មវិធីក៏បានដែរដើម្បីយើងសម្រួលបញ្ហាអ៊ីនធឺណិតហ្នឹងខ្ញុំចង់ដកឃ្លានេះដើម្បីឲ្យលោកអ្នកនាងបានស្ដាប់នៅការសេចក្តីរាយការណ៍មួយរបស់លោកទីនសាការីយ៉ាតាក់ទងទៅនឹងរឿងដែលសារនយោបាយចុងក្រោយរបស់លោកហ៊ុនសែននៅពេលនេះវិញដោយដែលលោកអ្នកនាងមួយចំនួនប្រហែលជាបានជ្រាបស្រាប់ហើយថាលោកហ៊ុនសែននៅថ្ងៃនេះជាលើកដំបូងហើយក្រោយការបោះឆ្នោតដែលលោកចេញមុខថ្លែងជាសាធារណៈហើយក៏ទំនងជាលើកចុងក្រោយដែរដែលនៅក្នុងទូនាទីជានាយករដ្ឋមន្ត្រីដែលលោកចេញចុះជួបប្រជាពលរដ្ឋហើយនឹងពលករដែលកន្លងមកលោកធ្លាប់បានធ្វើនឹងហើយនៅថ្ងៃហ្នឹងនៅក្នុងឱកាសចុះជួបជាមួយនឹងប្រជាពលរដ្ឋហ្នឹងនៅក្នុងពិធីសម្ពោធសមិទ្ធផលដែលជាជំនួយរបស់ចិនហ្នឹងលោកហ៊ុនសែនបានទទួលស្គាល់ថាការផ្ទេរតំណែងនាយករដ្ឋមន្ត្រីតពូជទៅឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតធ្វើឡើងដោយតក់ក្រហល់និងថាសូម្បីតែប្រពន្ធរបស់លោកក៏មិនបានដឹងរឿងនេះដែរបាទទន្ទឹមគ្នានេះមេដឹកនាំគណៈបកកណ្ដាលអំណាចរូបនេះបានព្រមានថាប្រសិនបើទាយាទរបស់លោកជួបគ្រោះថ្នាក់ដល់អាយុជីវិតលោកនឹងវិលមកដឹកនាំរដ្ឋាភិបាលឡើងវិញក្នុងនាមជានាយករដ្ឋមន្ត្រីមន្ត្រីគណៈបកប្រឆាំងយល់ថាសារព្រមានរបស់លោកហ៊ុនសែនបែបនេះគឺជាការបង្ហាញថាផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាមិនទាន់គាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៅឡើយទេបាទលោកទីនសាការីយ៉ារាយការណ៍ពិស្ដារអំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់បង្ហាញសញ្ញាប្រេះស្រាំផ្ទៃក្នុងគណៈបករបស់ខ្លួនក្នុងគ្រាដែលលោកនឹងផ្ទេរតំណែងនាយករដ្ឋមន្ត្រីទៅឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតនៅថ្ងៃទី22សីហាខាងមុខនេះលោកហ៊ុនសែនថ្លែងនៅក្នុងពិធីប្រកាសដោយប្រើប្រាស់ផ្លូវក្រវ៉ាត់ក្រុងនៅថ្ងៃទី3សីហានេះលោកបានលាតត្រដាងថាប្រសិនបើការផ្ទេរតំណែងនាយករដ្ឋមន្ត្រីធ្វើឡើងមិនទាន់ពេលទេឬក្នុងករណីលោកបាត់បង់ជីវិតនឹងមានមន្ត្រីខ្លះទាស់តែងគ្នាដណ្ដើមតួនាទីនាយករដ្ឋមន្ត្រីទោះជាយ៉ាងណាលោកហ៊ុនសែនអះអាងថាវត្តមានរបស់លោកនៅពេលនេះនៅតែអាចរក្សាស្ថិរភាពផ្ទៃក្នុងគណៈបកកណ្ដាលអំណាចបានដដែលហើយការផ្ទេរតំណែងទៅឲ្យលោកហ៊ុនម៉ាណែតនៅពេលខាងមុខនោះគឺជាពេលវេលាដ៏ស័ក្តិសមបំផុតលោកហ៊ុនសែនអះអាងទៀតថាការផ្ទេរតំណែងនាយករដ្ឋមន្ត្រីទៅឲ្យកូនប្រុសច្បងរបស់លោកនោះគឺជាការលះបង់របស់លោកដើម្បីភាពសុខសាន្តរបស់ប្រទេសជាតិក្នុងរយៈពេលយូរអង្វែងនិងដើម្បីសន្តិភាពនិងការអភិវឌ្ឍលោកហ៊ុនសែនក៏ប្រមានទុកជាមុនដែរថាចាប់ពីពេលនេះតទៅបើលោកហ៊ុនម៉ាណែតមានគ្រោះថ្នាក់ដល់ជីវិតលោកក៏នឹងវិលមកធ្វើជានាយករដ្ឋមន្ត្រីវិញដដែលខ្ញុំសូមពមៀនមួយប្រសិនបើកូនខ្ញុំមានគ្រោះថ្នាក់ដល់ជីវិតលទ្ធភាពនៃការវិលត្រឡប់មកធ្វើនាយករដ្ឋមន្ត្រីវិញគឺខ្ញុំត្រូវតែមកធ្វើនាយករដ្ឋមន្ត្រីវិញខ្ញុំអត់តន់ឲ្យប្រទេសនេះច្បោកច្បល់ទេប្រសិនបើហ៊ុនម៉ាណែតគ្រោះថ្នាក់ដល់ជីវិតខ្ញុំត្រូវត្រឡប់មកធ្វើនាយករដ្ឋមន្ត្រីមួយរយៈហើយបន្ទាប់ពីនោះខ្ញុំនឹងជ្រើសរើសអ្នកណាដែលអាចធ្វើនាយករដ្ឋមន្ត្រីបន្តលោកហ៊ុនសែនអះអាងថាការថ្លែងសាររបស់លោកនៅថ្ងៃទី3សីហានេះគឺជាការថ្លែងជាសាធារណៈចុងក្រោយក្នុងនាមលោកជានាយករដ្ឋមន្ត្រីនៅសល់ពេលជាង10ថ្ងៃទៀតទេលោកហ៊ុនសែននឹងចាកចេញតំណែងនាយករដ្ឋមន្ត្រីហើយលោកហ៊ុនម៉ាណែតនឹងឡើងមកកាន់តួនាទីជំនួសលោកចំពោះសមាជិកភាពគណៈរដ្ឋមន្ត្រីថ្មីវិញបើទោះបីជាលោកហ៊ុនសែនអនុញ្ញាតឲ្យកូនរបស់រដ្ឋមន្ត្រីនិងមន្ត្រីជាន់ខ្ពស់របស់លោកភាគច្រើនបានធ្វើរដ្ឋមន្ត្រីជំនួសឪពុករបស់ពួកគេក្តីក៏ប៉ុន្តែលោកហ៊ុនសែនបានរុញឲ្យមេដឹកនាំដែលមានឥទ្ធិពលនៅក្នុងជួរបកកណ្ដាលអំណាចមួយចំនួនរួមមានលោកហេងសំរិនលោកសាយឈុំលោកសខេងលោកទាបាញ់ជាដើមនោះឲ្យកាន់តួនាទីជាសមាជិកឧត្តមក្រុមរក្សាព្រះមហាក្សត្រដែលជាកន្លែងគ្មានសិទ្ធិអំណាចចាត់ចែងការងាររបស់រដ្ឋាភិបាលឡើយ
ដោយឡែកចំពោះរូបលោកវិញគឺនៅក្តោបក្តៅអំណាចផ្ដាច់មុខយ៉ាងណែនពេញដៃដដែលទាំងក្នុងជួរបកនិងស្ថាប័នកម្ពុជារបស់ជាតិតែតើនៅបញ្ហានេះអតីតសមាជិកសភាគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានយល់ឃើញថាការផ្ទេរអំណាចយ៉ាងតក់ក្រហល់របស់លោកហ៊ុនសែននៅពេលនេះជាការបញ្ជាក់ឲ្យឃើញថាផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាកំពុងតែមានការបែកបាក់ឬមន្ត្រីសំខាន់នៃគណៈបកនេះមិនគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបន្តពូជពីលោកហ៊ុនសែននោះទេលោកបន្តទៀតថាលោកហ៊ុនសែននៅតែមិនទុកចិត្តផ្ទៃក្នុងរបស់ខ្លួនដដែលទើបលោកយកមេដឹកនាំសំខាន់របស់គណៈបកប្រជាជនកម្ពុជាឲ្យទៅអង្គុយផឹកតែនៅឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រជាមួយលោកទោះជាណាមន្ត្រីគណៈបកប្រឆាំងរូបនេះយល់ឃើញថាបើសិនជាលោកហ៊ុនសែនមិនចែកអំណាចខ្លះឲ្យទៅមេដឹកនាំសំខាន់មានដូចជាលោកសាយឈុំលោកសខេងលោកទាបាញ់និងអ្នកស្រីម៉ែនសំអនអាចគ្រប់គ្រងស្ថាប័នសំខាន់របស់ជាតិដូចជាប្រធានព្រឹទ្ធសភាឬប្រធានសភាទៅនោះផ្ទៃក្នុងគណៈបកកាន់អំណាចនឹងមានការបែកបាក់កាន់តែខ្លាំងឡើងលោកហ៊ុនសែនគាត់ច្បាមយកអំណាចតែម្នាក់ឯងគេអាចមកកើតនៅការផ្ទុះអាវុធណាមួយដើម្បីរារាំងទៅដល់ការផ្ទេរអំណាចតពូជអញ្ចឹងវាអាចលោកសខេងចាប់ដៃគ្នាជាមួយលោកទាបាញ់ដើម្បីទប់ស្កាត់ការផ្ទេរអំណាចតពូជហ្នឹងដូច្នេះបានជាប្រសពប្រហែលថ្ងៃទៀតហ្នឹងលោកហ៊ុនសែនបុកពុះនៅឡើយទេតើទៅនឹងការលើកឡើងនេះដែរទោះបីជាគណៈបកប្រជាជនកម្ពុជាបានបង្ហាញសមាជិកភាពគណៈរដ្ឋមន្ត្រីថ្មីដែលនឹងដឹកនាំដោយលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនឹងមានកូនរបស់មន្ត្រីសំខាន់មួយចំនួនឡើងធ្វើជារដ្ឋមន្ត្រីចំនួនឪពុករបស់ពួកគេក្តីក៏ប៉ុន្តែគណៈបកកាន់អំណាចក៏មិនទាន់បង្ហាញសមាជិកភាពក្បាលម៉ាស៊ីនរដ្ឋសភាថ្មីនៅឡើយទេឬបង្ហាញមន្ត្រីជាន់ខ្ពស់មកពីគណៈបកនេះរូបណានឹងឡើងធ្វើជាប្រធានសភាចំនួនលោកហេងសំរិននៅឡើយទេមកទល់ពេលនេះតែទៅនឹងករណីនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុងអេសានក៏មិនទាន់ដឹងដែរថាតើគណៈបកកាន់អំណាចរបស់លោកនឹងចាត់តាំងអិសរាជជនរូបណាឲ្យធ្វើជាប្រធានសភានៅឡើយដែរដោយឡែកចំពោះសារព្រមានរបស់លោកហ៊ុនសែនការប៉ុនប៉ងយាយីអាយុជីវិតរបស់លោកហ៊ុនម៉ាណែតវិញលោកសុកអេសានអះអាងថានេះគ្រាន់តែជាការលើកឧទាហរណ៍របស់លោកហ៊ុនសែនតែប៉ុណ្ណោះពោលគឺគណៈបកកាន់អំណាចគ្មានការបែកបាក់ផ្ទៃក្នុងអ្វីនោះទេពេលដែលព្រះមហាក្សត្រលោកទ្រង់កោះប្រជុំតំណាងរាស្ត្រជាប់ឆ្នោតថ្មីគឺថ្ងៃ21ខែសីហាហ្នឹងនឹងឃើញថាតើអិសរាជជនណាជាប្រធានសភាហើយយើងថាមុនមិនបើយើងអត់ដឹងទោះជាបែបនេះក្តីនៃវិភាគនយោបាយលោកកឹមសុខយល់ឃើញថាផែនការផ្ទេរអំណាចរបស់លោកហ៊ុនសែននៅពេលនេះស្មើនឹងលោកហ៊ុនសែនយកកូនប្រុសរបស់ខ្លួនដាក់ចូលទៅក្នុងវិបត្តិលោកកឹមសុខសង្កេតឃើញថាលោកហ៊ុនសែនប្រកាសផ្ទេរតំណែងនាយករដ្ឋមន្ត្រីឲ្យលោកហ៊ុនម៉ាណែតកន្លងទៅគឺលោកប្រកាសតែម្នាក់ឯងមិនទាន់មានការឯកភាពគ្នាពីក្រុមមេដឹកនាំសំខាន់របស់គណៈបកកណ្ដាលអំណាចជាផ្លូវការនៅឡើយទេហើយមកដល់ពេលនេះឃើញតែលោកហ៊ុនសែនលេងល្ខោនម្នាក់ឯងហ្នឹងប្រសិនបើផ្ទៃក្នុងអត់មានសង្គ្រាមធំហើយអាចសម្រេចចិត្តរួមគ្នាបានណាវាមិនចាំបាច់អីលោកហ៊ុនសែនចេញប្រកាសតែឯងធ្វើឲ្យខុសគេហើយធ្វើឲ្យមានការរិះគន់តាំងពីផ្ទៃក្នុងជាតិដល់អន្តរជាតិគឺរងចាំការសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកប្រជាជនកម្ពុជាហើយប៉ុន្តែដោយសារតែរកការសម្រេចមិនបានហ្នឹងហើយបានជាហ៊ុនសែនចេញស្កាត់មុខជាមុនតែងតាំងគ្រប់តំណែងទាំងអស់ណាលោកកឹមសុខបន្តទៀតថាបើសិនជាលោកហ៊ុនម៉ាណែតអាចនឹងដឹកនាំរដ្ឋាភិបាលតាមការរៀបចំរបស់ឪពុកខ្លួនក្តីទំនងជាលោកហ៊ុនម៉ាណែតត្រូវប្រឈមបញ្ហាវិបត្តិផ្ទៃក្នុងបកនិងសម្ពាធពីសហគមន៍អន្តរជាតិដែលបញ្ហានេះនឹងធ្វើឲ្យលោកហ៊ុនម៉ាណែតមិនអាចគ្រប់គ្រងស្ថានភាពបានល្អនោះឡើយប្រសិនបើគ្មានការប្រែប្រួលនៅពេលកោជបប្រកាសលទ្ធផលរបស់ឆ្នោតផ្លូវការនៅថ្ងៃទី5សីហានេះរួចហើយលោកហ៊ុនសែននឹងស្នើឈ្មោះលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាទៅព្រះមហាក្សត្រលោកហ៊ុនសែនឲ្យដឹងទៀតថាសភានឹងកោះប្រជុំនៅថ្ងៃទី21សីហាខាងមុខហើយមួយថ្ងៃបន្ទាប់គឺនៅថ្ងៃទី22សីហាសភានឹងបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនិងបង្កើតរដ្ឋាភិបាលថ្មីតាមការចង់បានរបស់លោកខ្ញុំបាទធីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីតាក់ទងទៅនឹងសារនយោបាយចុងក្រោយរបស់លោកហ៊ុនសែននេះដែរឥឡូវនេះយើងបានភ្ជាប់ទៅតាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងអនុប្រធានគណៈបកសង្គ្រោះជាតិគឺលោកអេងឆៃអៀងដើម្បីឲ្យលោកបកស្រាយឬមួយក៏មានប្រតិកម្មបន្ថែមតាក់ទងទៅនឹងការវិវត្តចុងក្រោយនេះបាទខ្ញុំបាទសូមជម្រាបសួរអាយដាមអេងឆៃអៀងបាទយើងមិនតាន់លើទេខ្ញុំបាទឃើញរូបហើយជម្រាបសួរអាយដាមអេងឆៃអៀងម្ដងទៀតបាទបាទជំរាបសួរបាទតារាបាទខ្ញុំបាទឃើញច្បាស់ហើយអាយដាមហើយតាមការពិតខ្ញុំអត់ឃើញរូបខ្លួនឯង
ក្រុមការងារយើងកំពុងដោះស្រាយឲ្យឯកឧត្តមហើយយើងសង្ឃឹមថានឹងបានឃើញរូបដើម្បីអាចប្រស័យតាក់ទងគ្នាហើយមុននឹងឈានចូលទៅដល់កិច្ចពិភាក្សាឬមួយក៏ការសម្ភាសន៍របស់ខ្ញុំបាទជាមួយឯកឧត្តមខ្ញុំបាទក៏នឹងក្រុមការងារនៃវិទ្យុអាស៊ីសេរីទាំងអស់ក៏សូមចូលរួមរំលែកទុក្ខហើយនឹងចូលរួមសោកស្ដាយដែរដែលទទួលបានដំណឹងថាបងប្រុសរបស់ឯកឧត្តមនឹងត្រូវបានមានបញ្ហាគ្រោះថ្នាក់នៅផ្លូវជាតិលេខ6ហ្នឹងហើយក៏បានបាត់បង់ជីវិតពួកយើងទាំងអស់គ្នាចូលរួមសោកស្ដាយមែនទែនហើយសូមឲ្យវិញ្ញាណក្ខន្ធបងប្រុសរបស់ឯកឧត្តមបានទៅដល់ឋានសុគតិភពនឹងឯកឧត្តមបានបាទអរគុណណែចន្ទរាហើយនឹងអរគុណក្រុមការងារវិទ្យុសេរីទាំងអស់បាទព្រោះវាភ្ញាក់ផ្អើលមែនព្រោះខ្ញុំមុននឹងប្រហែលម៉ោងហ្នឹងខ្ញុំទទួលព័ត៌មានមិនគួរឲ្យជឿវារន្ធត់ពេកព្រោះមនុស្សវាជួបគ្នាយើងជួបគ្នាតែនិយាយគ្នាប្រហែលម៉ោងមុនគាត់មានបញ្ហាហ្នឹងណានឹងតែបាទវាសុខខ្មែរយើងវាមិនមែនត្រឹមតែគេធ្វើពិឃាតអ្នកនយោបាយទេទោះអាផ្លូវថ្នល់ក៏ពិឃាតជាបរិវត្តខ្លួនឯងហ្នឹងគឺមួយថ្ងៃបើយើងគិតមើលអំពីការគ្រោះថ្នាក់ចរាចរណ៍នៅស្រុកខ្មែរគឺមិនតិចជាង3នាក់ទេក្នុងមួយថ្ងៃគឺគ្រោះថ្នាក់ច្រើនណាស់ហើយអាកត្តាទាំងអស់ហ្នឹងវាមូលហេតុមួយដែលរបបលោកហ៊ុនសែនដោះស្រាយមិនចេញណាបាទដោះស្រាយមិនចេញទោះបីខំអីដាក់ថតកាមេរ៉ាថតអីប៉ុន្តែបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅតែកើតមានជាប្រចាំជារៀងរាល់ថ្ងៃនៅប្រទេសកម្ពុជាវាមិនមែនស្រាប់ទេគ្រួសារខ្ញុំទេមានគ្រួសារបងប្អូនច្រើនទៀតគឺជួបបញ្ហានឹងចឹងបានថាបងប្អូននៅប្រទេសកម្ពុជាពេលបើកបរត្រូវប្រុងប្រយ័ត្នហើយយើងអង្គុយលើឡានខាងក្រោយក៏ត្រូវតែពាក់ខ្សែក្រវ៉ាត់ដែរពោខ្សែក្រវ៉ាត់ហ្នឹងវាជួយមានបងប្អូនយើងខ្លះយើងជិះឡានយើងពាក់ទៅខាងមុខឯងពេលបើកខាងក្រោយអត់ពាក់ចឹងហើយវាធ្វើឲ្យវាមានភាពគ្រោះថ្នាក់អាចដល់បាត់បង់ជីវិតហ្នឹងបាទឯកឧត្តមតាមការពិតនេះជាការពិតឲ្យឯកឧត្តមដែលឯកឧត្តមមានប្រសាសន៍ពីរឿងថាភាគច្រើនអ្នកនៅស្រុកខ្មែរយើងនឹងអាចនឹងមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ហើយមានសាច់ញាតិបងប្អូននឹងតាមពិតខ្ញុំខ្លួនឯងក៏មានម្ដាយមីងបកើតហើយនឹងពូបកើតដែរគាត់បានបាត់បង់គ្រោះថ្នាក់គ្រោះថ្នាក់ដល់អាយុជីវិតហ្នឹងហើយបាត់បង់ជីវិតទាំងពីរអ្នកតែម្ដងពីរអ្នកបងប្អូនតែម្ដងនៅក្នុងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងដែរហើយតាមរបាយការណ៍ក្រសួងមហាផ្ទៃហ្នឹងគឺបានបញ្ជាក់រាល់ឆ្នាំហ្នឹងគឺគ្រោះថ្នាក់ចរាចរណ៍នេះគឺឆក់យកអាយុជីវិតប្រជាពលរដ្ឋខ្មែរច្រើនណាស់ហើយជាបញ្ហារ៉ាំរ៉ៃមួយតាក់ទងទៅនឹងគោលនយោបាយសាធារណៈដែលរដ្ឋាភិបាលលោកហ៊ុនសែនដោះស្រាយឥតចេញទេរយៈពេលរាប់សិបឆ្នាំមកនេះហើយយើងអាចនឹងជជែកបន្ថែមទៀតអំពីរឿងសុវត្ថិភាពចរាចរណ៍នេះនៅក្នុងឱកាសក្រោយៗទៀតហើយយើងខ្ញុំក៏សូមអរគុណដល់ឯកឧត្តមអេងឈីអៀងដែរដែលទោះបីជាឯកឧត្តមមានទុកយ៉ាងណានៅក្នុងចិត្តនៅក្នុងអារម្មណ៍ហ្នឹងក៏នៅតែអាចពង្រឹងស្មារតីពង្រឹងជំហរដើម្បីផ្ដល់បទសម្ភាសន៍បន្ថែមអំពីស្ថានភាពនយោបាយនៅកម្ពុជានេះដូច្នេះចំណុចនេះខ្ញុំសូមអរគុណឯកឧត្តមម្ដងទៀតដូច្នេះយើងងាកទៅចាប់អារម្មណ៍ទៅនឹងស្ថានភាពនយោបាយចុងក្រោយនឹងវិញតែម្ដងទៅដោយឯកឧត្តមបានជ្រាបស្រាប់ហើយថាស្ថានភាពវិវត្តលឿនមែនតែនក្រោយការបោះឆ្នោតនេះគឺលោកហ៊ុនសែនបានប្រកាសប្រជាពលរដ្ឋខ្មែរខ្លះគាត់ប្រកាសប្រើពាក្យថាដាក់រាជលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងដាក់រាជឲ្យកូនប្រុសច្បងឡើងគ្រងរាជបន្តនឹងហើយមូលហេតុនានានឹងគឺយើងបានឮជាបន្តទៅប៉ុន្តែថ្ងៃនេះគាត់បញ្ជាក់នៅហេតុផល4យ៉ាងជាសំខាន់ទី1គឺថាលោកសម្រាប់ចិត្តចាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីនឹងគឺទី1គាត់ថាជាការផ្ទេរអំណាចទៅឲ្យអ្នកដឹកនាំជំនាន់ក្រោយដើម្បីឲ្យសង្គមនឹងមានស្ថិរភាពនិងសុវត្ថិភាពហើយទី2ហ្នឹងគឺគាត់អះអាងថាអ្នកបន្តវេនរបស់គាត់ហ្នឹងគឺថារីឌីហើយពួកគេរួចរាល់ហើយទី3ហ្នឹងគឺទោះបីជាយ៉ាងណាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅតែស្ថិតនៅក្នុងទូនាទីមួយដែលជា back up មានន័យថាជាខ្សែក្រវ៉ាត់ទី2បើសិនជាក្នុងករណីរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតនឹងមានបញ្ហាហើយនឹងចុងក្រោយទី4ហ្នឹងគាត់អះអាងថាការគ្រប់គ្រងរបស់ប្រជាពលរដ្ឋនៅក្នុងការបោះឆ្នោតហ្នឹងគឺបង្ហាញថាប្រជាពលរដ្ឋហ្នឹងគឺគ្រប់គ្រងលោកហ៊ុនម៉ាណែតនឹងហើយដូច្នេះនេះជាហេតុផល4ដែលគាត់សម្រេចចិត្តនៅទីបំផុតដោយគាត់អះអាងថាអត់ប្រាប់អ្នកណាទាំងអស់ហ្នឹងគឺយ៉ាងឆាប់រហ័សចាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីឲ្យបកគលឬមួយក៏ផ្ទេរទៅឲ្យកូនប្រុសរបស់គាត់នឹងដូច្នេះចង់បានប្រតិកម្មរបស់ឯកឧត្តមទៅលើចំណុចទាំង4នេះថាតើឯកឧត្តមមានទស្សនៈបែបណាដែរបាទពុទ្ធខ្ញុំបញ្ជាក់បកស្រាយចំណុចទាំង4ដែលហ៊ុនសែនបានលើកឡើងហ្នឹងខ្ញុំចង់កែតម្រូវពាក្យមួយសិនដែលមុនមិញតារាបាននិយាយថាប្រជាប្រដ្ឋខ្មែរចាត់ទុកថាហ៊ុនសែនដាក់រាជដើម្បីផ្ទេររាជឲ្យកូនតាមពិតមិនមែនទេហ៊ុនសែនគាត់មិនមែនដាក់រាជទេគឺគាត់ពង្រឹងរាជអំណាចរបស់គាត់ហ្នឹងគឺពង្រឹងហើយទៅពង្រឹងមិនបានថាពង្រឹងនិងពង្រឹងព្រោះយើងឃើញគាត់ដែលគាត់ប្រកាសថាគាត់
ឲ្យតំណែងនាយករដ្ឋមន្ត្រីកូនគាត់នឹងមិនមែនគាត់ទៅធ្វើជាជនសាមញ្ញធ្វើស្អីដូចសម្ដេចសេនអេព្រោះគាត់ខំប្រៀបធៀបថាគាត់ត្រូវតែដាក់រាជមុនតាន់ខ្លួននៅមានជីវិតណាមិនមែនចាំតែចាស់អង្គុយកៅអីដល់ចាស់ដល់ស្លាប់ទេគឺមិនមែនទេខុសគ្នាគឺគាត់រក្សាតំណែងឲ្យគាត់ទៅតោងយកតំណែង2ថែមទៀតគាត់ដកគាត់ថាគាត់ងើបចេញពីកៅអីនាយករដ្ឋមន្ត្រីប៉ុន្តែគាត់មិនមែនបានបោះបង់អំណាចនាយករដ្ឋមន្ត្រីទេគាត់តែងើបចេញដើម្បីឲ្យកូនគាត់បន្ទប់កូនគាត់មកទៅប៉ុន្តែគាត់ទៅពង្រឹងអំណាចធំ2ដែលជាស្ថាប័នជាតិដើម្បីគាត់ងាយស្រួលនឹងត្រួតត្រាទាំងទៀតហ្នឹងគឺប្រធានព្រឹទ្ធសភាដែលនៅខ្លះពីស្ដេចនៅហើយនឹងទៀតដើម្បីទៅគ្រប់គ្រងមនុស្សដែលនៅជុំវិញស្ដេចហ្នឹងព្រោះកន្លងមកហ្នឹងគាត់មានលោកគង់សំអល់នៅធ្វើជាស្ដេចជាវាំងហ្នឹងគឺគ្រប់គ្រងស្ដេចហើយប៉ុន្តែប្រហែលជាអាចមានអ្វីដែលធ្វើឲ្យហ៊ុនសែនហ្នឹងលោកហ៊ុនសែនហ្នឹងគាត់នៅតែស្ពីច7ហ្នឹងបាទគាត់ទៅធ្វើជាប្រធានក្រុមប្រឹក្សាឧត្តមក្រុមប្រឹក្សានៃព្រះមហាក្សត្រទៀតអញ្ចឹងអានឹងយើងឃើញថាមិនមែនដាក់រាជទេគឺពង្រឹងរាជហើយនឹងពង្រីកអំណាចនៅក្នុងក្រុមប្រឹក្សាគាត់ហើយយើងមើលឃើញមួយទៀតដែលគាត់ថាគាត់បកគលកៅអីនឹងគាត់ថាឲ្យបកគលអំណាចឲ្យកូនគាត់អត់ទេគឺគាត់បកគលតែកៅអីទេប៉ុន្តែអំណាចនៃការបញ្ជាចាត់ចែងបញ្ជាហ្នឹងគាត់នៅតែបញ្ជាដែរយើងឃើញឥឡូវបើសិនយើងមើលទៅវិញយើងមើលជារួមបើសិនជាគាត់ពិតជាបកគលអំណាចតែឲ្យហ៊ុនម៉ាណែតកូនគាត់ប្រកបមែនណាគឺគាត់ត្រូវទុកលទ្ធភាពឲ្យហ៊ុនម៉ាណែតនឹងត្រូវរៀបចំផ្គូផ្គងសមាជិកភាពគណៈរដ្ឋមន្ត្រីថ្មីដោយខ្លួនគាត់មិនមែនគាត់ជាអ្នកចង្អុលមិនមែនគាត់ជាអ្នកតែងតាំងទេអញ្ចឹងទេគឺគាត់ត្រូវធម្មតាបកគលអំណាចគេបកគលអំណាចយើងគឺយើងចាក់ចេញអញ្ចឹងដូច្នេះហ៊ុនម៉ាណែតគាត់ជាបេក្ខជននាយករដ្ឋមន្ត្រីគឺពេលដែលរដ្ឋសភាណាពេលរដ្ឋសភាតាមធម្មតាពេលរដ្ឋសភាដែលគេគ្រប់គ្រងបេក្ខភាពគាត់ហើយស្ដាច់ចេញបរិយាកិច្ចរួចហើយហ៊ុនម៉ាណែតនឹងក៏ត្រូវប្រើប្រាស់តួនាទីអំណាចរបស់គាត់នឹងដើម្បីគូផ្គងគណៈរដ្ឋមន្ត្រីនៅក្នុងរដ្ឋាភិបាលអាណត្តិគាត់តែគាត់ដាក់ណាអីណីចឹងហើយរដ្ឋមន្ត្រីដាក់ណាត្រូវដោះដូរក្រសួងដោះដូរអីយ៉ាងម៉េចគឺត្រូវហ៊ុនម៉ាណែតគាត់ចាត់ចែងហើយដល់រឿងរដ្ឋលេខាធិការនោះរដ្ឋលេខាធិការគឺសាច់លហ៊ុនម៉ាណែតប៉ុន្តែឥឡូវយើងឃើញហ៊ុនសែនគាត់បញ្ចេញសារទាំងអស់ហ្នឹងមិនមែនហ៊ុនម៉ាណែតចាត់ចែងចឹងណាលោកហ៊ុនសែនហ្នឹងគាត់ជាអ្នកចាត់ចែងដដែលហ្នឹងគាត់ងាកចេញពីកៅអីអង្គុយលើកៅអីហ្នឹងគាត់ឲ្យហ៊ុនម៉ាណែតអ្នកអង្គុយទៅគាត់ជាអ្នកបញ្ជាដែរហ្នឹងអាហ្នឹងគឺយើងឃើញចំណុចហ្នឹងអញ្ចឹងបានអ្វីដែលហ៊ុនសែនលើកឡើងតាំង4ចំណុចដែលគាត់ធ្វើអធិប្បាយថ្ងៃមិញហ្នឹងឥឡូវខ្ញុំចង់យកចំណុចមួយដែលគាត់និយាយថារឿងសន្តិសុខរឿងអាយុជីវិតកូនគាត់ថាមានគ្រោះថ្នាក់អីយ៉ាងណាអាហ្នឹងវាឆ្លុះបញ្ចាំងថាអ្វីដែលគាត់ធ្វើនេះណាដែលគាត់និយាយត្រូវគាត់និយាយថាអត់មានណាដឹងនឹងដោយសារតែអត់មានណាដឹងនឹងឯងដែលធ្វើឲ្យគាត់ទុកចិត្តខ្លួនគាត់ទេគាត់អត់ទុកចិត្តខ្លួនគាត់ក៏អត់ទុកចិត្តគ្នាគាត់ព្រោះអ្វីដែលគាត់ធ្វើសេចក្តីសម្រេចនឹងគឺជាការអត្តនោម័តហើយច្បាស់ជាផ្ទៃក្នុងមិនពេញចិត្តប៉ុន្តែដោយសារយើងដឹងថានៅក្នុងជួរគណៈបព្វជិជននឹងម្នាក់កាន់អំណាចយូរតាមស្ថាប័នតាមអីច្រើនមកហើយវាមានអត្ថប្រយោជន៍មានផលប្រយោជន៍ច្រើនអញ្ចឹងពួកនឹងទោះបីមិនសប្បាយចិត្តក៏ស្ចិត្តនៅស្ងៀមប៉ុន្តែអាចធ្វើអីផ្សេងដែលហ៊ុនសែនគាត់ព្រួយបារម្ភនឹងព្រោះលោកហ៊ុនសែនគាត់មានគំនិតទុច្ចរិតដល់គាត់មានគំនិតទុច្ចរិតគាត់ចេះតែដេកភ័យខ្លាចមិត្តភ័ក្តិរបស់គាត់សហការីរបស់គាត់ប្រាគំនិតទុច្ចរិតដូចគាត់អញ្ចឹងគាត់ពមៀនហើយឥឡូវដូចគាត់ឃើញគាត់មិនមែនត្រឹមមកបោកប្រាស់ប្រជាប្រដ្ឋខ្មែរទេគាត់បោកប្រាស់ផ្ទៃក្នុងគណៈបកគាត់ទៀតបើយើងដឹងថាមុនការបោះឆ្នោតថ្ងៃទី23ខែកក្កដាបោះឆ្នោតខែខ្លាយគ្រប់កិច្ចហ្នឹងគឺបេក្ខភាពនាយករដ្ឋមន្ត្រីមានហ៊ុនម៉ាណែតទេណាគឺគាត់ជាបេក្ខភាពនាយករដ្ឋមន្ត្រីអាណត្តិទី7នេះទោះបោះឆ្នោតខ្លាយក៏ដោយក៏គាត់ប្រកាសគាត់ចឹងលោកហ៊ុនម៉ាណែតនឹងដែលសន្និបាតគណៈបព្វជិជនកាលពី2ឆ្នាំមុនហ្នឹងគឺគាត់ទទួលស្គាល់តែងតាំងថាជាបេក្ខភាពនាយករដ្ឋមន្ត្រីអនាគត
ចឹងដល់ពេលក្រោយបោះឆ្នោតคล้ายៗថ្ងៃ23ខែសីហាហើយហ្នឹងដែលគាត់ប្រកាសក្តាំងថាគាត់នឹងបកគលអំណាចតំណែងនាយករដ្ឋមន្ត្រីនឹងកៅអីនាយករដ្ឋមន្ត្រីទៅឲ្យហ៊ុនម៉ាណែតថ្ងៃយ៉ាងយូរថ្ងៃ22ខែសីហានេះអញ្ចឹងអានឹងឃើញវាបដូរអានឹងទោះបីនៅក្នុងផ្ទៃក្នុងគណៈបព្វជិជនក៏ស្រឡាំងកាំងដែរស្រឡាំងកាំងហើយមានការភ្ជាប់អើឯសម្រាប់ប្រជាប្រដ្ឋខ្មែរអានេះមើលឃើញច្បាស់អញ្ចឹងអានេះគឺជាចំណុចដែលគាត់ភូតភរกับភូតកុហកពុំថាឡើយដល់ភូតកុហកប្រជាប្រដ្ឋខ្លួនឯងគឺភូតកុហកទាំងផ្ទៃក្នុងមិត្តរួមនយោបាយរបស់គាត់ទៀតអានេះគឺជាចំណុចដែលឃើញគាត់ភូតកុហកមួយអានេះគឺអញ្ចឹងបានធ្វើឲ្យគាត់មានការព្រួយបារម្ភអំពីរឿងផ្ទៃក្នុងគាត់ខ្លាំងណាស់អញ្ចឹងហើយគាត់បានដាក់ចារកម្មដាក់អីចឹងគឺដើម្បីតាមមើលមន្ត្រីធំរបស់គាត់ព្រោះចំណុចមួយទៀតដែលគាត់និយាយថាគាត់អំពាវនាវឲ្យសម្ដេចហេសំរិនសម្ដេចសាយឈុំសម្ដេចសខេងស្អីដូចទីម៉ៃស្មននេះឲ្យលះបង់ដោយគាត់វាខុសឲ្យគេលះបង់ប៉ុន្តែខ្លួនឯងកាត់តែប្រឹងអំណាចព្រិចអំណាចអានឹងវាគួរឲ្យហួសចិត្តណាទោះបីគ្នាគាត់ថាគាត់សើចដែរគាត់ឲ្យធ្នោមកកូនដើម្បីឡើងមកជំនួសប៉ុន្តែឲ្យគេលះបង់អាខ្លួនឯងមានលះបង់នេះណានឹងវាខុសឃើញគាត់ថាគាត់កុហកអ្នកដតីគាត់និយាយកុហកអ្នកដតីនៅលើគោកគាត់ថាបើយើងនិយាយភាសាឲ្យគេស្ដាប់ពាក្យខ្មែរគេថាតម្រៃស្លាប់មិនអាចយកជាតិ A ទៅបាំងចិត្តទេអាហ្នឹងណាឃើញគាត់កុហកលះបង់អីឲ្យគេលះបង់ឲ្យស្ដេចសាយឈុំចូលនិវត្តទៅហើយទៅធ្វើសមាជិកក្រុមប្រឹក្សាព្រះមហាក្សត្រដល់ក្នុងសន្តិភាពសាស្ត្រឲ្យដាច់ហេសំរិនគាត់នៅអង្គុយបានគាត់អាយុ90ប៉ុន្តែគាត់នៅរឹងប៉ឹងឲ្យគាត់លៀនលេអញ្ចឹងវាសិតជាបញ្ហាជាបញ្ហាផ្ទៃក្នុងចំណុចនេះហើយដូចណែស្ដេចសខេងក៏ដូចគ្នាដែរអញ្ចឹងវាឃើញវាជារឿងមួយដែលថាវាមិនលូសិចវាមិនត្រឹមត្រូវអានឹងវាលើកគោពេកហ្នឹងហើយបាទអាយដាមសុំកាត់ប្រសាសន៍អាយដាមត្រង់នេះបន្តិចដោយអាយដាមបានរៀបរាប់អញ្ចឹងថានៅពេលដែលគាត់លើកឡើងថាគាត់ចាក់ចេញពីទូនទីនជានាយករដ្ឋមន្ត្រីដែលអ្នកខ្លះថាគាត់ចាក់ចេញពីអំណាចហ្នឹងដោយឯកឧត្តមមានប្រសាសន៍អញ្ចឹងហើយអ្នកវិភាគមុនដោយឧបមាថាលោកកឹមសុខអីចឹងជាដើមគាត់ក៏បានបញ្យល់នៅក្នុងទស្សនវិជ្ជានេះដែរគឺចាក់ចេញតែនាយករដ្ឋមន្ត្រីតំណែងនាយករដ្ឋមន្ត្រីទេទូនាទីទេក៏ប៉ុន្តែអំណាចមិនមែនចាក់ចេញទេហើយឯកឧត្តមអេងជាខ្លួនឯងបាននិយាយមុនកម្មវិធីផ្សាយនេះថាគាត់មិនមែនលះបង់ទេគឺគាត់លះបានទៅវិញលះបាននោះមានន័យថាលះទូនាទីជានាយករដ្ឋមន្ត្រីមែនប៉ុន្តែបានមកវិញនៅអំណាចធំមែនតើយើងដឹងហើយថានៅក្នុងពេលអន្តរកាលនេះគាត់នឹងជាសមាជិកសភាហើយគាត់ជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រហើយនៅក្រៅការបោះឆ្នោតព្រឹទ្ធសភាគឺនៅម្ដុំខែមីនាឆ្នាំ2024ហ្នឹងគាត់ប្រកាសហើយថាគាត់នឹងក្លាយទៅជាប្រមុខរដ្ឋស្ដីទីបាទជាប្រធានព្រឹទ្ធសភាបាទហើយគាត់ដាក់ឲ្យលោកសាយឈុំហ្នឹងចូលនិវត្តន៍ឯលោកអ្នកស្រីម៉ែនសំអនលោកសខេងលោកទាបាញ់លោកហេងសំរិនអីហ្នឹងគឺរុញឲ្យទៅធ្វើជាទីប្រឹក្សាឧត្តមទីប្រឹក្សាព្រះមហាក្សត្រនៅក្រោមគាត់ទៀតហើយយើងដឹងហើយថាតួនាទីជាប្រធានព្រឹទ្ធសភានេះក៏តាមច្បាប់ក៏ចែងដែរថាគឺជាប្រធាននៃឧត្តមក្រុមប្រឹក្សារាជសម្បត្តិមានន័យថាជាអ្នកដែលមានសិទ្ធិក្នុងការជ្រើសតាំងថាតើអិសរាជជនឬមួយក៏ខ្សែរាជវង្សរូបណាដែលអាចឡើងធ្វើជាព្រះមហាក្សត្របន្តទៀតបានមានអញ្ចឹងមានន័យថាដោយខ្លីគឺគាត់មានសិទ្ធិអំណាចរហូតដល់ជ្រើសរើសព្រះមហាក្សត្រថែមទៀតដូច្នេះបើតាមឯកឧត្តមហើយនឹងការវិភាគនានាហ្នឹងគឺច្បាស់ហើយគឺអំណាចលោកហ៊ុនសែននៅពេលនេះបើយើងនិយាយទៅតួនាទីច្បាស់លាស់ហ្នឹងគឺសឹងតែដូចភាសាអង់គ្លេសមួយហើយនៅតាមប្រទេសមួយចំនួនមានហ្នឹងគឺគេហៅថាជា Supreme Leader ទៅហើយ Supreme Leader ជាទូទៅគឺមនុស្សដែលមានឥទ្ធិពលបំផុតនៅក្នុងប្រទេសនឹងឯងទោះបីជាមិនមែនជាតួអង្គចេញមុខក៏ដោយដូច្នេះខ្ញុំចង់ភ្ជាប់ទៅនឹងចំណុចនេះដែរចង់សួរឯកឧត្តមចេះទៅវិញថាលោកហ៊ុនសែនគាត់បានលើកឡើងចេះថាគណៈបកប្រឆាំងហ្នឹងគឺនាំគ្នាបំភ័យគាត់ថាបើសិនជាគាត់អស់ទូនាទីជានាយករដ្ឋមន្ត្រីទៅគាត់នឹងអស់អភ័យឯកសិទ្ធិដូច្នេះនៅពេលដែលគាត់ធ្វើដំណើរទៅក្រៅប្រទេសអីហ្នឹងគឺនាំគ្នាបំភ័យគាត់ថាគេអាចនឹងចាប់គាត់អីចឹងជាដើមហើយគាត់ថាបើហ៊ានទៅចាប់គាត់គឺជាការប្រកាសសង្គ្រាមជាមួយកម្ពុជាហើយគាត់ថ្លែងទៀតថាគាត់មានចំណុចមួយដែលថាគណៈបកប្រឆាំងភ័យជាងគេនោះគឺភ័យអីឥឡូវយើងស្ដាប់សម្រងសម្ដីគាត់មួយសិនដើម្បីខ្ញុំសួរទៅអាយដាមអេងជាអៀងបាទខ្ញុំនៅជាមួយប្រជាជនកម្ពុជាក្នុងឋានៈជាប្រធានបកកណ្ដាលខ្ញុំក៏នៅជាតំណាងរាស្ត្រ
បន្ទាប់ទៅខ្ញុំនឹងក្លាយទៅជាប្រធានព្រឹទ្ធសភាមើលឲ្យគិតថាអញអស់អភ័យសិតឲ្យគិតមើលឲ្យចំបន្លាចអញព្រោះអាចំណុចឲ្យភ័យជាងគេគឺភ័យអញទេចំណន់ទេឲ្យទៅអ្នកបន្តវេនទេពួកឯងភ័យជាងគេអាកន្លែងហ្នឹងអញដឹងច្បាស់អញ្ចឹងអញត្រូវធ្វើពេលហ្នឹងតែម្ដងកុំឆ្ងល់ពេកកាឡាពួកឯងហ្នឹងមិនឯងស្គាល់ហ៊ុនសែនមិនច្បាស់ទេមានតែហ៊ុនសែនទេទាយហ៊ុនសែនត្រូវសូម្បីតែប្រពន្ធហ៊ុនសែនក៏អត់ទាយហ៊ុនសែនត្រូវដែរបាទអាយដាមអញ្ចឹងដោយខ្លីអាយដាមភ័យទេអាយដាមពិតជាភ័យមែនទេរឿងថាគាត់ចង់ផ្ទេរអំណាចហ្នឹងឬមួយក៏មិនអញ្ចឹងទេអាយដាមហើយអាយដាមមានបានបំភ័យគាត់ដែរទេរឿងអភ័យឯកសិទ្ធិរបស់គាត់នេះបាទឥឡូវខ្ញុំចង់និយាយរឿងអភ័យឯកសិទ្ធិមួយសំខាន់រឿងហ្នឹងណាព្រោះហ៊ុនសែនហ្នឹងគឺរឿងសំណុំរឿងរបស់គាត់ហ្នឹងគឺវាជារឿងមួយសំខាន់ណាស់ដែលយើងដឹងថាតុលាការនៅប្រទេសបារាំងបានចេញដីកាចាប់ខ្លួនមេអង្គរៈរបស់គាត់ពីបទឧក្រិដ្ឋដែលរឿងបោកក្របីដែរអញ្ចឹងអារឿងហ្នឹងវាពាក់ព័ន្ធជាមួយហ៊ុនសែនអញ្ចឹងហ៊ុនសែនបើពេលគាត់នៅជានាយករដ្ឋមន្ត្រីគាត់អាចទៅបារាំងគាត់អាចទៅអឺរ៉ុបអីហ្នឹងដោយសារគាត់មានអភ័យឯកសិទ្ធិជាប្រមុខរដ្ឋាភិបាលប៉ុន្តែបើគាត់អស់ទូរទីវត្តរដ្ឋាភិបាលឥឡូវចាំមើលគាត់បើថាគាត់ធ្វើប្រធានព្រឹទ្ធសភាឬធ្វើប្រធានគណៈបព្វជិជនតើគាត់ហ៊ានទៅអឺរ៉ុបឬទៅបារាំងទេអានឹងគឺច្បាស់អានឹងមិនមែនជាការបំភ័យទេអានឹងគឺវាជារឿងដែលរឿងពិតព្រោះយើងដែរយើងមានចាំលោកពីណូជេអតីតប្រធានាធិបតីរបស់ឈីលីហ្នឹងគឺវាមានបញ្ហាមួយធំណាស់ទៅអង់គ្លេសគេសុំចាប់ខ្លួនណាគេខិតខ្លួនណាអានឹងណាតែរឿងធ្វើសង្គ្រាមអីគាត់យកឈ្មោះកម្ពុជាទៅធ្វើសង្គ្រាមកម្ពុជាវាមិនមែនទេអានឹងគឺជារឿងកាត់ភ័យខ្លាចមែនតែកាត់និយាយហ្នឹងគឺកាត់និយាយដើម្បីកម្លាចិត្តខ្លួនគាត់ទេប៉ុន្តែធៀបពិតចាប់អារម្មណ៍ណាស់ឃើញគាត់អត់ហ៊ានបកគលអំណាចទៅឲ្យហ៊ុនម៉ាណែតផងគាត់សុខចិត្តទៅអង្គុយធ្វើប្រធានព្រឹទ្ធសភាហើយនឹងទៅធ្វើជាប្រធានឧត្តមក្រុមប្រឹក្សានៃព្រះមហាក្សត្រអាហ្នឹងគឺវាបង្ហាញឲ្យច្បាស់ថាគាត់ទុកអាហ្នឹងជាយន្តដើម្បីការពារខ្លួនគាត់ខ្លះកុំឲ្យគាត់ខ្លួនតែទេស្អាតនិយាយឃើញដូចអ្នកដែលចាក់ចេញពីតំណែងយើងមើលនៅតំបន់អាស៊ីអ្នកដែលកាត់អំណាចយូរហ្នឹងដូចមានលោកមហាធីមហាម៉ាមេតណាមហាធីហ្នឹងគាត់ចាក់ចេញគាត់អត់នេះគាត់ធ្វើអ្នកនយោបាយធម្មតាអត់មានអីទេដោយសារគាត់អត់មានបញ្ហាអីដូចលោកលីហ្វាន់យូអីជាដើមនេះឃើញអញ្ចឹងខុសគ្នាដល់ហ៊ុនសែនគាត់អត់ទេគាត់អត់ទុកចិត្តចំណុចអស់នឹងឥឡូវនឹងគឺជាចំណុចមួយហើយមួយទៀតខ្ញុំចង់ឆ្លើយតបមួយគេថាពួកប្រឆាំងភ័យខ្លាចរឿងដែលគាត់ផ្ទេរអំណាចហើយយើងមិនដែលភ័យខ្លាចរឿងចឹងទេប៉ុន្តែអ្វីដែលយើងព្រួយបារម្ភដែលយើងគិតច្រើនគឺបញ្ហាប្រទេសជាតិធំសំខាន់ណាស់ប្រទេសជាតិផលប្រយោជន៍ប្រទេសជាតិជារាជបកកណាការផ្ទេរអំណាចតពូជបែបហ្នឹងណាវាមិនបាននាំឲ្យជាតិរីកចម្រើនមិននាំឲ្យជាតិខ្លាំងទេវានឹងធ្វើឲ្យប្រទេសជាតិវាកាត់ទៅហិនហោចគឺថាយើងមើលទៅប្រទេសកូរ៉េខាងជើងនោះដឹងហើយការដឹកនាំតពូជណាដែលធ្វើឲ្យប្រទេសកូរ៉េខាងជើងនោះទទួលរងឲ្យគឺការឡោមព័ទ្ធពីសហគមន៍អន្តរជាតិពីលោកខាងលិចអញ្ចឹងប្រជាប្រដ្ឋកូរ៉េរត់ទៅបាយហត់បានទេណាមានអាគារខ្ពស់ៗប្រអប់វានៅហើយវេទនាលហេលហាមណានិយាយឃើញហើយយើងមើលពីសម័យអតីតកាលសម័យសក្តិភូមិផ្ដាច់ការអានឹងគ្រាន់តែអំណាចស្ដេចតពូជផ្ដាច់ការផងគឺប្រទេសនឹងរីកចម្រើនអត់រួចទៅមុខអត់រួចហ្មងគឺថយក្រោយគឺវេទនាអាប់អួរហ្មងដល់ឥឡូវនេះរបៀបដែលហ៊ុនសែនផ្ទេរតំណែងតពូជនេះវាមិនមែនរបៀបដូចសម័យសក្តិភូមិប្រជាការទេចំណិនសម័យសក្តិប្រជាការគឺផ្ទេរទៅស្ដេចទេស្ដេចទៅកូនស្ដេចអីពូជពងស្ដេចតែប៉ុណ្្នឹងទេប៉ុន្តែបើថាឪពុកធ្វើឧបរាជវាមិនអាចកូនឡើងមកធ្វើឧបរាជទេទៅជារឿងផ្សេងប៉ុន្តែឥឡូវនេះគឺរបៀបដែលហ៊ុនសែនធ្វើនេះគឺហ៊ុនសែនចាត់ទុកទី1ប្រទេសកម្ពុជាជាកម្មសិទ្ធិផ្ដាច់មុខរបស់គាត់ចង់ធ្វើអីគឺគាត់ធ្វើស្រាប់ពីខ្លួនគាត់ទេហើយគាត់បែងចែកជាផ្នែកដូចអ្នកណាកាត់ក្រសួងណាត្រូវអ្នកនឹងគឺបន្តតំណែងទៅឲ្យកូននៅក្នុងក្រសួងនឹងអានឹងឯងដែលធ្វើឲ្យជាតិលិចលង់ធ្វើឲ្យជាតិគ្រោះថ្នាក់យើងជាប្រជាប្រដ្ឋខ្មែរយើងប្រឆាំងដាច់ខាតអាការផ្ទេរតំណែងតពូជបែបហ្នឹងបើវាមិនមែនជារឿងអនុវត្តគោលការណ៍ប្រជាធិបតេយ្យទេហ្នឹងណាគឺវាជាការបង្កើតឲ្យមានគ
គឺថាមនុស្សម្នាក់គឺថាអត់មានគិតអីទេពេលដែលបានអំណាចហ្នឹងបានអំណាចហ្នឹងគឺគិតតែផលប្រយោជន៍ក្រុមគ្រួសារនិងបពុះខ្លួននឹងជាតិហិតហើយបែបណាក៏ហើយទៅអញ្ចឹងបានយើងឃើញក្រមការដឹកនាំរបស់លោកហ៊ុនសែនជាង30ឆ្នាំមកនេះគឺខ្មែរអត់មានងើបមុខរួចទេចុះបន្តតែកូនទៀតគឺកាត់តែចាប់មែនទេណាបាទអាយដាមដោយសារអាយដាមមានប្រសាសន៍អំបញ្ញមិញតាក់ទងទៅនឹងរឿងសង្ហបុរីរឿងម៉ាឡេស៊ីហ្នឹងខ្ញុំក៏ចង់សួរអាយដាមចំណុចនេះមួយដែរបើយើងមើលករណីប្រទេសសង្ហបុរីជាឧទាហរណ៍នៅពេលមួយដែលស្ថាបនិកសង្ហបុរីគឺលោកលីក្វាន់យូគាត់ចាក់ចេញពីទូនីតិនយោបាយរបស់គាត់ដែលគេគិតថាជាការផ្លាស់ប្ដូរដ៏ធំមួយនៅសង្ហបុរីហ្នឹងក៏មានរឿងស្រដៀងគ្នានេះដែរគឺគេបានបង្កើតនៅទូនីតិមួយគេហៅថា mentor minister ឬមួយក៏យើងអាចថាជាអ្នកជាភាសាខ្មែរមានន័យថាអ្នកឲ្យយោបល់ដល់ពួកក្រុមរដ្ឋមន្ត្រីមានន័យថាជាទូនីតិធំមែនទែនដែលមានអំណាចឲ្យយោបល់ចាត់ចែងការងារទាំងអស់របស់ពួករដ្ឋមន្ត្រីឬមួយនាយករដ្ឋមន្ត្រីហ្នឹងក៏គេធ្វើនៅក្នុងដំណាក់កាល transition អំណាចហ្នឹងដែរនៅក្នុងករណីប្រទេសកម្ពុជាយើងនេះលោកហ៊ុនសែនជាការពិតណាស់មិនបង្កើតនៅទូនីតិជា mentor minister ហ្នឹងទេក៏ប៉ុន្តែតាមរយៈទូនីតិដែលគាត់នឹងទទួលបានហ្នឹងគាត់នឹងក្លាយជា supreme leader របស់កម្ពុជាហើយតើអាយដាមគិតថាគាត់ក្នុងន័យជា supreme leader ហ្នឹងតើគាត់អាចនឹងជោគជ័យដែរទេគាត់អាចនឹងទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋទូទៅចាត់ទុកគាត់ជាបិតាស្ថាបនិកជាអ្នកនាំនាវាកម្ពុជានឹងទៅរកការអភិវឌ្ឍអីដូចដែលករណីនៅសង្ហបុរីដែរទេអាយដាមតើជោគជ័យទេគម្រោងគាត់ឬមួយគំនិតគាត់បែបនេះបាទខុសគ្នាមិនអាចទៅប្រៀបធៀបជាមួយសង្ហបុរីទេប្រទេសសង្ហបុរីគេមានចំណុចវិជ្ជមានច្រើនណាស់សម្រាប់ប្រទេសរបស់គេប្រជាពលរដ្ឋគេទី1ប្រព័ន្ធយុទ្ធធម៌តឡាការរបស់គេគឺឯករាជ្យគឺគេស្ថាប័នប្រឆាំងអំពើពុករលួយរបស់គេគឺខ្លាំងគឺมันអាចមានអ្នកណាមួយប្រព្រឹត្តអំពើពុករលួយបានទេគេប្រវាញ់ផលប្រយោជន៍ជាតិបានទេអានឹងឯងដែលជាចំណុចធំបំផុតហ្នឹងហើយចំណុចទី2គឺសង្ហបុរីគេមានទំនាក់ទំនងល្អជាមួយនឹងលោកខាងលិចក្នុងការធ្វើពាណិជ្ជកម្មដោះដូរពាណិជ្ជកម្មហើយប្រជាពលរដ្ឋរបស់គេមានចំណូលខ្ពស់ម្នាក់គឺថាប្រជាពលរដ្ឋគ្រប់រូបគឺមានចំណូលខ្ពស់ជីវភាពគេទូធាអញ្ចឹងគាត់ចង់ធ្វើដោយសង្ហបុរីទៅវាអត់រួចទេព្រោះនៅសង្ហបុរីពេលលោកលីខ្វាន់យូគាត់ចាក់ចេញគាត់ទៅធ្វើទេរដ្ឋមន្ត្រីហ្នឹងគឺគាត់មិនផ្ទេឲ្យកូនគាត់ទេគាត់ឲ្យទៅសហការីរបស់គាត់អ្នកដែលមានសមត្ថភាពដើម្បីដឹកនាំសិង្ហបុរីដឹកនាំដូចប្រមាណពីអាណត្តិលោកគោចតុងណាបាទត្រឹមត្រូវហើយដំណើរហើយអ្នកដែលបន្តតំណែងអ្នកដែលកាត់តំណែងតាមស្ថាប័នក្រសួងទៀតវាអត់មានពូជទេគឺគេគិតអំពីផលប្រយោជន៍ជាតិធំហ្នឹងគឺអត់មានណាប្រព្រឹត្តអំពើពុករលួយទេហ្នឹងណាអញ្ចឹងសិង្ហបុរីគឺថាទោះបីមានគណៈបព្វប្រឆាំងក៏គណៈបព្វប្រឆាំងអត់ខ្លាំងដែរព្រោះសង្គមនោះវាមានយុត្តិធម៌ប្រជាពលរដ្ឋមានជីវភាពធូរធារសម្បូរសប្បាយហើយប្រទេសគេឯករាជ្យគេអត់មានស្ថិតនៅក្រោមអាណានិគមក្រោមការស្ដាប់ប្រកបបញ្ជាប្រទេសណាទេគឺគេមានទំនាក់ទំនងល្អជាពិសេសជាមួយលោកខាងលិចអានឹងគឺសិង្ហបុរីខ្លាំងណាស់និយាយគេទៅខ្លាំងអញ្ចឹងរបៀបដែលហ៊ុនសែនធ្វើនេះគឺរបៀបកូរ៉េខាងជើងនៅឲ្យខ្លាំងជាងកូរ៉េខាងជើងទៀតយើងកុំទៅប្រៀបធៀបជាមួយសិង្ហបុរីហ្នឹងបាទឯដល់វាមិនចឹងទេបាទយើងមិនប្រៀបធៀបបរិបត្តិទេតែយើងប្រៀបធៀបរឿងគាត់រៀបចំគម្រោងផ្ទៃអំណាចរៀបចំទូនាទីជាក់លាក់របស់គាត់មួយនៅពេលដែលគាត់ចាក់ចេញពីនាយករដ្ឋមន្ត្រីហ្នឹងដូច្នេះបើតាមភាសាឯកឧត្តមគឺ Supreme Leader ហ៊ុនសែននេះគឺទំនងជាមិនមានការគ្រប់គ្រងច្រើនហើយនឹងបាទច្បាស់ហើយបាទកាត់តារាអីចេះលោកលីខ្វាន់យូគាត់ជារដ្ឋបរិសុទ្ធរបស់គេគឺគាត់អត់មានបាត់ដៃប្រឡាក់ឈាមទេហើយគាត់បាននាំឲ្យសេដ្ឋកិច្ចសិង្ហបុរីពីចំណុចទាបបំផុតឡើងមកដល់កំពូលអានឹងឯងជាមោទនភាពសម្រាប់ប្រជាពលរដ្ឋសង្ហបុរីនឹងខុសពីហ៊ុនសែនគាត់ឡើងកាន់អំណាចតាមរយៈការលើកបន្ទុកដោយវៀតណាមហើយគាត់បម្រើវៀតណាមហើយគាត់ផ្លន់អំណាចពីផ្ទៃក្នុងរបស់គាត់ពីមិត្តភ័ក្តិរបស់គាត់ហើយរហូតមកដល់កម្ពុជាគឺអំណាចរបស់គាត់បានដោយសារចុងអាវុធទាំងអស់បានដោយសារការប្រើអំពើហិង្សាទាំងអស់យើងវាខុសគ្នាឆ្ងាយណាលោកលីខ្វាន់យូបើយើងមើលប្រវត្តិសង្ហបុរីអានឹងយើងត្រូវគិតមែនទេអានឹងចំណុចនេះគឺល្អដែរបើយើងនិយាយពីសង្ហបុរីគួរឲ្យខ្មាស់អៀនណាសង្ហបុរីគឺជារដ្ឋមួយពីដើមពេលដែលអង់គ្លេសចាក់ចេញទៅនឹងគឺលោកលីខ្វាន់យូក៏សុំធ្វើជាខេត្តមួយរបស់ម៉ាឡេស៊ីដែរប៉ុន្តែ
ម៉ាឡេស៊ីស្ដេចក៏ស្ដេចម៉ាឡេស៊ីថាយកសិង្ហបុរីមកនៅពិបាកទេព្រោះអត់មានទឹកសាបអត់មានធនធានធម្មជាតិទេផងទៅគឺអត់ទទួលយកសិង្ហបុរីធ្វើជាខេត្តមួយធ្វើជារដ្ឋមួយរបស់ម៉ាឡេស៊ីអាពេលហ្នឹងដែលធ្វើឲ្យលោកលីហ្វាន់យូគាត់មានការឈឺចាប់គាត់ថាគាត់នឹងប្រែក្លាយទឹកដីហ្នឹងឲ្យទៅជាទឹកដីមួយដ៏សម្បូរសប្បាយហើយគូថាតាក់ទាញអន្តរជាតិពេលនោះឯងចាប់ពីឆ្នាំ1965អានេះនិយាយទៅគឺសិង្ហបុរីបានឯករាជ្យពីអង់គ្លេសហើយចេញពីម៉ាឡេស៊ីនៅឆ្នាំ1965បើយើងគិតទៅនឹងទើបតែ58ឆ្នាំទេ58ឆ្នាំទេបើយើងគិតដល់ពេលនេះប៉ុន្តែសិង្ហបុរីគឺជាប្រទេសដែលយើងអត់មានឃើញអត់មានទឹកសាបអត់មានដីធ្វើស្រែចម្ការអត់មានព្រៃឈើទាំងអស់ប៉ុន្តែយើងមើលជនជាតិសិង្ហបុរីប្រជាប្រដ្ឋសិង្ហបុរីគឺគេរស់នៅក្នុងភាពសុខដុមរមនាទាំងអស់ហើយគេធ្វើយ៉ាងម៉េចចំណុចអស់ហ្នឹងអាហ្នឹងយើងអត់ព្រមរៀនសូត្រពីគេអាហ្នឹងគឺវាគួរឲ្យខ្មាស់អៀនណាបាទអាយដាមអាយដាមមានប្រសាសន៍នេះគឺតកតងប្រវត្តិសាស្ត្រនេះគឺដូចជាត្រឹមត្រូវហើយយើងរៀងចាក់ប្រធានតិចប៉ុន្តែក៏ជាឧទាហរណ៍ល្អដែរដែលអាយដាមបានបញ្យល់ពីចំណុចនេះយើងទាំងអស់គ្នាបើយើងបានតាមដានអានប្រវត្តិសាស្ត្រសិង្ហបុរីនឹងត្រឹមត្រូវហើយគេប្រើប្រាស់ពេលម្ដុំតែ30ឆ្នាំនឹងទេដើម្បីក្លាយជាប្រទេសនាគសេដ្ឋកិច្ចនៅអាស៊ីនឹងហើយដូចអាយដាមអេងជាអៀងចឹងទឹកសាបក៏គ្មានអីក៏គ្មានក៏ប៉ុន្តែក្រោមការដឹកនាំរបស់លោកហ៊ុនសែនឯនេះវិញជិត40ឆ្នាំមកនេះពីប្រទេសដែលមានព្រៃឈើគ្រប់លំដាប់ជាង 70% ធ្លាក់មកនៅម្ដុំ 40% អីជាងទេហើយប្រជាពលរដ្ឋដែលធ្លាប់មានកម្មសិទ្ធិដីធ្លីនឹងក៏បដាចាប់ផ្ដើមបាត់បង់កម្មសិទ្ធិដីធ្លីចាប់ផ្ដើមធ្លាក់ខ្លួនក្រីក្រហើយចាប់ផ្ដើមជំពាក់បំណុលគេវាន់កធ្វើចំណាក់ស្រុកគេទៅស្រុកគេរាប់លានអ្នកនេះជាអាចថាជាបរាជ័យមួយរបស់ការដឹកនាំរបស់គាត់ហើយការវិតម្លៃកន្លងមកហ្នឹងដូច្នេះខ្ញុំមានចំណុចចុងក្រោយមួយទៀតទេចង់ជំរាបសួរអាយដាមបានមានប្រសាសន៍ពីខាងដើមបន្តិចហើយប៉ុន្តែចង់ឲ្យបញ្ជាក់ចំណុចនេះម្ដងទៀតវិញនៅពេលដែលលោកហ៊ុនសែនសារសំខាន់របស់គាត់មួយចុងក្រោយហ្នឹងគឺគាត់បែរទៅជាលើករឿងអាយុជីវិតរបស់លោកហ៊ុនម៉ាណែតកូនរបស់គាត់នេះទៅវិញតាមពិតគាត់រៀបចំឲ្យកូនគាត់ហ្នឹងឡើងរហូតដល់គិតរហូតដល់ខ្នើតនឹងរនោចទៀតគាត់ឲ្យចាប់ផ្ដើមរដ្ឋាភិបាលថ្មីហ្នឹងនៅខែខ្នើតមានន័យថាខែភ្លឺចាប់ពីខែថ្ងៃ22សីហាហ្នឹងក៏ប៉ុន្តែសាររបស់គាត់ថ្ងៃហ្នឹងស្រាប់តែនិយាយថាបើក្នុងករណីលោកហ៊ុនម៉ាណែតមានគ្រោះថ្នាក់ដល់អាយុជីវិតគាត់នឹងវិលមកកាន់តំណែងជានាយករដ្ឋមន្ត្រីវិញថាតើសារនេះឆ្លុះបញ្ចាំងយ៉ាងម៉េចអំពីស្ថានភាពផ្ទៃក្នុងនៃគណៈបកប្រជាជនកម្ពុជាហើយនឹងការដឹកនាំរបស់គាត់ជារួមសម្រាប់ប្រទេសកម្ពុជាដែលគាត់អះអាងថាមានសុខសន្តិភាពពេញលេញរបស់គាត់នេះបាទចំណុចខ្ញុំមើលឃើញមានចំណុច2ជាកន្លឹះដែលហ៊ុនសែនបញ្ចេញសារបែបហ្នឹងចំណុចទី1គឺគាត់អត់តើជឿជាក់លើសមត្ថភាពកូនប្រុសគាត់ទេព្រោះគាត់នឹងមានការព្រួយបារម្ភមែនទែនព្រោះដែលគាត់បញ្ញាប់បកលកៅអីនាយករដ្ឋមន្ត្រីកូនគាត់នឹងគឺវាទាក់ទងនឹងបញ្ហាសុខភាពគាត់ដែរព្រោះគាត់តែនិយាយខ្ញុំមានព័ត៌មានមួយគាត់តែនិយាយប្រាប់ថាគាត់មិនឲ្យគាត់មិនចាំដល់ខ្លួនគាត់ក្រោកពីកន្ទេលមិនរួចបានឲ្យតំណែងទៅកូនទេនៅពិបាកមិនស្មុគស្មាញអញ្ចឹងគាត់ត្រូវឲ្យតំណែងទៅកូនគាត់នឹងនៅពេលណាដែលគាត់នៅមានកម្លាំងដើរបានអញ្ចឹងអាចចំណនេះគាត់ត្រូវតែបង្ខំចិត្តទោះបីគាត់ដឹងថាកូនគាត់អត់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីមកទទួលតំណែងនេះក៏ដោយក៏គាត់ត្រូវសម្រេចចិត្តអញ្ចឹងគាត់ព្រួយបារម្ភអំពីទាំងជំវិញបញ្ហាការចាត់ចែងចំណាត់ការរបស់កូនគាត់យើងឃើញនេះព្រោះគាត់នៅព្រួយបារម្ភច្រើនមែនទែនដូចយើងឃើញជាក់ស្ដែងនៅក្នុងប្រហែលថ្ងៃនេះគាត់ជានាយករដ្ឋមន្ត្រីចាំផ្ទះប៉ុន្តែគាត់បានតែងតាំងគាត់បានប្រើតួនាទីនាយករដ្ឋមន្ត្រីចាំផ្ទះនឹងតែងតាំងអគ្គទេសាភិបាលធនាគារអគ្គទេសាភិបាលរងតែងតាំងរដ្ឋលេខាធិការមួយចំនួនអញ្ចឹងបីថាគាត់ព្រួយបារម្ភពីសមត្ថភាពកូនគាត់ខ្លាចដល់ពេលកូនគាត់ចាត់ចែងទៅវាមិនធ្វើអ្វីតាមការគិតអញ្ចឹងបានគាត់ធ្វើជំនួសហើយអានេះគឺជាចំណុចសំខាន់ទី1ដែលយើងឆ្លុះបញ្ចាំងថាគាត់មិនជឿជាក់លើសមត្ថភាពកូនគាត់ទេព្រោះអ្នកដទៃមហាជនក៏មើលឃើញដែរទោះបីខ្ញុំក៏មើលឃើញថាហ៊ុនម៉ាណែតគឺសមត្ថភាពនៅមានកម្រិតណាទោះបីបានរៀនសូត្រនៅប្រទេសលោកខាងលិចក៏ដោយក៏ប៉ុន្តែសមត្ថភាពយើងធម្មតាគេមើលសមត្ថភាពរបស់មនុស្សគេមើលចំណុចលើអីព្រោះលើទៅលើមនុស្សដែលកំពុងកាត់អំណាចនេះអំណាចរបស់ហ៊ុនម៉ាណែតមិនតូចប្រហែលទេណាផ្កាយ4ណាមេវិជាការកងទ័ពជើងគោកស្អីចឹងប៉ុន្តែយើងស្ដាប់ការនិយាយស្ដីការនិយាយការថ្លែងសាររបស់គាត់ការថ្លែងសាររបស់គាត់នឹងវាមិនបានធ្វើឲ្យមនុស្សហៅថាអ្នកស្ដាប់នឹងដែលក៏ជ្រុកចិត្តទេជួលចិត្តទេណាបីថាអាសិល្បៈនៃការនិយាយនឹងធម្មតាអ្នកនយោបាយពោះខ្ពស់
អ្នកដែលមានទួទីធំកាលណាការនិយាយមកតាក់ទាញវាអត់មានការគ្រប់គ្រងប្រមាណទេដល់គេនឹងយើងស្ដាប់ហើយតារាឯងសួរទៅអ្នកដែលទៅស្ដាប់មេដឹកនាំនយោបាយខ្លែងហ្នឹងណាបើសំខាន់ណាអញ្ចឹងឃើញអាហ្នឹងវាឆ្លុះបញ្ចាំងពីសមត្ថភាពលោកហ៊ុនសែនគាត់និយាយការពិតអាហ្នឹងខ្ញុំយើងមើលជាក់ស្ដែងណាគាត់មានសមត្ថភាពក្នុងការនិយាយស្ដីការនិយាយស្ដីរបស់គាត់គឺពេលខ្លះគាត់ចេញយៈក៏ធ្វើឲ្យមនុស្សខ្លាចណាពេលខ្លះគាត់សក់ទឹកភ្នែកក៏អាចទាក់ទាញឲ្យមនុស្សអាណិតគាត់ដែរទោះបីគាត់បកកែសម្ដែងគាត់ទាក់ទាញគាត់តែហ៊ុនម៉ាណែតអត់ទេអញ្ចឹងគាត់ដឹងច្បាស់លោកហ៊ុនសែនគាត់ដឹងច្បាស់ព្រោះកូនគាត់នៅជាមួយគ្នាអញ្ចឹងអាយដាមសំកាត់ប្រសាសន៍អាយដាមត្រង់នេះបន្តិចអាយដាមដោយសារពេលវេលាយើងក៏ខើចណាស់ហើយដែរខ្ញុំចង់សួរអញ្ចឹងថាអាយដាមគិតថាពីណាគេដែលអាចហ៊ានដល់ថ្នាក់គម្រាមកំហែងឬមួយក៏អាចថាដល់ថ្នាក់ប៉ះពាល់ដល់អាយុជីវិតលោកហ៊ុនម៉ាណែតបើគាត់ជាមេបញ្ជាការកងទ័ពផងហើយលោកហ៊ុនសែនជាឪពុកនឹងមានអំណាចពេញដៃទាំងអស់ហើយខ្លាយជា Supreme Leader ទៅហើយនឹងថាតើយ៉ាងម៉េចវិញអាយដាមពីណាគេនិយាយពីសមាជិកវិញអាយដាមអានឹងបើយើងចង់និយាយស្មារតីខ្ញុំចង់បញ្ជាក់ថាគាត់មើលឃើញសមត្ថភាពហ៊ុនម៉ាណែតខ្សោយអញ្ចឹងពិបាកនឹងការពារខ្លួនព្រោះគាត់ដឹងថាអ្វីដែលគាត់រៀបចំនេះផ្ទៃក្នុងអត់ពេញចិត្តទេផ្ទៃក្នុងគាត់អត់ពេញចិត្តទេអញ្ចឹងហើយយើងដឹងហើយថាផ្ទៃក្នុងរបស់គាត់សិតតែមានកម្លាំងនិងមានមធ្យោបាយអាចផ្ដួលហ៊ុនម៉ាណែតតាមមធ្យោបាយទុច្ចរិតពោមិនបាយថាអាចអានេះគាត់អាចទេណាព្រោះដោយសារលោកហ៊ុនសែនគាត់ដឹងខ្លួនគាត់ច្បាស់ព្រោះខ្លួនគាត់ដែលគាត់បានអំណាចមកកន្លងនេះគឺតាមរយៈទុច្ចរិតព្រោះគាត់ធ្លាប់ប្រព្រឹត្តអំពើទុច្ចរិតអញ្ចឹងគាត់បារម្ភថាមនុស្សនៅក្នុងផ្ទៃក្នុងរបស់គាត់ក៏អាចមានកម្រិតទុច្ចរិតដូចយ៉ាងដែរអញ្ចឹងបាទគាត់បញ្ចេញសារនឹងជាការពមៀនមុនដើម្បីកុំឲ្យផ្ទៃក្នុងរបស់គាត់នឹងមានចេតនាអាក្រក់ប៉ុន្តែតាំងតែពិតច្បាស់ហើយព្រោះរឿងយើងដឹងព្រោះយើងធ្វើអីអ្វីមួយដែលហើយថាតាមតែចិត្តរបស់ខ្លួនឯងអ្នកដទៃទៀតច្បាស់ជំពេញចិត្តទេដូចជាបើហ៊ុនសែនមិនហ៊ានរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ហ្នឹងគាត់ដឹងចិត្តប្រជាពលរដ្ឋតាបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌គាត់ធ្លាក់គាត់មិនអាចទៅជាប់ឆ្នោតបានទេនឹងពួកគាត់ធ្វើអ្វីតែអំពើអាក្រក់ហ្នឹងបាទអាយដាមបាទខ្ញុំបាទសូមអរគុណច្រើនអាយដាមអេងឆៃអៀងដែលចូលរួមផ្ដល់បទសម្ភាសន៍នៅពេលនេះហើយតាក់ទងទៅនឹងរឿងថាហេតុអ្វីបានជានៅសុកលោកហ៊ុនសែនប្រកាសថាលោកនឹងវិលមកកាន់តំណែងជានាយករដ្ឋមន្ត្រីវិញបើកូនប្រុសរបស់គាត់ឬមួយក៏ទីយាទរបស់គាត់លោកហ៊ុនម៉ាណែតនឹងមានគ្រោះថ្នាក់ដល់អាយុជីវិតនៅថ្ងៃស្អែកនេះគឺយើងនឹងមានវេទិកាអ្នកស្ដាប់ដែលជជែកអំពីរឿងនេះដែរហើយយើងយកមកពីជ្រុងអ្នកវិភាគវិញថាតើអ្នកវិភាគគេមើលឃើញបែបណាចំពោះរឿងនេះខ្ញុំបាទសូមអរគុណអាយដាមអេងឆៃអៀងហើយជាថ្មីម្ដងទៀតសូមចូលរួមរំលែកទុកអាយដាមផងដែលបាត់បង់សមាជិកគ្រួសារបាទសូមជម្រាបលាបាទអរគុណលោកតារានិងអរគុណបងប្អូនជនរួមជាតិដែលមកស្ដាប់វិទ្យុរបស់គ្នាសូមជម្រាបលាបាទបាទលោកនាងជាទីមេត្រីតាក់ទងទៅនឹងរឿងគណៈបកភ្លើងទៀនដែលកំពុងតែមានបញ្ហាផ្នែកនីតិវិធីរឿងឯកសាររឿងអីនេះវិញគឺថាគណៈបកនេះកំពុងតែព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យខ្លួនមានលទ្ធភាពនៅក្នុងការចូលរួមការបោះឆ្នោតនៅពេលក្រោយទៀតហើយសំណើនោះគឺថាគណៈបកភ្លើងទៀនទទូចជាថ្មីម្ដងទៀតឲ្យទៅក្រសួងមហាផ្ទៃនឹងដើម្បីឲ្យក្រសួងដោះស្រាយរឿងឯកសារបញ្ជាក់ការចុះបញ្ជីផ្លូវការរបស់គណៈបកនេះដើម្បីឲ្យគណៈបកភ្លើងទៀនមានឱកាសចូលរួមប្រកួតប្រជែងការបោះឆ្នោតនៅលើក្រោយទៀតលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មាននេះពឺស្ដាររបស់អ្នកស្រីសុជីវីនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែកបាទសូមជម្រាបសួរបងប៉ូលីសជម្រាបសួរសេចបណ្ឌិតបាទថ្ងៃនេះសុខទុក្ខយ៉ាងម៉េចដែរបាទថ្ងៃហ្នឹងតាមពិតទៅធាតុអាកាសល្អហើយអារម្មណ៍ហ្នឹងក៏សប្បាយតាមធាតុអាកាសហ្នឹងដែរទៅយ៉ាងមិនគួយកើតទុករឿងសម្ដេចគុកអត់បានបញ្ចូលឈ្មោះបងនៅក្នុងបញ្ជីគណៈរដ្ឋមន្ត្រីថ្មីទេទោះបីសម្ដេចគុកជួក៏មិនទៅដែរព្រោះយើងមិនមែនជាមនុស្សពុកអលួយហើយថោកទាបអូចឹងគាត់បានហើយចុះបាទហើយរឿងមួយទៀតសពម្ដងទស្សនិកជនអ្នកទស្សនានាទី podcast អាស៊ីសេរីហ្នឹងតែងតែឃើញបងប៉ូលីសជាមួយនឹងបងជុនច័ន្ទបុតជជែកគ្នាសារសងនេះដូចសង់តង់គ្នាសម្បើមណាស់ហើយពេលនេះបាត់បងជុនច័ន្ទបុតទៅណាហើយមកខ្ញុំឡើងមកជំនួសទៅវិញប៉ុន្តែឥឡូវថ្ងៃនេះយើងអត់មានជុនច័ន្ទបុតទេនៅជាមួយយើងទេក៏ប៉ុន្តែយើងមានភ្ញៀវមួយរូបដែលនឹងចូលមកជជែកគ្នានៅក្នុងនាទី podcast ក្នុងកម្មវិធីមួយដែលយើងឲ្យឈ្មោះថាកម្ពុជាសប្តាហ៍នេះ
បាទលោកនាងជាទីមេត្រីកម្មវិធី podcast នេះគឺយើងនឹងចាក់ផ្សាយនៅព្រឹកថ្ងៃសៅរ៍នៅកម្ពុជាហើយនឹងយើងចាក់ផ្សាយឡើងវិញនៅលើកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់យើងនៅយប់ថ្ងៃច័ន្ទដូច្នេះសូមលោកនាងរងចាំទស្សនាឬមួយក៏ស្ដាប់កម្មវិធី podcast នេះហើយយើងនឹងចង់ដឹងថាតើលោកសេចបណ្ឌិតនិងលោកសំពូលីគាត់ជជែកគ្នាពីរឿងអ្វីខ្លះដូច្នេះសូមលោកនាងរងចាំស្ដាប់អេពីសូតនេះកុំបីខានបាទលោកនាងជាទីមេត្រីនៅចុងក្រោយនៃកម្មវិធីផ្សាយរបស់យើងនេះគឺជាការបកស្រាយរបស់លោកជីវិតាតាក់ទងទៅនឹងការវិវត្តស្ថានភាពចុងក្រោយនៅឯប្រទេសថៃឯណោះខ្ញុំបាទសូមជម្រាបសួរលោកជីវិតាជាថ្មីម្ដងទៀតបាទជម្រាបសួរតារាហើយក៏ខ្ញុំបាទក៏សូមជម្រាបសួរលោកនាងទាំងអស់ជាទីគោរពផងដែរបាទដោយសារយើងមានបញ្ហាបច្ចេកទេសមិនទាន់អាចភ្ជាប់លោកជីវិតាតាមវីដេអូ Skype បានដូច្នេះក៏ភ្ជាប់លោកតាមទូរស័ព្ទវិញទៅហើយនៅរូបភាពរបស់លោកជីវិតានៅលើអេក្រង់នេះក្មេងជាងរូបភាពពិតណាលោកជីវិតាបាទអូខេលោកជីវិតាដូច្នេះហើយយើងពេលវេលាយើងខាច់ណាស់ទៅហើយខ្ញុំបាទចង់ឲ្យលោកជីវិតារៀបរាប់លំអិតបន្តិចមើលអំពីរឿងថាតើហេតុអ្វីបានជាគណៈបកភឿថៃបែរទៅជាឥឡូវនេះក្បត់សម្ព័ន្ធភាពរបស់ខ្លួនគឺគណៈបកកៅខ្លាយទៅវិញបាទលោកជីវិតាសូមអញ្ជើញបាទខ្ញុំនឹងសង្ខេបជូននៅព្រឹត្តិការណ៍នយោបាយដ៏រំជើបរំជួលចំនួន2ដែលកំពុងកើតឡើងនៅក្នុងប្រទេសថៃពេលនេះទី1ដោយតារាបានលើកឡើងហ្នឹងគឺគណៈបកភឿថៃដែលជាគណៈបកសម្ព័ន្ធមិត្តជាមួយគណៈបកឈ្នះឆ្នោតគឺគណៈបកឈ្មោះទៅមុខភាសាថៃហៅថាគណៈបកកៅក្លៃហើយគណៈបកភឿថៃបានឆាត់ចោលដែលចេញមកប្រកាសពីថ្ងៃម្សិលមិញហ្នឹងបាទទី2នឹងជជែកសង្ខេបអំពីការគ្រងវិលត្រឡប់មកវិញពីអតីតនាយករដ្ឋមន្ត្រីថៃគឺលោកថាក់ស៊ីនឈីណាវ៉ាត់នៅថ្ងៃទី10ខាងមុខនេះនៅមួយសប្តាហ៍ទៀតនេះថាតើអាចមានអ្វីនៅពីក្រោយខ្នងបន្ទាប់ពីលោកនិរទេសខ្លួននៅក្រៅប្រទេស17ឆ្នាំដោយសារលោកគិចចេញពីសាលក្រមផ្ដន្ទាទោសដូច្នេះបាទហើយនឹងឯមុនទៅដល់ទី2នេះខ្ញុំសូមឆ្លើយសំណួររបស់តារាតទៅនឹងមូលហេតុអីបានភឿថៃក៏គាត់ផាត់ចោលគណៈបកឈ្មោះទៅមុខមូលហេតុគឺថាភឿថៃគិតថាបើសិនទុកឲ្យគណៈបកឈ្មោះទៅមុខនឹងនៅរួមសម្ព័ន្ធភាពជាមួយដើម្បីបង្កើតគណៈរដ្ឋមន្ត្រីចម្រុះមួយគឺប្រហែលជាមិនអាចទៅរួចទេដោយសារថាគណៈបកដទៃទៀតជាពិសេសគឺគណៈបកអភិរក្សនិយមដែលគ្រប់គ្រងពួកយោធាហើយនឹងគ្រប់គ្រងព្រះមហាក្សត្រថៃហ្នឹងមិនព្រមទេមិនព្រមបើទោះបីជាថាគណៈបកកៅក្លៃមិនចង់កែមាត្រា112ច្បាប់ព្រហ្មទណ្ឌស្ដីពីការប្រមាថព្រះមហាក្សត្រក៏ដោយក៏មិនឲ្យកៅក្លៃគណៈបកឈ្មោះទៅមុខចូលរួមដែរប៉ុន្តែសូមបញ្ជាក់ថាគណៈបកកៅក្លៃមិនបានបោះបង់នៅគោលការណ៍របស់ខ្លួនថានឹងធ្វើទម្រង់កែទម្រង់ច្បាប់នេះហើយនឹងចំណុចដទៃទៀតទេបាទដូច្នេះបើសិនជាទុកកៅក្លៃគឺអាចយកទៅដាក់សុំសេចក្តីសម្លេងសេចក្តីទុកចិត្តពីរដ្ឋសភាអាចមិនបានទេអញ្ចឹងត្រូវដកកៅក្លៃសិនព្រោះបកដទៃអត់ព្រមបាទលោកជីវិតាប៉ុន្តែតើការសម្រេចចិត្តនេះអាចទៅរួចទេបើសិនជាពីព្រោះយើងដឹងថាគណៈបកកៅក្លាយជាគណៈបកឈ្នះសម្លេងបោះឆ្នោតច្រើនជាងគេនៅក្នុងការបោះឆ្នោតនឹងបើគាត់បែកចេញពីសម្ព័ន្ធភាពនឹងគាត់ទៅមានការទទួលបានការគ្រប់គ្រងពីគណៈបកខាងក្រមអភិរក្សនិយមពិតមែនក៏ប៉ុន្តែកាអីសភាដែលគាត់ទទួលបាននឹងអាចគ្រប់គ្រាន់ដែរទេបើសិនជាគណៈបកកៅក្លាយគេមិនចូលរួមវិញដែរនោះបាទអានឹងជាហ្គេមមួយដែលគណៈបកភឿថៃនឹងប្រថុយដែរមិនប្រកាសថាទាត់ចោលកៅក្លៃហើយគណៈបកអភិរក្សនិយមជាពិសេសគណៈបកជាពិសេសតំណាងសមាជិកព្រឹទ្ធសភាដែលតែងតាំងដោយក្រមយោធានោះអាចយល់ព្រមទេនៅពេលដែលភឿថៃផាត់ចោលគណៈបកកៅក្លៃហើយដែលមានសម្លេងច្រើនជាងគេបំផុតដល់151នោះភឿថៃនឹងទៅចាប់គណៈបកផ្សេងតាមព័ត៌មានដែលយើងទទួលបានគឺយ៉ាងហោចណាស់3គណៈបកហើយក្នុង3គណៈបកហ្នឹងសុទ្ធតែជាគណៈបកមានសម្ព័ន្ធភាពជាមួយពួកសមាជិកព្រឹទ្ធសភាអភិរក្សនិយមហើយនឹងដែលជាគណៈបកដែលគ្រប់គ្រងពួកសភាហ្នឹងសំទោសព្រឹទ្ធសភាហ្នឹង
ហើយក៏ជាគណៈបករបស់អតីតនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូឆាហើយនិងលោកប្រវិតអនុនាយករដ្ឋឧបនាយករដ្ឋមន្ត្រីរងនាយករដ្ឋមន្ត្រីថៃហ្នឹងហើយដែលគណៈបក2 3ហ្នឹងដែលគឺថៃបានយល់ព្រមជាមួយប្រជាជនហើយនឹងយល់ព្រមជាមួយគណៈបកកៅក្លៃហ្នឹងថាមិនចងសម្ព័ន្ធជាមួយទេប៉ុន្តែភឿថៃអស់ជំរឿឥឡូវហ្នឹងលេបសម្ដីខ្លួនឯងដោយប្រាប់ប្រជាជនប្រាប់អ្នកកសែតថាគ្មានអ្វីល្អឥតខ្ចោះទេហើយការដែលសម្រេចបែបនេះគឺជាការសម្រេចចិត្តដ៏លំបាកបំផុតដើម្បីដោះស្រាយភាពជាប់គាំងនយោបាយនៅក្នុងស្រុកថៃដើម្បីឲ្យដើរទៅមុខបើមិនចឹងទេនៅគាំងដូច្នេះសុខចិត្តកាត់សាច់ដែលធ្លាប់ជាចងសម្ព័ន្ធមិត្តជាមួយខ្លួនបាទលោកជីវិតាតើទង្វើក្បត់ខាងនយោបាយដែលគណៈបកភឿថៃធ្វើចំពោះគណៈបកកៅក្លៃដែលបច្ចុប្បន្ននេះមានការគាំទ្រច្រើនពីយុវជនថៃហ្នឹងមានប្រតិកម្មបែបណាដែរពីគណៈបកកៅក្លៃផងហើយនឹងពីមហាជនរបស់ថៃនឹងផងបាទលោកជីវិតាពិតណាស់គណៈបកកៅក្លៃឬក៏គណៈបកឈ្មោះទៅមុខនឹងមិនសប្បាយចិត្តទេតែមិនអាចធ្វើអីបានទេព្រោះថាខ្លួនបានប្រគល់សិទ្ធិជូនទៅគណៈបកឈ្នះឆ្នោតលំដាប់ទី2គឺគណៈបកភឿថៃក្រោយពីសមាជិកបេក្ខភាពនាយករដ្ឋមន្ត្រីគឺលោកភីថាលឹមចន្ទរ៉ាត់នឹងគាត់មិនបានទទួលសម្លេងឆ្នោតគាំទ្រពីសភាទាំងពីរកាលពីថ្ងៃទី19ខែកក្កដាកន្លងទៅនេះសូមជម្រាបជូនដល់សង្ខេបថាកាលពីថ្ងៃ19កក្កដាកន្លងទៅហ្នឹងគឺមានគណៈបកកៅក្លៃនឹងបានដាក់ឈ្មោះលោកភីថាជាលើកទី2ដើម្បីឲ្យសភាទាំងពីរគឺប្រសិទ្ធិនិងរដ្ឋសភាហ្នឹងបោះឆ្នោតឲ្យលោកប៉ុន្តែពេលនោះនៅថ្ងៃនោះនៅពេលដែលមិនទាន់បោះឆ្នោតផងនោះគឺមានព្រឹត្តិការណ៍2កើតឡើងគឺក្នុងពេលនោះគឺព្រឹត្តិការណ៍ទី1គឺក្រមអភិរក្សនិយមពីព្រឹទ្ធសភាបានដាក់ញត្តិមួយប្តឹងសុំមិនឲ្យលោកភីថាឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីទី2ទេដោយផ្អែកទៅលើនីតិវិធីបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាអានេះទី1ទី2គឺបណ្ដឹងរបស់កោជបថៃដែលបានប្តឹងភីថៃថាមានហ៊ុនខុសច្បាប់នៅជាមួយស្ថានីយទូរទស្សន៍ ITV អញ្ចឹងបណ្ដឹងទាំងពីរហ្នឹងបានធ្វើឲ្យការប្រជុំដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីពេលនោះហ្នឹងគឺផ្អាកទៅគឺក្រោយពីពេលផ្អាកហ្នឹងគឺខាងគណៈបកកៅក្លៃហ្នឹងគឺប្តឹងទៅតុលាការធម្មនុញ្ញអំពីបណ្ដឹងទាំងពីរហ្នឹងថាបើផ្អែកតាមរដ្ឋធម្មនុញ្ញគឺធម្មនុញ្ញធំជាងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភារដ្ឋធម្មនុញ្ញគឺមិនបានហាមឃាត់ឲ្យដាក់ឈ្មោះនៅពេលដែលមិនបានសម្លេងគ្រប់គ្រងបេក្ខជននាយករដ្ឋមន្ត្រីទី1អាចដាក់តទៅទៀតមិនបានហាមឃាត់ទេបាទទី2ប្តឹងទៅរឿងកោជបថៃនេះបាទលោកជីវិតាបាទសូមអញ្ជើញបាទលោកជីវិតាបាទហើយអញ្ចឹងថ្ងៃនេះនៅស្រុកថៃគឺថ្ងៃប្រហោះពេលថ្ងៃពេលព្រឹកហ្នឹងសភាបានផ្អាកលើកពេលប្រជុំព្រោះថាថ្ងៃហ្នឹងត្រូវកោះប្រជុំរើសនាយករដ្ឋមន្ត្រីហើយតាមការស្នើសុំរបស់ភឿថៃហ្នឹងភឿថៃគេលើកបេក្ខជននាយករដ្ឋមន្ត្រីរបស់គេគឺលោកសេដ្ឋាទ្វេស៊ីនដើម្បីឡើងទៅឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីដូច្នេះប្រធានរដ្ឋសភាគាត់ផ្អាកអត់ប្រជុំទេដោយសុខចិត្តសូមឲ្យរងចាំនៅសេចក្តីសម្រេចរបស់តុលាការធម្មនុញ្ញ
ដាក់ទៅលើបណ្ដឹងទាំងពីរហ្នឹងព្រោះថាក្រោយពីសភាផ្អាកប្រជុំបោះឆ្នោតថ្ងៃទី19ហ្នឹងគឺបណ្ដឹងពីខៅថាក្រមពីគណៈបកកៅក្លាយហ្នឹងទៅស្ថាប័នគ្រប់គ្រងប្រទេសហ្នឹងប្តឹងទៅតុលាការដូច្នេះថាតើលោកភិថាអាចនឹងដាក់ឈ្មោះគាត់ទី2បានទេឬអត់នោះមិនទាន់ដាច់ស្រេចនៅឡើយទេមិនទាន់ថាទេឬក៏ឬបានទេបាទដូច្នេះមានន័យថាគាត់អាចដាក់បានម្ដងទៀតក៏ប៉ុន្តែដោយសារថាគណៈបកកៅក្លាយនឹងយើងអាចហៅថាគាត់មានសន្តានចិត្តល្អក៏បានដែរទុកចិត្តទៅលើគណៈបកភឿថៃក៏បានបកគលសិទ្ធិថាឥឡូវគាត់ឈប់នាំឈប់ចូលឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីហើយបកគលសិទ្ធិនឹងឲ្យទៅគណៈបកភឿថៃបាទធ្វើម៉េចធ្វើទៅឲ្យរើសនាយករដ្ឋមន្ត្រីខ្លួនឯងទៅហើយដោយសង្ឃឹមថាខ្លួនអាចចូលរួមជាមួយរដ្ឋាភិបាលចម្រុះដែរប៉ុន្តែម្សិលមិញនេះគឺភឿថៃគឺបានខាត់ចោលធ្វើឲ្យគណៈមិនត្រឹមតែគណៈបកកៅក្លាយមិនសប្បាយចិត្តទេគណៈប្រជាជនកំពុងតែចាប់ផ្ដើមរំជើបរំជួលហើយម្សិលមិញមានការប្តឹងមានការតវ៉ាខ្លាំងនៅទីស្នាក់ការគណៈបកភឿថៃមានដុតរូបសំណាកផងមានឲ្យគណៈបកភឿថៃបញ្យល់ថាក្បត់គណៈបកកៅក្លាយហ្នឹងបាទហើយនៅក្នុងការតវ៉ានោះក៏មានអ្នកស្ត្រីម្នាក់ចេញមកតវ៉ាខ្លាំងណាស់គាត់ថាគាត់មិនដែលឈឺចាប់ទេសូម្បីតែប្តីគាត់មានស្រីក៏គាត់មិនឈឺចាប់ដល់ភឿថៃបានក្បត់គ្នាយ៉ាងដែរបាទហើយលោកយាយម្នាក់នោះលោកថាចាំមើលភឿថៃនៅពេលតែរៀបចំគណៈរដ្ឋមន្ត្រីមួយឈុតយកទៅដាក់នៅក្នុងសភាហ្នឹងបើសិនជាអត់បានជាប់ឆ្នោតទេគាត់នឹងសោយឲ្យជុះថ្មីអស់បាទនឹងពីការតបបាទលោកជីវិតាដោយសារពេលវេលាយើងច្រើនណាស់ទៅហើយខ្ញុំចង់មានសំណួរចុងក្រោយមួយទៅកាន់លោកជីវិតាទេតកតងទៅនឹងរឿងដំណើរវិលមកវិញរបស់លោកថាក់ស៊ីនវិញលោកថាក់ស៊ីនស៊ីនវ៉ាត់ដែលបាននិរទេសខ្លួននៅក្រៅប្រទេសនឹងកិច្ចពិសាក្រមរបស់តុលាការនៅប្រទេសថៃនឹងរយៈពេលជាង10ឆ្នាំមកនឹងបានដាក់កាលបរិច្ឆេទដើម្បីវិលចូលមកប្រទេសថៃវិញហើយតើគាត់នឹងវិលមកថ្ងៃណាហើយតើដំណើរវិលមកគាត់មកស្រុកថៃវិញនេះអាចនឹងជោគជ័យដែរទេលោកជីវិតាបាទអានឹងជាហ្គេមមួយដែរកំពុងរងចាំមើលទាំងអស់គ្នាជាដំណឹងរំជើបរំជួលហើយជាការផ្ដោតកសែភ្នែករបស់អ្នកកសែដែរសូមជម្រាបថាលោកថាក់ស៊ីនឈិនវ៉ាត់គឺជាអតីតនាយករដ្ឋមន្ត្រីថៃដែលត្រូវក្រមយោធាធ្វើរដ្ឋប្រហារទម្លាក់លោកនៅឆ្នាំរដ្ឋាភិបាលទី2នោះគឺនៅឆ្នាំ2006ហើយពេលនោះលោកកំពុងនៅក្រៅប្រទេសហើយក៏មិនត្រឡប់មកវិញដោយសារថាតុលាការស្រុកថៃចាប់ផ្ដើមស្រាវជ្រាវនិងចោទប្រកាន់លោកអំពីអំពើពុករលួយហើយលោកមិនត្រឡប់មកវិញក៏រស់នៅក្រៅប្រទេសនិរទេសខ្លួននឹងរយៈពេល17ឆ្នាំបាទហើយមករយៈមកនឹងគឺលោកថាក់ស៊ីនតែងតែសន្យាប្រកាសថាលោកនឹងត្រឡប់មកវិញច្រើនដងបាទស្តៀងលោកសំរងស៊ីដែរពេលខ្លះហ្នឹងបាទប៉ុន្តែដោយលោកមិនត្រឡប់មកគាត់សន្យាតែអត់ត្រឡប់មកតែខុសគ្នាបន្តិចលោកជាមួយលោកសំរងស៊ីប្រធានគណៈបកស្ដីទីគណៈបកសង្គ្រោះជាតិហ្នឹងគឺលោកបដិញ្ញាថាមកឲ្យតែខាងរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យគាត់មកគាត់នឹងមកប្រឈមនៅមុខតុលាការអីអញ្ចឹងតែខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចយើងដឹងទាំងអស់គ្នាហើយរៀបរៀងទាំងអស់ទាំងយន្តហោះទាំងតាមព្រំដែនគូកអីទាំងអស់មិនឲ្យចូលទេងាកមកលោកថាក់ស៊ីនវិញលោកថាក់ស៊ីនបានកូនរបស់គាត់គឺអ្នកស្រីថេថងឋានឬឈ្មោះក្រៅគេហៅអ៊ីងអ៊ីងអ៊ុងគឺគាត់បានប្រកាសថាឪពុករបស់គាត់នឹងមកវិញត្រឡប់មកថៃថ្ងៃទី10ខែហ្នឹង
សីហានៅមួយសប្តាហ៍ទៀតហ្នឹងបាទហើយការត្រឡប់ការប្រកាសហាក់ដូចជាប្រកាសទៅជាណានៅពេលនេះទោះបីក្រោយពីសភាប្រកាសផ្អាកប្រជុំក៏ដោយទុកពេលឲ្យតំណាងទុកពេលឲ្យតុលាការធម្មនុញ្ញសម្រាប់ក្តីរបស់លោកភីថាក៏ដោយហ្នឹងក៏លោកថាក់ស៊ីននៅតែប្រកាសមកដដែលគណៈបកភឿថៃថាគាត់នឹងមកដដែលថ្ងៃទី10ធ្វើឲ្យអ្នកវិភាគមួយចំនួនគេការវិភាគមួយយល់ឃើញថាប្រហែលជាហេតុផលដែលបកភឿថៃសុខចិត្តផាត់ចោលគណៈបកកៅក្លៃដែលជាគណៈបកសម្ព័ន្ធសន្យាជាមួយគ្នានេះបដូរផ្ដាច់ជាមួយគ្នានេះចោលហ្នឹងគឺប្រហែលជាមានកិច្ចdeal មួយកិច្ចសន្យាមួយនៅពីក្រោយឆាកអាចថារហូតដល់អាចស្ដេចថៃអាចសុខចិត្តឲ្យលោកថាក់ស៊ីនអាចត្រឡប់មកវិញប៉ុន្តែភឿថៃត្រូវតែផាត់ចោលគណៈបកកៅក្លៃឬគណៈបកឈ្មោះទៅមុខនឹងពីរដ្ឋាភិបាលចម្រុះនៅខាងមុខនេះបាទហើយសូមតារាខ្ញុំសូមងាកមួយម៉ាត់ទៀតតកតងនឹងដែលតុលាការធម្មនុញ្ញថៃកំពុងតែពិនិត្យមើលនៅបណ្ដឹងទាំងពីរដូចខ្ញុំបានលើកឡើងនេះបណ្ដឹងទី1នឹងតកតងនឹងលោកភឿថៃលោកភីថាគាត់ឈរឈ្មោះម្ដងហើយมันអាចឈរឈ្មោះទី2ដោយក្រមអភិរក្សនិយមថាច្បាប់នៅសភានេះมันអាចឲ្យគាត់ឈរឈ្មោះទី2ទេតាមដែលការជជែកគ្នាច្រើនពីអ្នកវិភាគអីហ្នឹងគឺហើយនឹងអ្នកបញ្ញវន្តជាច្រើនផ្នែកច្បាប់ហ្នឹងគឺថាការដែលក្រមប្រឹក្សាធម្មនុញ្ញតុលាការធម្មនុញ្ញថៃលើករឿងនឹងមកវិភាគនេះមិនមែនគេចង់ជួយលោកភីថាជាបុគ្គលនោះទេគឺគេចង់ថាតើការដែលក្រមសភាបានសម្រេចបែបនោះពួកអភិរក្សនេះមិនឲ្យឈរឈ្មោះទី2ហ្នឹងបេក្ខជននាយករដ្ឋមន្ត្រីហ្នឹងតើវាខុសរដ្ឋធម្មនុញ្ញឬអត់តើអាចឲ្យច្បាស់លាស់ថាថ្ងៃមុខអាចបេក្ខជននាយករដ្ឋមន្ត្រីឈរឈ្មោះឲ្យសភាបោះឆ្នោតទី2បានឬអត់ដូច្នេះគេចង់ធ្វើបកស្រាយច្បាប់ហ្នឹងឲ្យដាច់ស្រឡះកុំឲ្យថ្ងៃមុខហ្នឹងនៅមានបញ្ហាទៀតដូច្នេះមិនមែនគិតថាចង់គ្រប់គ្រងលោកភីថានេះទេមិនប្រកាសអញ្ចឹងទេគឺគិតអំពីភាពយូរអង្វែងភាពគេហៅថាថិតថេរនៃការបកស្រាយច្បាប់បាទมันអាចដូចនៅកម្ពុជាយើងឧទាហរណ៍នៅពេលដែលកោជបផាត់ចោលមិនទទួលស្គាល់គណៈបកភ្លើងទៀនដោយសារតែរឿងកណ្ដាស់ស្នាមកប់ពីសំណៅចាស់សំណៅដើមហ្នឹងរឿងតូចតាចប៉ុណ្ណឹងយកមកផាត់ចោលគណៈបកភ្លើងទៀនដែលមានមនុស្សគ្រប់គ្រងប្រហែលជា2លានអ្នកនេះគេថាវាមិនសមមាត្រនឹងគ្នាទុំហេតុផលនៃការផាត់ចោលផលប្រយោជន៍នៃសាធារណៈហ្នឹងផលប្រយោជន៍របស់មហាជនហ្នឹងវាខុសគ្នាឆ្ងាយពេកនៅពេលដែល NEC ក៏ជឿបហ្នឹងលើករឿងគ្រាន់តែសំណៅដើមបញ្ហាកណ្ដាស់ស្នាមតិចតួចយកមកជាលេសដើម្បីធ្វើផាត់ចោលគេនោះទេហើយរហូតដល់ទៅក្រមប្រឹក្សាធម្មនុញ្ញកម្ពុជាក៏ធ្វើតាមដែលក្រមប្រឹក្សាធម្មនុញ្ញកម្ពុជាដែលជាស្ថាប័នកម្ពុជាដែលមានសារៈសំខាន់ដល់ប្រទេសជាតិក្នុងការសម្ដីចុងក្រោយសម្ដីបិទផ្លូវតវ៉ានេះទៅជាធ្វើតាមគោលយោបល់ទៅវិញដូច្នេះងាកមកថៃវិញគេអត់ចង់ធ្វើរបៀបហ្នឹងទេគេចង់ឲ្យវាដាច់ស្រេចអញ្ចឹងហើយគេតុលាការធម្មនុញ្ញថៃនេះត្រូវចំណាយពេលវេលាទៀតដើម្បីប្រកាសដូច្នេះត្រូវគេផ្អាកការប្រជុំរើសនាយករដ្ឋមន្ត្រីថៃបេក្ខជននាយករដ្ឋមន្ត្រីថៃរបស់បកភឿថៃបាទលោកអរគុណលោកជីវិតាមួយម៉ាត់ខ្លីចុងក្រោយទេបើសិនជានៅទីបំផុតលោកថាក់ស៊ីនគាត់អាចចូលមកស្រុកថៃវិញបានមែនហើយគណៈបកភឿថៃខ្លាយជាគណៈបកដូចថាបង្កើតរដ្ឋាភិបាលបានមានទុនទីជានាយករដ្ឋមន្ត្រីនិងគ្រប់គ្រងទៅលើគណៈរដ្ឋមន្ត្រីទាំងមូលហ្នឹងអញ្ចឹងលោកហ៊ុនសែនមិនផ្អែមមាត់ណាស់ទៅហើយលោកជីវិតាព្រោះលោកថាក់ស៊ីននិងក្រុមអាវក្រហមហ្នឹងជាទូទៅជាសម្ព័ន្ធភាពរបស់លោកហ៊ុនសែនជានិច្ចហ្នឹងលោកជីវិតាបាទ
អានេះជាហ្គេមមួយទៀតហើយអាចឬមិនអាចលទ្ធភាពណាដោយយើងរឿងនៅក្នុងនយោបាយអ្នកនយោបាយតែងតែគិតពីផលប្រយោជន៍ខ្លួនច្រើនជាងហើយផលប្រយោជន៍ខ្លួនផលប្រយោជន៍បកអីហ្នឹងដូចមិនសំបីតែនៅសហរដ្ឋអាមេរិកក៏អញ្ចឹងដែរ Republican និង Democrat នេះយើងឃើញហើយយើងឃើញអ្នកដែលធ្លាប់ថ្កោលទោស Donald Trump ពួក Republican របស់គណៈបកគាត់ហ្នឹងតែធ្លាប់ថ្កោលទោសខ្លាំងណាស់នៅពេល Donald Trump គាត់គ្រប់គ្រងជំរុញឲ្យអ្នកគ្រប់គ្រងគាត់ទៅលុកលុយសម្រុកចូលទៅវាយនៅសេតវិមានសភាកាលពីកន្លងមកនេះហើយប៉ុន្តែអ្នកដែលថ្កោលទោស Donald Trump ទាំងអស់ហ្នឹងគឺភាគច្រើនហ្នឹងគឺមកគ្រប់គ្រងគាត់វិញដដែលបាទដូចមិនទៀងទេមិនប្រកាសថាខាងភឿថៃនឹងគ្រប់គ្រងជួយខាងនាយករដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយចាប់ផ្ដើមធ្វើបាបពួកបពប្រឆាំងកំពុងរត់ជ្រកកោននៅក្នុងប្រទេសថៃទេដោយសារភឿថៃនេះក៏ធ្លាប់រងគ្រោះដោយពួកក្រុមយោធាដែលធ្វើរដ្ឋប្រហារទម្លាក់ដែរហើយបាទលោកជីវតាឡើងមកបដិញ្ញាលោកជីវតាខ្ញុំសូមកាត់លោកបំបត្តិប្រឆាំងជាមួយពួកអ្នកផ្ដាច់ការនោះបាទលោកជីវតាមានប្រសាសន៍ត្រង់ហ្នឹងក៏ខ្ញុំចង់នឹកឃើញដល់ចំណុចមួយដែរនៅពេលដែលអាវក្រហមកាលពីមុននឹងជាសម្ព័ន្ធភាពជិតស្និទ្ធជាមួយលោកហ៊ុនសែនមែនប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះដោយលោកជីវិតាមានប្រសាសន៍អញ្ចឹងថាទីមួយគាត់ក៏រងគ្រោះដែរនៅក្នុងនយោបាយស្រុកថៃហើយប៉ុន្តែសកម្មជនអាវក្រហមគាត់ដែលគ្រប់គ្រងគណៈបកភឿថៃជាសកម្មជនដែលរិះគន់របបយោធារបស់លោកប្រយុទ្ធនឹងមួយរូបដែលបាត់ខ្លួននៅភ្នំពេញនោះលោកជីវិតាប្រហែលជាចាំហើយគឺលោកវ៉ាន់ឆលើមបាទវ៉ាន់ឆលើមស័ក្តិស័ក្តិសិទ្ធិនេះដែលមកទល់ពេលនេះអត់ទាន់ឃើញរកមិនឃើញទេបើទោះបីជាស្លាប់ក៏រកសាកសពមិនឃើញបើទោះបីជានៅរស់ក៏រូបរកាយនឹងមិនទាន់រកឃើញដែរហើយក្រុមគ្រួសាររបស់គាត់នឹងក៏ឈានទៅដាក់ពាក្យបណ្ដឹងនៅតុលាការកម្ពុជាទៀតប៉ុន្តែមិនទាន់មានឃើញការវិវត្តអីទេដូច្នេះអាវក្រហមខ្លួនឯងនឹងក៏ជាជនរងគ្រោះដែរតាមរយៈកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃចុងក្រោយនេះដូច្នេះយើងមិនដឹងថាបើត្រូវណាស់ជាឧទាហរណ៍មួយជាក់ស្ដែងល្អណាស់អំពីរឿងនយោបាយពួកអ្នកនយោបាយនឹងច្រើនតែក្បត់សម្ដីខ្លួនឯងច្រើនតែមិនធ្វើមិនទៀងទាត់ដើម្បីប្រយោជន៍ខ្លួនឧទាហរណ៍ស្រាប់ជាក់ស្ដែងហ្នឹងគណៈបកភឿថៃហ្នឹងបានក្បត់នៅ MOU គឺអនុសារណៈកិច្ចព្រមព្រៀងជាមួយបកភឿថៃនិងគណៈបកសំទោសនឹងគណៈបកก้าวไกลហើយនិងគណៈបកចំនួន6ផ្សេងទៀតនៅក្រោយពេលបោះឆ្នោតនឹងគណៈបកก้าวไกลនឹងគាត់ឈ្នះឆ្នោតលើសគេលើសលុបក៏ប៉ុន្តែដោយសារมันអាចឈរឈ្មោះធ្វើជាដឹកនាំគណៈរដ្ឋមន្ត្រីខ្លួនឯងព្រោះដោយសារច្បាប់ថៃកាលពីប្រយុទ្ធច័ន្ទអូចាឡើងមកតាមរដ្ឋប្រហារហ្នឹងធ្វើកែរដ្ឋធម្មនុញ្ញដាក់ឲ្យមានសមាជិកប្រសិទ្ធភាពទាំងអស់មិនបាច់បោះឆ្នោតជ្រើសរើសដោយប្រជាជនទេគឺយោធាជាអ្នកតែងតាំង250នាក់ដូច្នេះនៅពេលដែលបោះឆ្នោតផ្ដល់សម្លេងទុកចិត្តរើសគណៈរដ្ឋមន្ត្រីមួយគឺត្រូវការសម្លេងលើសលុបគឺ376សម្លេងក្នុងចំណោមប្រសិទ្ធភាពនិងរដ្ឋសភាចំនួន250នាក់ហ្នឹងដូច្នេះជាងពាក់កណ្ដាលគឺ376សម្លេងប៉ុន្តែភឿថៃហើយនឹងគណៈបកก้าวไกลនិងគណៈបក7ទៀតហ្នឹងអត់ឈ្នះដែរអត់បានអាចសម្លេងគ្រប់គ្រាន់371ដូច្នេះគឺទៅបោះឆ្នោតគឺរំពឹងថាគណៈបកផ្សេងនេះគឺបោះឆ្នោតជួយហើយនឹងប្រសិទ្ធភាពហ្នឹងប៉ុន្តែអត់ណាបោះឲ្យនឹងឯងបាទប៉ុន្តែសង្ខេបមកចុងបញ្ចប់ឥឡូវនេះភឿថៃគឺអត់ទាត់ចោលភឿก้าวไกลហើយចំណុចចុងក្រោយគឺអាចមានភាពរំជើបរំជួលតាក់ទងនឹងការលោកហ៊ុនសែននោះឡើយជុំវិញនឹងការថ្លែងរបស់លោកហ៊ុនសែននៅពេលនេះវិទ្យុអសិរ័យមិនអាចតាក់ទងអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហុងពុធាដើម្បីសំសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី8មិថុនាតាក់ទងនឹងរឿងបោះឆ្នោតនេះដែរគណៈបកភ្លើងទៀនបានលើកឡើងថាតាមគោលការណ៍នៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ការបោះឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋមិនមែនជាកាតព្វកិច្ចនោះទេសេចក្តីថ្លែងការណ៍របស់គណៈបកភ្លើងទៀនកាលពីថ្ងៃទី7មិថុនាលើកឡើងថា
ប្រជាពលរដ្ឋមានសិទ្ធិពេញលេញស្របតាមច្បាប់និងរដ្ឋធម្មនុញ្ញក្នុងការសម្រេចចិត្តតាមឆន្ទៈនិងសតិសម្បជញ្ញៈពិតប្រាកដរបស់ខ្លួនក្នុងការចូលរួមឬមិនចូលរួមបោះឆ្នោតនៅពេលខាងមុខដោយមិនត្រូវបានស្ថិតនៅក្រោមការគៀបសង្កត់ការបង្ខិតបង្ខំការគំរាមកំហែងឬការញុះញង់ពីសំណាក់បុគ្គលឬគណៈបកនយោបាយណាមួយនោះឡើយចំណែកឯប្រជាពលរដ្ឋមួយចំនួនអះអាងថាពួកគេនឹងមិនទៅចូលរួមបោះឆ្នោតនៅខែកក្កដាខាងមុខនេះទេដោយសារតែកោជបបានផាត់ចេញគណៈបកភ្លើងទៀនចេញពីសង្វៀននយោបាយប្រហាក់ប្រហែលនឹងសេចក្តីថ្លែងការណ៍របស់គណៈបកភ្លើងទៀននេះដែរអ្នកសម្របសម្រួលផ្នែកអង្គការរបស់អង្គការឃ្លាំមើលការបោះឆ្នោត Confrel លោកកនសវាងលើកឡើងថាការបោះឆ្នោតឬមិនទៅបោះឆ្នោតគឺជាសិទ្ធិសម្រេចរបស់ប្រជាពលរដ្ឋម្នាក់ៗព្រោះផ្អែកតាមច្បាប់ពលរដ្ឋអាចប្រើប្រាស់សិទ្ធិរបស់ខ្លួនថាទៅបោះឆ្នោតមិនទៅបោះឆ្នោតបានពីព្រោះការបោះឆ្នោតមិនមែនជាកាតព្វកិច្ចដែលពលរដ្ឋត្រូវតែបំពេញខានមិនបាននោះឡើយចំពោះអវត្តមានគណៈបកភ្លើងទៀនវិញគឺលោកកនសវាងសម្ដែងការសោកស្ដាយដែលពលរដ្ឋជិត2លាននាក់បាត់បង់ជំរឿនរបស់ខ្លួនអញ្ចឹងប្រជាពលរដ្ឋអាចប្រើប្រាស់សិទ្ធិខ្លួនឯងចូលរួមក៏បានឬក៏ហ៊ុនសែនក្រុងនឹងក្តោបតំណែងមួយទៀតក្នុងរដ្ឋធម្មនុញ្ញមានស្ថាប័នមួយគេហៅថាឧត្តមក្រុមប្រឹក្សាការពារជាតិឧត្តមក្រុមប្រឹក្សាការពារជាតិនេះណាគឺគ្រប់គ្រងទាំងក្រសួងមហាផ្ទៃកម្លាំងប៉ូលីសគ្រប់គ្រងទាំងក្រសួងការពារជាតិ PM ទីហ៊ានហើយនឹងមានសិទ្ធិបញ្ជានាយករដ្ឋមន្ត្រីផងប៉ុន្តែក្នុងរដ្ឋធម្មនុញ្ញបច្ចុប្បន្នប្រសិនបើលោកហ៊ុនសែនបង្កើតឧត្តមក្រុមប្រឹក្សាការពារជាតិគឺព្រះមហាក្សត្រជាប្រធានហ៊ុនសែនអាចនឹកឃើញថាកែរដ្ឋធម្មនុញ្ញបន្តិចទៅដាក់ថាព្រះមហាក្សត្រប្រធានឬក៏តំណាងព្រះមហាក្សត្រជាប្រធានក៏បានបើហ៊ុនសែនគិតឃើញថាកូនប្រុសរបស់ខ្លួនគ្មានសមត្ថភាពហើយហ៊ុនសែនហក់លោតទៅតោងតំណែងនេះមួយទៀតណាគឺកម្ពុជាស្ថិតនៅក្នុងកណ្ដាប់ដៃហ៊ុនសែនច្បាស់ជាងមុនទៅទៀតពីព្រោះប្រធានឧត្តមក្រុមប្រឹក្សាការពារជាតិបញ្ជាទាំងនាយករដ្ឋមន្ត្រីបញ្ជាទាំងប៉ូលីសបញ្ជាទាំង PM បញ្ជាទាំងទាហានឃើញទេបំណងរបស់ហ៊ុនសែននិងគោលដៅរបស់ហ៊ុនសែនគឺចំណុចហ្នឹងមួយទៀតដែលហ៊ុនសែនកំពុងតែស្ទាបស្ទង់មើលហើយចង់ធ្វើមានន័យដូចខាងដើមដែលខ្ញុំបញ្ជាក់ហើយថាលោកហ៊ុនសែនដឹកនាំប្រទេសតាមបែប state terrorism regime បានន័យថារបបភេរវកម្មរដ្ឋគឺតែក្តោបអំណាចដើម្បីគម្រាមកំហែងផ្ទៃក្នុងជាតិតែម្ដងចំណុចនេះមួយខ្ញុំបញ្ជាក់បន្ថែមទៅលើប្រសាសន៍របស់អាដាមសំរងស៊ីថាហ៊ុនសែនក្បត់ប្រជាពលរដ្ឋខ្មែរក្បត់ផ្ទៃក្នុងខ្លួនឯងក្បត់ព្រះមហាក្សត្រនៅត្រង់ថាខ្លួនជាបេក្ខជននាយករដ្ឋមន្ត្រីសម្រាប់អាណត្តិនេះប៉ុន្តែនៅក្រោយការបោះឆ្នោតคล้ายហ្នឹងក៏លើកឲ្យកូនរបស់ខ្លួនភ្លាមតែចំណុចមួយទៀតដែលហ៊ុនសែនកំពុងតែដើរតួនាទីក្បត់ជាពិសេសក្បត់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជានៅត្រង់ថាគាត់អំពាវនាវឲ្យគ្រប់គ្នាលាលែងទាំងអស់ទាំងលោកហេងសំរិនសខេងទាបាញ់ម៉ែនសំអនសៃឈុំប៉ុន្តែគាត់ក្តោបទាំងអស់គាត់ថាគាត់លាលែងនឹងលះបង់ទៅវិញអានេះគឺជាការបោកប្រាស់និងក្បត់ណាយើងពិចារណាឲ្យច្បាស់សខេងសៃឈុំហេងសំរិនម៉ែនសំអនទាបាញ់អីត្រូវលាលែងទាំងអស់អត់មានតំណែងដែលមានឥទ្ធិពលណាមួយទេឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រគ្រាន់តែជាតំណែងទីងម៉ូឬជាទីប្រឹក្សាចោលទេដូច្នេះហ៊ុនសែនគាត់រុញគេចេញទាំងអស់រួចហើយគាត់ក្តោបទាំងអស់ក្តោបទាំងព្រះមហាក្សត្រក្តោបទាំងអង្គការនីតិបញ្ញត្តិក្តោបទាំងគណៈបកប្រជាជនក្តោបទាំងរដ្ឋាភិបាលគាត់ក្តោបទាំងអស់ហើយគាត់ប្រាប់គេថាគាត់លះបង់គឺជាការបោកប្រាស់មួយធ្ងន់ណាស់សម្រាប់ការវិចផ្លូវលើកតំណែងនាយករដ្ឋមន្ត្រីពីហ៊ុនសែនទៅហ៊ុនម៉ាណែតចំណុចនេះមួយអ្វីដែលយើងគួរពិចារណាថាតើហ៊ុនម៉ាណែតអាចដឹកនាំបានទេទៅមិនរួចទេពីព្រោះការដឹកនាំពីហ៊ុនសែនទៅហ៊ុនម៉ាណែតវាធ្វើឲ្យសហគមន៍អន្តរជាតិឈឺក្បាលណាស់មានន័យថាជាការបង្កើតបញ្ហាឲ្យគេដោះស្រាយគេត្រូវដោះស្រាយរាប់ឆ្នាំមកហើយ
តាំងពីក្រោយការបោះឆ្នោតឆ្នាំ1993មានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយលោកហ៊ុនសែនមិនព្រមអនុវត្តតាមហើយនៅតែបង្កើតបញ្ហាឲ្យគេឈឺក្បាលក្នុងការដោះស្រាយបញ្ហាកម្ពុជាទៀតកន្លែងហ្នឹងណាវាជាដំណាក់កាលចុងក្រោយនៃការផ្សងព្រេងតំណែងឬអំណាចក្រុមគ្រួសារហ៊ុនហើយពីព្រោះសហគមន៍អន្តរជាតិមកដល់ពេលនេះខ្ញុំគិតថាគេត្រូវវះកាត់ហើយគេមិនអាចនៅជឿហ៊ុនសែនហើយទៅជឿហ៊ុនម៉ាណែតកើតទៀតនោះទេចំណុចមួយទៀតយើងគួរតែសិក្សាផងដែរនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីណាគេនិយាយអំពីការស្ដារកម្ពុជាឡើងវិញគេនិយាយអំពីប្រជាពលរដ្ឋជាម្ចាស់ប្រទេសតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិយាយអំពីការគោរពសិទ្ធិមនុស្សនិយាយហាមដាច់ខាតក្នុងការវិលទៅកាន់របបអតីតកាលឥឡូវនេះការផ្ទេរតំណែងនាយករដ្ឋមន្ត្រីពីហ៊ុនសែនទៅហ៊ុនម៉ាណែតនេះគឺវិលទៅកាន់របបអតីតកាលនៅមុនការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយគឺរបបកុម្មុយនីសអាហ្នឹងមួយដែលធំបំផុតមួយទៀតក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមិនមែនត្រឹមតែដោះស្រាយបញ្ហាខ្មែរនឹងខ្មែរទេណានិយាយអត្ថន័យធំមួយទៀតគឺការដោះស្រាយជំនួសរបស់មហាអំណាចទាំងអស់ពាក់ព័ន្ធនឹងកម្ពុជាជំនួសមហាអំណាចទាំងអស់ពាក់ព័ន្ធនឹងប្រទេសកម្ពុជាបានន័យថាដាក់កម្ពុជាឲ្យអព្យាក្រឹតមិនលំអៀងទៅណាទេដើម្បីកុំឲ្យមហាអំណាចនឹងទាញយកមូលដ្ឋានឬភូមិសាស្ត្រកម្ពុជាទៅឆ្លោះគ្នាទៀតប៉ុន្តែឥឡូវនេះអំណាចពីហ៊ុនសែនទៅហ៊ុនម៉ាណែតជ្រុលជ្រេជ្រៅទៅចិនមែនតើហើយដូច្នេះអំណាចដែលហ៊ុនម៉ាណែតទទួលបានគឺអំណាចនៅក្រោមឥទ្ធិពលរបស់ចិន 100% កន្លែងនេះគឺជាការរុញឲ្យមានទំនាស់នៃមហាអំណាចនានានៅលើភូមិសាស្ត្រនៃប្រទេសកម្ពុជាទៀតហើយពីព្រោះវាខុសពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីម្ល៉េះហើយសួរថាអំណាចហ្នឹងអាចនឹងដឹកនាំកម្ពុជាឲ្យរីកចម្រើនបានទេមិនអាចទេគឺជារបបដឹកនាំដែលបង្កើតការភ័យខ្លាចដល់ប្រជាជាតិខ្មែរទាំងមូល